នៅផៃសេអូនជើងបើជំរាបសួរបងប្អូនតោះដល់វគ្គអូហើយដូចនេះកំងលើទៀតអូ my god នេះជនេះកំងបងប្អូនចាំកំងដល់ទៀតចូលចាថ្ងៃនៅសំប៉ាល់6ថ្ងៃទៀតនេះជនេះកំងចូលស្តុកបងប្អូនណាតោះ6ថ្ងៃទៀតនេះជនីកំងចូលស្តុកបងប្អូនចង់កក់នេះជនីកំងកក់ហើយបងប្អូនណាតោះនេះលើងាប់អូមកគុំអាចចូលបានណាអូថ្ងៃនឹងកក់ស្អីណាអ្នកអ្នកមានលើទូរស័ព្ទចឹងជំរាបសួរបងប្អូនមកប៉ាប៉ាអើយឲ្យម៉ាក់ជួយចូលក្នុងបន្ទប់ខ្ញុំនៅលើទូដៃអាថងសមអាថងកញ្ចក់បញ្ចប់មកឲ្យយកខ្ញុំតិចមកនៅលើទូដៃម៉ាក់ទូដៃអាអាថងហ្នឹងឆ្នាំអាថងហ្នឹងគុណម៉ាក់ជំរាបសួរបងប្អូនជំរាបសួរតាចង់កំងម្ដងទៀតនេះជនីកំងជួយបានបងណាដល់នេះជនីកំងហ្នឹងគឺញ៉ាំពេលយប់ពេលយប់ញ៉ាំនេះជនីកំងព្រោះសាំងនេះគ្មានសេវាគ្មានសេវួយអីទេជេរដល់ហើយបាទយោយ៉ាប់យ៉ាប់អ៊ីនធឺណិតកៀងខបបាទវាសួរបងប្អូនតោះចង់កុំម្ដងទៀតចូលបងហើយមិនបងយកពេញទឹកពេញដីណាអាសេវាទូរស័ព្ទក៏មិនកៀងអរគុណចាំថាអារម្មណ៍មិនល្អកុំឲ្យឡាយស្ដីពិសិដ្ឋកម្មជាស្ដីពិសិដ្ឋសុខពីទួតទៅពីទួចលក់អីគេចាស់លក់រិទ្ធជនីកំងបើហឹមបោកទូរស័ព្ទចោលឥឡូវអារម្មណ៍ល្អនឹងទេទៅពីណាកំលឹកទូរស័ព្ទហើយទូរស័ព្ទគាំងវិញនឹងនេះម៉ែនេះអត់មានតារិទ្ធជនីកំងបងប្អូន7ថ្ងៃ6ថ្ងៃទៀតចូលស្តុកបងប្អូនហើយសារ៉ាសមកុសស៊ីស្អីចូលស្តុកបងសម្រាប់បងប្អូនឬដងបាក់ដោះសាច់ចមោះដុំគីឈឺក្បាលហត់ហើយអស់កម្លាំងសារកុកចោលរែដៅចុកពោះពេលមកដើមបងប្អូនណាជឿជាអាចទីសារ៉ាសមកុសស៊ីហូបបានបងមានប្រម៉ូសិនចូលតម្លៃថែមច្រើនហើយប្រម៉ូសិនឈុត125នៅសល់5 10ថ្ងៃទៀតចប់ហើយប្រម៉ូសិនឈុត65នៅសល់មួយអាទិត្យទៀតចប់ប្រម៉ូសិនបងប្អូនតោះស្ទេមួយលោករាជនីកំងបើរាជនីកំងជួយកំងម្ដងទៀតស្នប់ចិត្តពងវល់វល់ទីណេតកៀងទូសັບកៀងអូយធុញគ្រប់គ្រួយណាមូគ្រប់ចេញអស់ឥឡូវធុញនោះធុញចូលទៅក្នុងគ្រប់រហូតធុញអារម្មណ៍នេះបងប្អូនណាពេលប្តីលិចិត្តគឺវាយហ្មងអត់ទុកឯងអ
ារម្មណ៍នេះប្តីនៃចិត្តបងវាយប្តីភ្នាល់ធុញមែនតាចង់វាយប្តីទៀះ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 តោះបងរាជនីកមុំមកណានេះពណ៌ស្វាយមានពីរពណ៌មានពណ៌បៃតងមានពណ៌ស្វាយបងមើលមុខញោមបងអើយពិសិដ្ឋយើងពិសិដ្ឋកម្មជីចុះអនឡាញសួរចាសុកអត់ចាសុកសុកផងអរអស់ស្វាយអូនធុញមុំអូនចាស់លោករាជនីកមុំបងចង់កមុំបន្តទៀតចង់សម្រាប់អ្នកបំបើដោះកូនសម្រាប់អ្នកដែលបំបើដោះកូនដើមត្រឹមគាត់ជាធ្លាក់ហើយសម្រាប់ទាំងអ្នកនៅកមុំទាំងអ្នកមានប្តីហើយមកអ៊ំចាស់ចាស់ដល់អស់រដូវហើយស្ពតឆ្អឹងក៏ហូបរាជនីកមុំល្អដែររាជនីកមុំញ៉ាំជាប្រចាំថ្ងៃការពារកុំឲ្យស្ពតឆ្អឹងហើយសម្រាប់មកអ៊ំចាស់ចាស់ដល់អស់រដូវហើយហ្នឹងគឺបំបាត់បញ្ហាឈឺសន្លាក់ស្ពតឆ្អឹងហើយសម្រាប់អ្នកដែលកំពុងតែមានស្វាមីហ្នឹងជួយឲ្យវិលទៅរកភាពកមុំម្ដងទៀតហើយសម្រាប់អីទៀតទៅអូវាបំបត្តិបញ្ហាធ្លាក់សងបងប្អូនណាតោះកករាជនីកំមុំមកសំឡាញ់កករាជនីកំមុំបងប្អូនណាគ្រាន់តែបងប្អូនចូលក្នុងប្រអប់សារតំណាក់លេខ2ខ្សែទីតាំងគឺកករាជនីកំមុំបានពេលដែលចូលស្តុកពេលណានឹងតេតតូនទៅបងប្អូនភ្លាមណាបងណាចារាជនីកំមុំយូរម្ល៉េះអូយបងនារីជំរាបសួរបងសំឡាញ់6-7ថ្ងៃថ្ងៃ10ចូលស្តុកបងថ្ងៃ10រាជនីកំមុំចូលស្តុកបងណាថ្ងៃ10រាជនីកមុំចូលស្តុកបងអញ្ចឹងនៅសល់តែប្រហែលថ្ងៃទៀតមកឲ្យបងសម្ដែងណាអភ័យទោសបងអភ័យទោសអានេះខ្ញុំដាក់រាជនីកមុំសិនអឺជប់ខ្ញុំដាក់រាជនីកមុំសិនបងសម្ដែងតោះដាក់រាជនីកមុំសិនរាជនីកមុំចង់ឲ្យវិលទៅរកភាពកមុំម្ដងទៀតបងណាតោះដាក់ទឹកក្តៅអូនអូនបងរាជនីកមុំឆុងជាមួយទឹកក្តៅអូនអូនអ៊ីនធឺណិតអីដឹងទូរស័ព្ទអស់លុយអីលើទឹកចូលកៅសិននេះក្តៅជ្រុលនេះក្តៅជ្រុលចាំតិចអាជ្រុលរាជនីកមុំបងប្អូនណាបច្ចាក់ជូនឥឡូវនេះគឺមានការបញ្ចុះតម្លៃទាំងឈុតតូចទាំងឈុតធំបងប្អូនណាឈុតតូច35ដុល្លារបាន2មុខឈុតធំ65ដុល្លារបាន4មុខបងប្អូនណាអញ្ចឹងសម្រាប់បងប្អូនចង់កក់រាជនីកមុំបងប្អូនកក់ហើយបងប្អូនគេអង្គខមមិនខ្ញុំអរគុណបងស្រីដែលផលិតផលសារ៉ាសមុទ្រគូស៊ីពេលនេះយាយខ្ញុំបានជាសះស្បើយហើយតាយ៉ាប៊ីអរគុណអូសំឡាញ់លោកយាយបានជាបញ្ហាអីបើក៏ថាលោកយាយគាត់បានជាសះស្បើយហើយជាពីបញ្ហាអីគេអូនលោកយាយបានជាពីបញ្ហាអីជួយបញ្ជាក់ផងណាគូស៊ីមានប្រម៉ូសិនតាបងកូតឡាក់បងសំឡាញ់កូតឡាក់សៀងហៃបងសំឡាញ់ប្រម៉ូសិនគូស៊ីនៅតែបន្តបញ្ចុះតម្លៃណាអឺអូខេអូនណូបែកស្ដីបើអឺសារ៉ាសមុទ្រគូស៊ីនៅតែបន្តប្រម៉ូសិនបញ្ចុះតម្លៃនឹងតាមចានជួយបងប្អូនដដែលបងប្អូនណាចាហើយអឺប្រម៉ូសិនហ្នឹងគឺនៅរៀងយូរបញ្ចុះតម្លៃនៅរៀងយូរហើយប្រម៉ូសិនឈុត125នៅសល់កន្លះខែទៀតហើយប្រម៉ូសិនឈុត65ដុល្លារនៅសល់មួយអាទិត្យទៀតបងសំឡាញ់ណានិយាយញាប់ម្លេះនិយាយឡើងស្ួមបងនិយាយឡើងញាប់ហើយអឺបងប្អូនពុកម៉ែដែលមានបញ្ហាជំងឺឬដងបាតដុសសាច់ច្រមុះដុំគី
ឈឺក្បាលលះលាយអស់កម្លាំងឧស្សាហ៍កុកខ្ចោលរាំងរដូវចុកពោះពេលមករដូវសារាយសម្រាប់គូស៊ីជួយបានបងប្អូនណាហែស្គាល់មុខយើងទេហែអត់ចេញមុខចេញអីត្រូវលើដាក់ចេញមុខអត់ស្គាល់មុខស្រួលអីណាទូសាប់នេះយូរអែរើវាតោះគេប្រមាណ10អលីអូអត់ទៀងទេមីនីនេះជួនកា3 10អលី3កំប៉ុងអលីជួនកា6កំប៉ុងអលីជួនកា2 10កំប៉ុងអលីអត់ទៀងទេសម្រាប់ដុំគីចាអត់ទៀងទេអញ្ចឹងអត់ហ៊ាននិយាយជូនបងប្អូនណាដោយរាជនីកមុំសម្រាប់ញ៉ាំឲ្យកមុំញ៉ាំឲ្យបន្តឹងធៀមមាសជំនួយស្បូននេះហ្នឹងបំបត្តិផ្នែកសឲ្យដើមទ្រុងតឹងណែនប្រមាណកប៉ុកប្រមាណប្រអប់ខ្លួនតផលជួនកា3ប្រអប់ខ្លួនតផលជួនកា4ប្រអប់ខ្លួនតផលជាធម្មតាគឺ2ទៅ3ខែខ្លួនតផលមួយខែ2ខែទៅ3ខែម្ឡងហ្នឹងគឺខ្លួនតផលហើយតែអ្នកខ្លះតែកន្លះខែឃើញផលហើយខ្ញុំគ្រាន់និយាយយូរយូរយូរទៅតាមពិតអ្នកខ្លះលឿនទេរាជនីក្មុំអញ្ចឹងណាចាតោះអញ្ចឹងបងប្អូនពុកម៉ែដែលមានបញ្ហាដើមទ្រុងយាធ្លាក់ហើយអត់តឹងណែនរាជនីកំងក៏ជួយបានហើយសម្រាប់បងប្អូនពុកម៉ែដែលមានជំងឺឬដងបាដល់សាច់ចមុតដុំគីឈឺក្បាលឡើងអកម្លាសាកុកចោលរះដៅចំពោះម៉ាក់ពេលមកដៅហ្នឹងក៏សារាយសមុទ្រក៏មានសារាយសមុទ្រគូស៊ីជួយបងប្អូនបានដូចគ្នាចាអញ្ចឹងអេស្ងាត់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 អូគីទឹកដៃស្បូនជួយបានតាសេវិនចាកតុយថ្លែងក៏មានអូនសារាយសមុទ្រគូស៊ីជួយបានកតុយថ្លែងគីទឹកហ្នឹងក៏ជួយបានសារាយសមុទ្រគូស៊ីចង់ឲ្យដើមទ្រូងតឹងណែនជួយឲ្យទ្វាមាសតាំងណៃហ្នឹងក៏រាជនីកំងគូស៊ីនារីជួយបានអានេះគូស៊ីសម្រាប់បំបត្តិបញ្ហាជំងឺក្នុងរាងកាយហើយគូស៊ីនារីហ្នឹងគឺជួយឲ្យកំងសារជាថ្មីចាសិតតែប្រភេទដែលបងប្អូនអាចញ៉ាំបានមួយជីវិតអត់បញ្ហាទេឥឡូវនេះខ្ញុំដាក់ទៅឯត្រជាក់សិន5នាទីទៀតខ្ញុំឆុងរាជនីកំងហូបឲ្យបងប្អូនមើលណាតោះ5នាទីទៀតខ្ញុំឆុងរាជនីកំងឥឡូវខ្ញុំសាយសារាយសមុទ្រគូស៊ីជូនបងប្អូនសិនតោះសម្រាប់ពុកម៉ែដែលមានជំងឺឬដងបាទបងប្អូនណាឬដងបាទអូបងថារ៉ាត់ចូលស្តុកយូរតាបងសារាយគូស៊ីអង្ការចូលស្តុកយូរបងបតាដែរឡាយដោយសារតើអត់មានស្តុកគ្រប់ហ៎អញ្ចឹងអត់សូវឡាយអូហូនេះអូធ្វើមួយសិនលោកយាយបានជានេះអើលោកយាយបានជាបញ្ហាទឹកនោមផ្អែមជំងឺដុសសាច់គីនៅដោះអស់កម្លាំងវង្វេងហាអាសាដួលឥឡូវគាត់បានជាសះស្បើយហើយអរគុណប្រផលសារាយសម្បត្តិគូស៊ីបងៗអូប៉ាកែម្លេះថតមួយសិនថតមួយសិនអាត្រីលើបស្ដីត្រីលើបអូយហ្វីតបេកសាហាវណាបងប្អូនសូមថតហ្វីតបេកមួយសិនសូមថតហ្វីតបេកមួយសិនតាណានេះអាហ្វីតបេកតបដបងអីតបាងដបងគេចាំតិចបងនេះពីដូចដបងគេណានេះលោកយាយខ្ញុំបានជាបញ្ហាជំងឺហើយនេះ1 2 3តាយ៉ាប៊ីគាត់ថាសូមអរគុណបងស្រីដែលផលិតស្រាសម្រាប់គូស៊ីពេលនេះយាយខ្ញុំលេបបានជាសះស្បើយហើយតោះឥឡូវយើងមើលសិនណាថាគាត់ហៅលោកយាយបើគាត់បានជាបញ្ហាជំងឺអីនៅខាងក្រោមនេះខ្ញុំសួរគាត់ថាលោកយាយជាពីជំងឺអីអូខេនៅក្រោមនេះតាយ៉ាប៊ីគាត់ថាជាពីជំងឺទឹកនោមផ្អែមជំងឺដុសសាច់គីសនៅដោះអស់កម្លាំងវង្វេងហើយអាសាដួលឥឡូវគាត់ជាសះស្បើយហើយអរគុណប្រផលសារាយសម្បត្តិគូស៊ីរបស់បងអូយតាយ៉ាប៊ីប៉ាកែមែនតើណោះគូស៊ីគឺអស់ចាមែនតើតែមិនតែប៉ុណ្្នឹងទេណាគឺមានជំងឺជាច្រើនទៀតដែលអាចជួយបាន
តែចាំខ្ញុំថតវីដេអូបន្តបន្តទៀតណាចាអរគុណគូស៊ីអរគុណតាយ៉ាប៊ីទេញបងប្អូនគីសដនរីណាបងទៅថត feedback គីសដនមិញហ្នឹងដែលលោកយាយរបស់តាយ៉ាប៊ីគាត់ចាស់ហើយណាស្មាតោះគាត់អាយុច្រើនតែគាត់ហូបគូស៊ីនៅតែបាត់បញ្ហាគីសដនណាចារាជនីកមុំពណ៌ស្វាយពណ៌បៃតងបៃតងក៏គ្នាមិនបងដូចគ្នាតាអូនលាក់តែគាត់ថាអ្នកញ៉ាំពណ៌បៃតងចាអ្នកញ៉ាំពណ៌បៃតងយូរឃើញលទ្ធផលគាត់អាចដូរមកញ៉ាំពណ៌ស្វាយឃើញលទ្ធផលលឿនឧទាហរណ៍គាត់ហូបពណ៌ស្វាយឃើញលទ្ធផលយឺតគាត់អាចដូរមកហូបពណ៌បៃតងវិញដើម្បីឃើញលទ្ធផលលឿនអញ្ចឹងណាអត់ទៀងទេចាមានប្រម៉ូសិនថែមលេការពីម្ដងថ្ងៃនឹងហ្វូមអត់បងខ្ញុំប្រើតែនឹងអញ្ចឹងចង់ទិញគូស៊ីឈុតថែមអញ្ចឹងបានអត់ថ្នាំបងនឹងស្រួលខ្លួនធ្វើគាត់លាក់សេងហើយសេងហើយឆាតទៅ21សម្រាប់ចិត្តគាត់លាក់សេងហើយឆាតចូល21សម្រាប់ចិត្តឆាតចូល21ទៅសម្រាប់ចិត្តចាតោះចាចំណិតស្ដីចំណិតតើបងប្អូនណាម៉ាក់ខ្ញុំគាត់ជឿតែទៅពេទ្យនៅតែមិនជាសារសម្រាប់គូស៊ីជួយបានអត់អូនចាជួយបានតើបងសំឡាញ់សាកល្បងសិនណាបងមានអ្នកហូបទៅជាច្រើនតើបងចាអឺចុកពោះពេលមកដៅរាំងរដូវឈឺរ៉ាំរៃសារសម្រាប់គូស៊ីបកាតើបងតើខ្ញុំមើល feedback ទៀតមាន feedback អត់អូសេពេជ្រលួចចាប់ហួយនៅការ៉េគាត់ទិញនៅការ៉េតើអូនសៀវមេស្ដីអឺបងប្អូននៅការ៉េទិញអ្នកនៅការ៉េទៅពួកឯងនៅការ៉េមានតំណាងចាយចាយច្រើនតើបងប្អូនមាន4 10នាក់អោះអូយូយូយូអូនប៉ៃប៉ៃម៉ាក់គាត់កាក់ឬដងបាទចង់ប្រាសាល្បងតើអូនមានអ្នកហូបជាច្រើនតើឬដងបាទឬដងបាទឬដងបាទដោះសាច់ចំហដុំគីអឺឈឺក្បាលលះលះហើយអស់កម្លាំងអសាកកចោលរៀងរដូវជុកពោះពេលមករដូវឈឺកាពះវៀនឈឺស្ពឹកដៃស្ពឹកជើងហាមដៃហាមជើងស្រ័យសម្រាប់គូស៊ីបកែនៅតែបន្តការចោលតម្លៃជូនបងប្អូនដដែលណាន ៅតែបន្តការចោះតម្លៃជូនបងប្អូនដែរអានេះកំប៉ុងចាស់នេះបងណាបងប្អូនមើលនេះឃូស៊ីកំប៉ុងចាស់មួយកំប៉ុង120គ្រាប់នេះឃូស៊ីកំប៉ុងចាស់មួយកំប៉ុង120គ្រាប់ឃូស៊ីកំប៉ុងថ្មីមួយកំប៉ុង150គ្រាប់អញ្ចឹងបាននេះថាមួយកំប៉ុងដំឡើងគ្រាប់30គ្រាប់ជូនបងប្អូនហើយម៉ាក់ញុំគាត់ញក់គាត់រញ៉ាំដែរព្រោះគាត់ដុសខ្លាញ់ពួកតាយ៉ាប៊ីហូបបងអូនល្អណាស់តោះរូបីជីវិតមួយចាំតិចស្នប់ចិត្តចាំតិចណាតោះអឺហូបបានតែបងអីទេរាជនីកំងមកឲ្យសារាយសម្បត្តិគូស៊ីបងហូបកម្រៀតគ្នាមួយម៉ោងបានអត់អីទេបងអត់អីទេតោះតោះនេះនេះបងណានេះអញ្ចឹងនេះកំប៉ុងថ្មី150គ្រាប់ឡើង30គ្រាប់ជួយបងប្អូនអញ្ចឹងបងប្អូនទិញ2កំប៉ុងបើបងប្អូនទិញ2កំប៉ុងគឺបងប្អូនឡើងបាន60គ្រាប់ចំណេញបាន60គ្រាប់ណាអរគុណបងសៀវមេងអបងប្អូនទិញ2កំប៉ុងគឺបងប្អូនចំណេញបាន60គ្រាប់ហើយនៅតែលក់តម្លៃចាស់ជូនបងប្អូនដដែលកំប៉ុងចាស់38កំប៉ុងថ្មី43តែចុះតម្លៃនៅសល់38ដដែលអញ្ចឹង2កំប៉ុង86ចុះ10ដុល្លារសល់76តម្លៃដដែលគេអត់2កំប៉ុង76ដុល្លារថែមអូនេះថែមម៉ាសរ៉ាជាបាជ្រួញជូនបងមួយប្រអប់ណាម៉ាសរ៉ាជាបាជ្រួញនេះគឺថែមជូនបងមួយប្រអប់ឥឡូវបងចង់ទិញឈុតធំនេះបងនេះឈុតធំ4កំប៉ុងនេះឈុតធំ4កំប៉ុង4កំប៉ុង152បងណា4កំប៉ុង152ដុល្លារហូបបាន4ខែទៅ8ខែតម្លៃពេញ172ណាតម្លៃពេញ172ដុល្លារបងណាតម្លៃពេញ172ដុល្លារចុះ20ដុល្លារសល់152ហូបបាន4ខែទៅ8ខែថែមនេះ
ថែមរាជនីខាត់ស្បែកឲ្យសសតិចសខ្លាំងជូនបងប្អូនមួយអ្នកខ្លះអ្នកខ្លះខាត់ដំបងឃើញសតិចតិចអ្នកខ្លះខាត់ដំបងឃើញសខ្លាំងណាមកឈុត25ដុល្លារថែមជូនបងប្អូនមួយសាប៊ូអូលីវរីមូវមេអាកញ្ចាត់មុនក្បាលខ្មៅដុសខ្នងម៉ាត់មុនខ្នងគឺថែមជូនបងប្អូន2អូនេះប្រេងប្រឡេរំលាយខ្លាញ់ក្បាលពោះថែមជូនបងមួយដបបងប្អូនណាប្រេងប្រឡេនោះគឺរំលាយខ្លាញ់ក្បាលពោះបូកាយឲ្យបងប្អូនរត់ដល់ជាពិសេសប្រេងប្រឡេសាច់ចាំអប់ស្បែកឲ្យសណាអប់ស្បែកឲ្យភ្លឺរលោងបូកាយមែនតើណាហើយការពៀសង្វាអំបត្តិសង្វាជូនបងប្អូនបានទៀតណាមកដប30ដុល្លារជូនបងប្អូនមួយចាអានឹងឈុតធំ4កំប៉ុង172ចន្លោះ152ហើយថែមច្រើនជូនបងប្អូនណាបានតាយាប៊ីហូបទៅល្អណាអូនហូបទៅល្អណាអូនសំឡាញ់ម្ដាយខ្ញុំគាត់ស្ពោគាត់សឹកឆ្អឹងចង្កងឲ្យលើជីហើយប្រាគូស៊ីអស់7កំប៉ុងអរគុណបងកន្ធាអូបកាយណាថតមួយបងសុំថតមួយនេះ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 អូសុំជួយជួយជួយថតមួយបងថតមួយនេះចាំតិចបងប្អូនថតមួយនេះ1 2 3ចាបងកន្ធាខួយបងប្អូនណាផ្សាយផ្ទាល់តែម្ដងនេះគាត់ថាម្ដាយខ្ញុំគាត់សឹកឆ្អឹងជង្គង់ឥឡូវជាហើយប្រាគូស៊ីអស់7កំប៉ុងអូបកែណាបងប្អូនណាចាម្ដាយខ្ញុំគាត់សឹកឆ្អឹងជង្គង់ឥឡូវជាហើយប្រាគូស៊ីអស់7កំប៉ុងអូបងប្អូនណាចាគូស៊ីបកែណាល្អចំពោះបញ្ហាសុខភាពបងប្អូនណាចាចាំមើលវីដេអូផ្សេងផ្សេងទៀតបងប្អូនណាអ៊ឹមនេះគឺ feedback បងប្អូនណាសត្វ feedback បងប្អូនដែលហូបស្រឡាញ់សមុទ្រគូស៊ីចាខ្ញុំចុកដើមដោះខាងឆ្វេងរាល់ថ្ងៃយប់ឡើងពេលគេងខាងឆ្វេងស្ពឹកខាងឆ្វេងគេងមកខាងស្ដាំស្ពឹកខាងស្ដាំពេលនេះខ្ញុំញ៉ាំគូស៊ីអស់ពីកំប៉ុងបាត់អស់ហើយប៉ុន្តែមិនទាន់ឈប់ញ៉ាំទេអូយអរគុណបងសំឡាញ់អូហូតតទៀតបងប្អូនតោះតទៀតថត feedback មួយសិនជប់ជប់នេះតទៀតបងប្អូនណា feedback តទៀត feedback តទៀតបងសំឡាញ់ស្ពឹកបងស្ពឹកណាបងសំឡាញ់ក៏ស្ពឹកតោះ1 2 3នារីលំបាកកាយបងសំឡាញ់ក៏ឲ្យ feedback ថាខ្ញុំចុកដើមដោះខាងឆ្វេងរាល់ថ្ងៃដាក់ចេះបងប្អូនរៀងមើលឃើញខ្ញុំចុកដើមដោះខាងឆ្វេងរាល់ថ្ងៃយប់ឡើងពេលគេងខាងឆ្វេងស្ពឹកខាងឆ្វេងគេងមកខាងស្ដាំស្ពឹកខាងស្ដាំពេលនេះខ្ញុំញ៉ាំគូស៊ីអស់2កំប៉ុងបាត់អស់ហើយប៉ុន្តែមិនទាន់ឈប់ទេទិញថែម4កំប៉ុងទៀតហើយចាអរគុណបងសំឡាញ់ចាបងប្អូនអាចអាន feedback មើលខ្លួនឯងណាចាមើលទៅសម្រាប់បងប្អូនដែលស្ពឹកចាសម្រាប់បងប្អូនដែលស្ពឹកចុកតាមដងខ្លួនហ្នឹងហូបស្រាយសម្រាប់គូស៊ីក៏បកាយដូចគ្នាបងប្អូនណាអរគុណច្រើនបងសំឡាញ់ចាមើល feedback ទៀតសិនបងប្អូនណាចាតោះអញ្ចឹងបន្តការបញ្ចុះតម្លៃស្រាយសម្រាប់គូស៊ីជូនបងប្អូនដដែលណាជិះកាពះបកាយទៅបងប្អូនញ៉ាំស្រាយគូស៊ីធ្វើទុកប្រហែលថ្ងៃទៅបាក់អត់ទៀងទេសំណប់ចិត្តអត់ទៀងទេអ្នកខ្លះយូរអ្នកខ្លះឆាប់អញ្ចឹងណាបងនុនវ៉ានីគូស៊ីព្យាបាលជំងឺដុំគិសនិងដំបៅពូកែណាខ្ញុំជឿជាក់ 100% អឺបងជឿ 100% ជឿប្រាក់អូនសិនអញ្ចឹងតោះបងនុនវ៉ានីគូស៊ីនេះបងសម្លាញ់ដុំគិសឲ្យដំបៅពូកែណាខ្ញុំពិតជាជឿជាក់ 100% បងជឿចាគាត់ជឿហើយអញ្ចឹងគាត់ជឿជាក់លើសារ៉ៃសមុទ្រគូស៊ីខ្លាំងមែនតើណាអរគុណបងសម្លាញ់អរគុណបងសម្រាប់បងប្អូនដែលមានបញ្ហាដុំគិសចាកុំអស់សង្ឃឹមណាគូស៊ីជួយបានជួយបងប្អូនមើល feedback ទៀតសិនណាបើមាន feedback ចាគូស៊ីល្អមែនខ្ញុំដោះសាច់កំប៉ុងកញ៉ាំអស់ពីកំប៉ុងឥឡូវបានធូរហើយអូហូតទៀតសិន
ថតថតថតស្លឹកសិនបងប្អូនថតស្លឹកសិនតោះតោះទៀតសិនបងប្អូនណាជួយជួយជួយមើលឃើញគេលោមាន feedback ខាងក្រោមទៀតថតឲ្យហើយចាអូជីម៉ានីស្នាប់ចិត្តផ្អាសិនណាបើមាសជីម៉ានីផ្អាសិនណាបើជួយជួយជួយញុំមើលសិនណាជីម៉ានីផ្អាសិនស្នាប់ចិត្តចាបងអើយចង់ញ៉ាំរាជនីក្រមុំតែអំបៅដោះកូនអញ្ចឹងកុំតន់ញ៉ាំស្នប់ចិត្តអាណាចាក់ដល់រុងរឿងស្ដីបើកុំតន់ញ៉ាំណាចាំផ្ដាច់ដោះសិនណាក៏អូនសម្លាញ់ដោះផ្ដាច់ដោះកូនសិនតោះ1 2 3ខ្សែផ្ទាល់បងអូនណាខ្សែផ្ទាល់តទៀតហើយនេះចាន់ណាក៏ថាបងចាន់សួរថាគាត់និយាយថាគូស៊ីល្អមែនខ្ញុំដោះសាច់កំប៉ុងកញ៉ាំអស់ពីកំប៉ុងឲ្យលើធូរបានច្រើនហើយចាអញ្ចឹងសម្រាប់បងប្អូនដែលមានបញ្ហាដោះសាច់កំប៉ុងកចាដោះសាច់ច្មោះដុំគីឬដុំបាក់ស្រ័យសម្បត្តិគូស៊ីពូកែណាបងប្អូនណាពូកែនេះគឺ feedback ពិតពិតបងសំឡាញ់តាអូខេហើយណាខ្ញុំប្រម៉ូសិនជួយបងប្អូនណាបងណាប្រម៉ូសិនបញ្ចុះតម្លៃជូនបងប្អូននិងថែមជូនបងប្អូនដូចខ្ញុំបញ្ជាក់ជូនអញ្ចឹងមិនទុយសុំទោសបងចង់សួរថាគូស៊ីតោមខ្លះតោមតាបើតោមតាមុខជំងឺស្នប់ចិត្តចាមកកំប៉ុងបងអសតថាកៅគឹមហៀបបងសម្លាញ់មកកំប៉ុងចុះតម្លៃតម្លៃពេញ43ចុះ5ដុល្លារនៅសល់38បងសម្លាញ់ប្រេងបល័យជួយសម្រក់ខ្លាំងក្បាលពោះជាពិសេសអប់ស្បែកឲ្យស្អាតបងសម្លាញ់កូនមៀបបងសម្លាញ់តងួន4ខែណាហូបបានបងសម្លាញ់ណាតោះតោះតបងប្អូនចឹងខ្ញុំសូមប្រម៉ូសិនជួយបងប្អូនមួយសិនណាចាកុំឲ្យបងប្អូនចាំយូរថាអីវាបកាច់យកនេះប្រម៉ូសិនគូស៊ីអង្ការមកដល់គាត់ចាំយូរអញ្ចឹងណាចាអូជេអូនទៀតអូនដឹងទេចាតាយកឈុតបួងកំប៉ុងញ៉ាំអស់បួងកំប៉ុងធូរឬដងធូរឬដងបាត់ប្រាក់50%បោះអាយតលាន់សំទុបបើរូប2ជីវិតមួយសំណាប់ចិត្តឆាចុះ20បើថតមួយញ៉ាំនេះយកឈុតបួងកំប៉ុងញ៉ាំយកឈុតបួងកំប៉ុងញ៉ាំបួងកំប៉ុងធូរឬដងបាត់50%ហើយហើយថតថត feedback សិនបងអូនណាថត feedback មួយសិន1 2 3នេះគាត់ថាយកឈុតបួងកំប៉ុងញ៉ាំគូស៊ីណាគាត់ថាញ៉ាំគូស៊ីអស់បួងកំប៉ុងនេះធូរឬដងបាត់50%ហើយបងអូអញ្ចឹងមកនេះឧទាហរណ៍ថា8កំប៉ុងគាត់ឬដងបាត់ឬដងបាត់ជា 100% អញ្ចឹងណាអឺអញ្ចឹងបងប្អូនអាចដកបងប្អូនដែលសួរថាឬដងបាត់ម៉ាកំប៉ុងជីឥឡូវអាចយកប័ណ្ណពិសោធន៍របស់រូបពីជីវិតមួយបានគាត់8កំប៉ុងជី 100% ឥឡូវនេះគាត់ហូបគូស៊ីបួងកំប៉ុងគាត់ធូរឬដងបាត់ 50% ចាអរគុណស្នប់ចិត្តឥឡូវបងប្អូនមកញុំអាន feedback ទៀតបងប្អូនកុំខឹងអូនណាបងប្អូនដែលចង់បានសូមកុំតម្លាក់លេខទូរស័ព្ទអីបងខ្លាចចោលតាក់តងទៅអញ្ចឹងណាឆាតចូលភ័យវិញបងជឿអូនទៅជឿអូនវិញអូនណាជឿអូនវិញណាបងណាបងតម្លាក់ទូរស័ព្ទអើបងតម្លាក់លេខអញ្ចឹងខ្លាចចោលតាក់តងតៃវ៉ាន់មានតំណែងចាយចាយតើសំណប់ចិត្តនៅតៃវ៉ាន់មានតំណែងចាយចាយសំណប់ចិត្តសំណប់ចិត្តឆាតចូលភ័យសំណប់ចិត្តតៃវ៉ាន់មានតំណែងចាយចាយខ្ញុំញ៉ាំអស់ពីកំប៉ុងហាក់អត់តងខេញបាត់ដុំគីទឹកទេចាបងសម្លាញ់ខ្ញុំអត់ដែរប្រាប់បងថាញ៉ាំពីកំប៉ុងបាត់ដុំគីទឹកទេបងណាចាអញ្ចឹងដូចខ្ញុំតែងតែបញ្ជាក់ជូនបងប្អូនឥឡូវគាត់ថាញ៉ាំពីកំប៉ុងគីទឹកគាត់អត់តងខេញបាត់ទេពីកំប៉ុងខ្ញុំអត់ដែរនិយាយប្រាប់បងប្អូនថាញ៉ាំស្រ័យសមគ្រូស៊ីពីកំប៉ុងបាត់គីទឹកទេបងខ្ញុំតែងតែនិយាយប្រាប់ថាអត់ទៀងទេបង
បងញ៉ាំទៅអ្នកខ្លះ4កំប៉ុងលីអ្នកខ្លះ8កំប៉ុងលីអ្នកខ្លះ20កំប៉ុងលីអត់ទៀងបងសំឡាញ់ណាចឹងខ្ញុំបញ្ជាក់ហើយបញ្ជាក់ទៀតស្រ័យសមុទ្រគូស៊ីដោះស្រាយបញ្ហាជាមួយបងប្អូនតាមកោសិកាបើកោសិកាបងខ្សោយខ្លាំងហូបទៅធ្វើទុកខ្លាំងណាស់ហើយយូរឃើញផលបើកោសិកាបងអត់ខ្សោយរឹងមាំញ៉ាំទៅអត់ធ្វើទុកទេហើយឃើញលទ្ធផលលឿនទៀតអញ្ចឹងអាហ្នឹងវាតាមកោសិកាបងប្អូនទេប៉ុន្តែខ្ញុំអត់ដែរកំណត់ជូនបងប្អូនថាញ៉ាំ2កំប៉ុងឲ្យបាក់គីទឹកឯណាណូអត់ទេបងប្អូនណាចាខ្ញុំរលាកច្រមុះញ៉ាំគូស៊ីអត់ពីកំប៉ុងជីហើយចាអរគុណបងសំឡាញ់ថតមួយបងរាងកាយមនុស្សយើងដូចគ្នាបងសំឡាញ់អ្នកខ្លះហូបទៅក៏ឃើញផលលឿនណាស់អ្នកខ្លះហូបទៅយូរឃើញផលអញ្ចឹងតែខ្ញុំបញ្ជាក់ជូនបងណាបងកុំគិតថាអូលើកតែ2កំប៉ុង3កំប៉ុងអង្គុយចាំទៀងមើលតាគីសនឹងវាជីអត់ណូអត់ទេបងអរទេបងខ្ញុំបញ្ជាក់មកណាកោសកម្មនឹងយើងដូចគ្នាបងសំឡាញ់តោះសុំថតហ្វីតប៊ែកមួយបងណានេះខ្ញុំអសារនិយាយរឿងហ្នឹងមកណាបងអាសិរាគាត់ថាខ្ញុំរលាកច្រមុះញ៉ាំគូស៊ីអត់ពីកំប៉ុងជីហើយចាអញ្ចឹងគាត់ហូមនឹងគាត់ឃើញលទ្ធផលលឿនមែនតើបងប្អូនណាលឿនខ្លាំងមែនតើចាលឿនខ្លាំងដូចមុនហ្នឹង feedback គាត់ញ៉ាំ4កំប៉ុងជីឬដងបាត់ 50% ហើយខ្ញុំសូមបញ្ជាក់ជូនបងប្អូនណាជំងឺដែលហូបសារ៉ាសមុទ្រគូស៊ីទៅឃើញផលលឿនឬផលខ្លាំងគឺតាមសុខភាពបងប្អូននេះມັນប្រកាសថាឃើញផលលឿនដូចគាត់ណាអាសិរាគាត់ហូបតែ2កំប៉ុងជាអលិអីអលិច្រមុះអ្នកខ្លះ6កំប៉ុង8កំប៉ុងអត់ទាន់ជាបងប្អូនអត់ទៀងដូចគ្នាបញ្ជាក់ជូនណាចាអរគុណអាសិរាអរគុណមែនតើជាជួងបងប្អូនណាបញ្ជាក់ហើយបញ្ជាក់ទៀតតោះស្អីទិញឲ្យយាយមកអរគុណសំណាប់ចិត្តអរគុណអរគុណញ៉ាំទៅធ្វើទុកបងណាជា 90% ហូបបាន2កំប៉ុងអូខេបងនុនវ៉ានីនេះបងនុនវ៉ានីគាត់មានបញ្ហាគីសហើយដំបៅគាត់ហូបអស់2កំប៉ុងគាត់បានជា 90% ចាលឿនមែនតើណាបងនុនវ៉ានីចេះមិនគាត់និយាយថាគាត់ជឿជាក់ 100% ព្រោះអីគាត់ឃើញផលលឿនបងប្អូនណាគាត់ឃើញផលលឿនមែនតើអរគុណមកសម្លាញ់អរគុណដែលជឿជាក់ស្រ័យសម្បត្តិគូស៊ីបងណាតោះពោះធំលេខ4ខែឡាហូបបានបងសម្លាញ់តោះអញ្ចឹងខ្ញុំបញ្ជាក់ជូនបងប្អូនលទ្ធផលនៃការប្រើស្រ័យសម្បត្តិគូស៊ីឃើញផលលឿនឬក៏ផលយឺតគឺអត់ដូចគ្នាទេអញ្ចឹងសូមបងប្អូនកុំគិតថាអូខ្ញុំញ៉ាំប៉ុណ្នេះខ្ញុំហាត់អីក៏ខ្ញុំមិនជាហើយម្យ៉ាងបងហូបទៅ2កំប៉ុងបងណាឆាតហើយមិនឃើញតបបងមួយគៀបងឆាតច្រឡំភេកទេដឹងបងសំឡាញ់មិនអញ្ចឹងបងខ្ញុំថតហើយខ្ញុំឲ្យបុគ្គលិកឆែកមួយឈ្មោះបងឯងណាជួនកាលបងអាចឆាតច្រឡំភេកបងសំឡាញ់ណាជួនកាលអាចឆាតច្រឡំភេកទេដឹងបងសៀវមេងឃើញតបបងសៀវមេងតោះអញ្ចឹងបញ្ជាក់ជូនបងសំឡាញ់ខ្មែរមួយជីវិតសុស្ដី22ខ្មែរមួយជីវិតឬដងបានញ៉ាំបានបងបកកាយបងសំឡាញ់ណាបងស្រីខ្ញុំឈឺចង្កេះរ៉ាំរ៉ៃឥឡូវញ៉ាំគូស៊ីបានទូហើយណូម៉ារីអរគុណសំណប់ចិត្តឈឺចង្កេះរ៉ាំរ៉ៃអូឈឺចង្កេះរ៉ាំរ៉ៃណាឈឺចង្កេះរ៉ាំរ៉ៃមិនងាយជាញ៉ាំគូស៊ីឥឡូវបានទូហើយចាអញ្ចឹងបងប្អូនមានបញ្ហានេះបងណូម៉ារីក៏ថាបងស្រីខ្ញុំឈឺចង្កេះរ៉ាំរ៉ៃឥឡូវញ៉ាំគូស៊ីបានទូហើយអញ្ចឹងម៉ានីថាគាត់ឈឺច្រើនឆ្នាំយូរឆ្នាំហើយណាដល់ថ្នាក់រ៉ាំរ៉ៃបងប្អូនណាចាក៏ហូបគូស៊ីជួយបានដូចគ្នាណាបងប្អូនណាចាជួយបានចានមុខមែនតើសម្រាប់អស់ស្រ័យសម្បត្តិគូស៊ីតោះខ្ញុំថត feedback ដាក់ជាអាល់ប៊ុមមួយទៅបងប្អូនមើលណាព្រោះបងប្អូនខ្លះក៏អត់ជឿទេបងប្អូនខ្លះក៏ជឿតែខ្ញុំអត់បញ្ជាក់ជូនណាបងណាចាតែខ្ញុំបញ្ជាក់ជូនណាអ្នកខ្លះឃើញផលលឿនអ្នកខ្លះយល់ឃើញផលបងប្អូនណាចាអត់
់ដូចគ្នាទាំងអស់គ្នាទេអទីតាំងក្រុមហ៊ុននៅខាងត្បូងអាច្រឡំនៅផ្លូវ271បងញ៉ាំទៅហេតុអីល្មោះបងដេញជាតិពុលណាតោះខ្ញុំសូមនិយាយបងប្អូនមួយអ្នកញ៉ាំទៅឃើញធ្លាក់សអលើដើមឃើញឡើងស្បៃឡើងខ្មៅញ៉ាំទៅជិះពទាតាញ៉ាំទៅជិះល្មោះញ៉ាំទៅឈឺលើដើមញ៉ាំទៅស្វាងភ្នែកញ៉ាំទៅជិះក្បាលញ៉ាំទៅវល់មុខញ៉ាំទៅរៀកញ៉ាំទៅក្អួតទាំងអស់ហ្នឹងជាអាការៈធ្វើទុករបស់សរាយសមគូស៊ីទាំងអស់និយាយខ្ញុំតែតែនិយាយក្នុងឡាយថាញ៉ាំទៅធ្វើទុកណាបងប្អូនណាធ្វើទុកសុំទ្រាំចាញ៉ាំទៅធ្លាក់សលើដើមជិះល្មោះជិះពទាតាឈឺក្បាលវល់មុខរៀកក្អួតច្រើនមុខណាស់ដែលសរាយសមរគូស៊ីធ្វើទុកអញ្ចឹងសូមបងប្អូនទទួលដឹងថាសរាយសមរគូស៊ីគឺធ្វើទុកអញ្ចឹងអ្នកខ្លះធ្វើទុកអ្នកខ្លះអត់ធ្វើទុកទេបញ្ជាក់ជូនណាមិនប្រកាសថាធ្វើទុកទាំងអស់នេះទេបងសេវិនឆាទៅបងសម្លាញ់ស្អែកបុគ្គលិកតបបងណាដែលស្អាតស្មានហ្នឹងបុគ្គលិកគាត់អាចនឹងសម្លាញ់បងសម្លាញ់ណាតោះការញ៉ាំមានក្រដាស់ណែនាំបងសម្លាញ់ការញ៉ាំមានក្រដាស់ណែនាំជូនបងប្អូនណាតោះតោះតោះឥឡូវនេះសូមបញ្ជាក់ប្រូម៉ូសិនបញ្ចុះតម្លៃសារាយសមគូស៊ីជូនបងប្អូននៅតែបន្តការចុះតម្លៃជូនបងប្អូនដដែលណាចាអញ្ចឹងសម្រាប់បងប្អូនមិនត្រឹមតែបញ្ចុះតម្លៃទេគឺថែមជូនបងប្អូនទៀតណាចាមិនសំណោះធម្មជាតិខ្ញុំឆាតចូលភ័យកំពុងឡាយនឹងបងចាបងមួយគីចញោមឲ្យបុគ្គលិកឆៃមើលបងណាចាកាលគីពូកែបងគីពូកែតែអត់ដឹងថាម៉ាងកំប៉ងបាត់បងណាចាបញ្ជាក់ជូនបងប្អូនហើយគីពូកែតែខ្ញុំអត់ដឹងថាបងញ៉ាំប្រមាណកំប៉ងបាត់គីហ៎អញ្ចឹងខ្ញុំសូមបញ្ជាក់ជូនបងប្អូនមួយណាដូចបងខាងលើនេះគាត់ថាគាត់ញ៉ាំ2កំប៉ងតែតោះឃើញបាត់បងញោមដែរបញ្ជាក់ថាញ៉ាំ2កំប៉ងបាត់គីហ៎អ្នកខ្លះ4កំប៉ងអ្នកខ្លះ8កំប៉ងអ្នកខ្លះ3 10កំប៉ងអ្នកខ្លះ20កំប៉ងបានតែលាយគីអត់ទៀងទេអ្នកខ្លះឃើញផលលឿនអ្នកខ្លះយូរឃើញផលណាតោះតោះតោះបងអញ្ចឹងបន្តការចុះតម្លៃជូនបងប្អូនអូសូមលារីជនីកុំញ៉ាំសិនអលីបាត់អើបញ្ជាក់បាត់ឯដឹងខ្ញុំលារីជនីកុំញ៉ាំបងប្អូនមើលសិនណាទឹកវាតិចចាំតិចបងសំឡាញ់ចាំតិចបងប្អូនណាហើយប្រើទឹកក្តៅទឹកក្តៅអូនអូនរីជនីកុំប្រើទឹកដៅអូនបានឃើញគុណភាពអូនអូនណាបើប្រើទឹកត្រជាក់ក៏អត់ឃើញគុណភាពដែរអានេះយើងដាក់ជ្រុលហើយអូសំខាន់វាស្គាល់ទឹកដៅអូនវាមិនទៀតហ្នឹងណាអូយយ៉ាប់អ่ะអូយឈប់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 ជាក់ជាក់ជាងនឹងតិចខ្ញុំញ៉ាំបានមួយកំប៉ុងបាត់ឈឺស្បូនជើងមុនចាអរគុណបងសំឡាញ់បញ្ហាឈឺស្បូនថតទាំងអស់ថ្ងៃនេះយក feedback ទាំងអស់ហ្មងទៅផ្សាយដាក់ក្រងជាអាល់ប៊ុមមួយបងប្អូនមើលចានេះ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 ខ្ញុំញ៉ាំបានមួយកំប៉ុងបាត់ឈឺស្បូនជើងមុនហើយចាគាត់មានបញ្ហាឈឺស្បូនណាក៏មានបញ្ហាឈឺស្បូនអីយ៉ាអាយ៉ាកូនបងញ៉ាំអស់តែ2កំប៉ុងជាបញ្ហាគីចាបងសំឡាញ់អរគុណបងអ្នកខ្លះឃើញផលលឿនអ្នកខ្លះយូរឃើញផលបងប្អូនណាសម្រាប់បញ្ហាគីហើយឈឺដៃស្បូនចាសរាយសមគូស៊ីជួយបានបងសំឡាញ់ចាបងពលៀងកោសកម្មរបស់យើងខុសគ្នាបងចាឈុនារីត្រូវហើយកោសកម្មរបស់យើងខុសៗគ្នាបងប្អូនណាអញ្ចឹងអ្នកខ្លះឃើញផលលឿនអ្នកខ្លះយូរឃើញផលអ្នកខ្លះញ៉ាំមួយកំប៉ុងបានធូរចាអ្នកខ្លះញ៉ាំ6កំប៉ុងបានធូរអត់ទៀងដូចគ្នាបងប្អូនណាចាឥឡូវនេះខ្ញុំលាយរីជនីកំមុំសិនអូយហេតុអីខ្ញុំអត់ស្គាល់ទឹកដៅអូនអូនវារមិចអត់យល់ហ្មងតោះតោះតោះ
ខ្ញុំបញ្ចុះតម្លៃស្រ័យសមុទ្រគូស៊ីជួយបងប្អូនម្ដងសិនតោះមកខ្ញុំលេរាជនីក្រមុំឲ្យបងប្អូនហូបណាអាច្រឡំខ្ញុំលេរាជនីក្រមុំញ៉ាំបងប្អូនមើលស្រ័យសមុទ្រគូស៊ីដោះស្រាយបានសម្រាប់បងប្អូនដែលពុកម៉ែដែលមានស្ដីដានីលឹកសម្រាប់បងប្អូនចាមានសេរីចាស់ដែរតែយកសេរីចាស់ស្អីបងក្របតិចនឹងបងសំឡាញ់សេរីចាស់ក្របទូក្របតិចឯងបងប្អូនតោះសម្រាប់បងប្អូនដែលមានរឿងដងបាតដោះសាច់ច្រមុះដងគីឈឺក្បាលលហិតលហៃអស់កម្លាំងឧស្សាហ៍កុកខ្យល់រាំងរដូវជក់ពោះពេលមករដូវសវាងព្រែកកន្ទុយខ្លែងភ្នែកឈឺសន្លាក់ស្ពឹកដៃស្ពឹកជើងហើមដៃហើមជើងទាស់រញ៉ៃស្បូនលន់ស្បូនស្រត់ចាហាលីថ្ងៃ10ជើងស្ទុកសំណត់ចិត្តសម្រាប់បងប្អូនដែលសវាងព្រែកកន្ទុយខ្លែងភ្នែកឬក៏ពុលឡានខ្សោយអស់កម្លាំងខ្វះជាតិស្ករខ្វះក្របឈាមក្រហមលើសជាតិស្ករលើសជាតិអាស៊ីតលើសឈាមទឹកនោមផ្អែមទឹកនោមប្រៃស្រ័យសមុទ្រគូស៊ីជួយបានប៉ុន្តែបើសិនជាខ្ញុំរៀបរាប់ជំងឺទៅវាច្រើនមុខពេកបងថាបងប្អូនគិតថាវាមិនដែរវាមិនដែរប៉ាកែប៉ាកែយ៉ាងនេះឆ្នាំហើយមានតែខ្លះនិយាយឆ្នាំហើយឆ្នាំទឹកមែនអឺឆ្នាំហើយឆ្នាំទេវតាមែនមិនថាមែនឆ្នាំទេវតាបងប៉ុន្តែគ្រាន់ថាហាក់ក៏អាហ្នឹងមែនឆ្នាំដែរគ្រាន់តែជាវីតាមីនជំនួយសុខភាពជំនួយកោសិកាឲ្យដោះស្រាយឲ្យជួយជំនួយបំបត្តិបញ្ហាជំងឺក្នុងបងប្អូននេះប៉ុន្តែបងបងមិនជឿបងអាចតាមដានខ្ញុំឡាយឬក៏មើល feedback ថាមានចាថាមានអ្នកជានៅគីធានាបាត់របស់អធនីបើតើអ្នកឯងមើល feedback សិនណាមើល feedback សិនសំណប់ចិត្តមើល feedback អ្នកគីសិនអ្នកឯងតាមដានមួយខែសិនសំណប់ចិត្តណាចាបើឲ្យធានាអធនីទេហេតុអីបើអធនីធានាធ្វើអីធានាទៅញ៉ាំមិនទៀងហើយកោសកម្មនៅយើងដូចគ្នាទេគីអ្នកខ្លះ2កំប៉ុងលីអស់អ្នកខ្លះ8 10កំប៉ុងមកលីអស់អញ្ចឹងធានាបានអធនីទេសំណប់ចិត្តណាព្រោះអានឹងវាដោះស្រាយតាមកោសកម្មកោសកម្មនៅយើងដូចគ្នាទេអញ្ចឹងมันអាចធានាបានសំណប់ចិត្តណាចាតែបើសិនជាមិនបើខ្ញុំនិយាយថាអត់ធានាទេអត់ជឿជាក់អត់អីទេតាមដាន feedback សិនបើតាមដានឲ្យនៅតែមិនជឿមិនទិញទេណាខ្ញុំអត់ដែរចេះបង្ខំបងប្អូនទេសំណប់ចិត្តណាចាតែខ្ញុំចង់បងប្អូនតាមដានខ្លួនឯងឲ្យជឿជាក់សិនខ្ញុំចង់បងប្អូនឲ្យទិញណាសុផានិតសំណប់ចិត្តសុផានិតតាមដានសិនសំណប់ចិត្តណាព្រោះអីខ្ញុំចង់ឲ្យសុផានិតជឿជាក់ខ្ញុំសិនជឿជាក់ 100% ចាំទិញខ្ញុំនិយាយអញ្ចឹងណាអញ្ចឹងបានពេលដែលគេឲ្យ feedback ខ្ញុំតែនិយាយថាមិនបាច់អរគុណខ្ញុំតែខ្ញុំសូមអរគុណវិញព្រោះខ្ញុំអរគុណដែលបងជឿជាក់ខ្ញុំព្រោះអីខ្ញុំអត់ដឹងនិយាយកុហកទេអ្នកគិះខ្ញុំជាប្រហែល10000អ្នកហើយរាប់អត់ទេអ្នកបញ្ហាគិះជាច្រើនណាស់ហើយបងប្អូនខ្លះក៏ថាវាមិនដែរបងបងគិតថាវាមិនដែរបងមើលក្រុមហ៊ុនខ្ញុំសិនក្រុមហ៊ុនសម្បត្តិធម្មជាតិ KLTD ថាក្រុមហ៊ុនខ្ញុំឈរនៅផ្លូវ271ប៉ុណ្ណាបើក្រុមហ៊ុនខ្ញុំលក់ផលិតផលដែលអត់ប៉ាកែបើសារ៉ាសមុទ្រគូស៊ីនៅអត់ប៉ាកែមិនមែនខ្ញុំបើក្រុមហ៊ុនបានធំទេខ្ញុំបတ်ក្រុមហ៊ុនតាំងពីយូរហើយបងគិតតែប៉ុណ្្នឹងក៏បានដែរហើយសម្រាប់បងប្អូនមួយចំនួនដែលនិយាយថាវាមិនដែរឆ្នាំហើយទឹកឯប៉ាកែប៉ាកែយ៉ាងនេះអ្ហាចាបងមិននិយាយភាសានឹងទេបងទៅមើលក្រុមហ៊ុនខ្ញុំសិនណាហើយបងមើលថាផលិតផលខ្ញុំប៉ាកែមិនប៉ាកែបើផលិតផលខ្ញុំមិនប៉ាកែមិនមែនខ្ញុំបើក្រុមហ៊ុនបានប៉ុណ្្នឹងទេខ្ញុំនិយាយជូនបងពីរដងអត់ស្ដាប់បានអត់ណាអានោះសម្រាប់បងប្អូនដែលទឹះមួយចំនួនដែលអត់ដឹងអីលីលើអត់ដឹងអីណាមានណាគាត់តែប៉ុណ្ណឹងបើគេលក់ផលិតផលប៉ាកែមិនគេបើក្រុមហ៊ុនបានប៉ុណ្្នឹងឯងរបល់លើអត់ដឹងអីតោះអញ្ចឹងកង្វល់មួយពាក្យវាបងប្អូនតោះយើងមកប្រមូលសិនវិញណាមកបញ្ចុះតម្លៃជូនបងប្អូនវិញទៅអត់បងប្អូនខ្ញុំប្រាក់អស់5កំប៉ុងហើយចែខ្ញុំបាត់ឈឺច្រមុះហើយបងអូចុះខ្ញុំប្រាក់អស់5កំប៉ុងហើយចែខ្ញុំបាត់ឈឺច្រមុះហើយបងអូនមកនាងអរគុណសម្រាប់ចិត្តឈឺច្រមុះតោះខ្ញុំថតបែកឈឺច្រមុះមួយទៀតឈឺច្រមុះនេះខ្ញុំប្រាក់អស់5កំប៉ុងហើយចែខ្ញុំបាត់ឈឺច្រមុះហើយបង
អូខេអូនមកនាងគាត់ថាគាត់ប្រើសារ៉ាយសម្បត្តិគូស៊ីអស់ប្រាំងកំប៉ុងគាត់បាត់បញ្ហាឈឺច្រមុះប្រហែលជាគាត់អាឡែស៊ីច្រមុះអីចឹងណាសំណប់ចិត្តអរគុណអញ្ចឹងសម្រាប់បងប្អូនអាឡែស៊ីច្រមុះក្រោយមើល feedback នេះបានកូនមិនដាស់ហូបសារ៉ាយសម្បត្តិគូស៊ីល្អនេះមួយណាវិណាល្អមែនតើល្អខ្លាំងតែម្ដងជំនួយទាំងម៉ែទាំងកូនកំភៃថាតើអត់ចេះទាស់ទេតាអូខេខ្ញុំអាន feedback ប៉ុណ្ណឹងហើយចាហើយខ្ញុំនឹង promotion មកជួយតម្លៃជូនបងប្អូនណាចាគ្រូរងនោះមានអ្នកបាត់ច្រើនឯបងអានាខ្ញុំឈឺច្រានមុខណាស់ឥឡូវខ្ញុំញ៉ាំស្រ័យសម្បគូស៊ីអបីកំប៉ុងធូរច្រានបងនៅតែធ្វើទុករាល់ថ្ងៃព្រោះខ្ញុំហូតអត់សូវតមទេអូហូអានាតមទៅសំណប់ចិត្តអញ្ចឹងខ្ញុំនិយាយប្រាប់បងប្អូនចែខ្ញុំសូមមកដំបូងឲ្យតមសិនចាំជីអស់ហើយអូខេមិនតមទេទៅមកស្រឡាញ់បងប្អូនណាមកស្រឡាញ់បានហើយខ្ញុំជឿជាក់ព្រោះផ្ទះខ្ញុំញ៉ាំទាំងអស់គ្នាអរគុណបងកូនឡាអរគុណបងសំឡាញ់ចាអូបងសំឡាញ់បច្ចាក់ជូនមួយបងសម្រាប់ធម្មជាតិអត់រត់តំណាងចែកចាយទេបងអភ័យទោសបងប្អូនណាសម្រាប់ធម្មជាតិអត់រត់តំណាងចែកចាយទេបងសំឡាញ់អភ័យទោសបងសំឡាញ់ណាអភ័យទោសតោះសម្រាប់ពុកម៉ែដែលរៀងរដូវអេពុកស្អីច្រឡំបើយកសម្រាប់បងបងស្ត្រីដែលរៀងរដូវចុកពោះពេលមករដូវណារីសៃនេះខ្ញុំដោះសាច់ចំមកពេលនេះខ្ញុំជីហើយហើយពេលនេះខ្ញុំញ៉ាំមួយគ្រួសារសូម្បីតែកូនខ្ញុំពីរខួបក៏ញ៉ាំដែរអរគុណបងខ្លាំងណាស់អរគុណសៃនេះអរគុណថតពីបែមួយទៀតសំណាប់ចិត្តតោះនេះថតមួយសិនរីសៃនេះក៏ថាខ្ញុំដោះសាច់ចំមកឥឡូវខ្ញុំជីហើយថតពីបែសិនតោះនេះរីសៃនិចខ្ញុំដោះសាច់ច្រមុះពេលនេះខ្ញុំជាហើយហើយពេលនេះខ្ញុំញ៉ាំមួយគ្រួសារសូម្បីតែកូនខ្ញុំពីរខួបជាងក៏ញ៉ាំដែរអរគុណខ្លាំងណាស់បងចាអរគុណសៃនិចចាអរគុណសៃនិចដែលជាជែកលើសារាយសម្បត្តិគូស៊ីគាត់ដោះសាច់ច្រមុះគាត់ជាហើយណាចាហើយគាត់ហូបមួយគ្រួសារកូនគាត់ទូក៏ហូបដែរអរគុណសៃនិចអរគុណខ្លាំងយើងមិនដូចគ្នាខ្ញុំលេបអស់មួយកំប៉ុងហើយខ្ញុំកើតគីនៅដៃពេលខ្ញុំលេបលើដបងចុកណាស់តែពេលលេបអស់មួយកំប៉ុងមានអារម្មណ៍ធូរជាងមុនឆ្ងាយណាស់លែងដេកយំហើយបងអូស្រីមុំល្អស្ដីបងខ្ញុំអត់សូវឡាយនេះគាត់មានបញ្ហាគីឈឺចុកចាប់ដល់ណាក់គេយំសាហាវបងថាសុំថតមួយសិនបងសម្លាញ់ថតមួយសិនបងណានេះសុំថត feedback មួយទៀតបងប្អូនណាបញ្ហាគីនេះខ្ញុំលេបអស់មួយកំប៉ុងហើយព្រោះខ្ញុំមានបញ្ហាគីនៅដៃពេលខ្ញុំលេបដំបងធ្វើទុកចុកចាប់ខ្លាំងណាស់ពេលលេបអស់មួយកំប៉ុងមានអារម្មណ៍ថាធូរច្រើនជាងមុនឆ្ងាយណាស់លែងដេកយំហើយបងអរគុណបងសម្ដែងនៃជឿជាក់សារាយសម្បត្តិគូស៊ីបងណាចាមានបញ្ហាគីអរគុណបងអរគុណខ្លាំងចាបាច់ប្រម៉ូសិនចុះតម្លៃអីទេបងប្អូនជឿខ្ញុំលើហើយជឿខ្ញុំលើហើយល្អប្រើណាស់បងអូនស្រីអរគុណបងសុកបានអរគុណបងសំឡាញ់អ្នកដឹងបានដឹងបងសារាយគូស៊ីល្អខ្លាំងណាស់លីនសុកអានអូយ feedback នេះគួរស្រឡាញ់ណាស់ថតមួយសិននេះលីនសុកអានគាត់ថាអ្នកដឹងបានដឹងបងសារាយសម្បត្តិគូស៊ីល្អខ្លាំងណាស់ជាពិសេសអតីតជនចាស់បងសុកបានគាត់ថាល្អប្រើខ្លាំងណាស់បងអូនស្រីនេះណោះចាគូស៊ីល្អប្រើខ្លាំងណាស់សម្រាប់អតីតជនចាស់ដែលដឹងគឺគាត់សរសើរដាច់ពីមាត់ទេអូខេបងប្អូនតោះ
្រិលណាបងអូយអ៊ីនធឺណិត slow បងប្អូនណាអ៊ីនធឺណិត slow អ៊ីនធឺណិត slow តោះតោះអូខេហើយខ្ញុំឆុងរាជនីកំមុំឲ្យបងប្អូនសិនអឺទុកចោលទុកឡានត្រជាក់វិញដែរប៉ណ្ណឹងអូនអូនជាក់ទីលើហើយតោះខ្ញុំឆុងរាជនីកំមុំដាក់សិនបងប្អូនណារាជនីកំមុំមានពីរប្រភេទបងប្អូនណាមានពណ៌ស្វាយមានពណ៌ស្វាយពណ៌បៃតងបើបងប្អូនហូបពណ៌បៃតងយូរឃើញផលបងប្អូនអាចវិលមកហូបពណ៌ស្វាយឲ្យឃើញផលលឿនអញ្ចឹងណាវាតែប៉ុណ្ណឹងលឿនលឿនឡើងទៅប្រម៉ូសិនអូខេតោះប្រម៉ូសិនបងសំឡាញ់2កំប៉ុង86ចុះ10ដុល្លារសល់76ថែមអឺថែមម៉ាសារ៉ាយជាបាជ្រួញជូនមួយបងប្អូនណានេះនេះបងប្អូននេះនេះនេះឆុងរាជនីកំមុំសិននេះតោះអានេះកំប៉ុងចាស់គ្រាប់120គ្រាប់អានេះកំប៉ុងថ្មីតោះនេះបងគូស៊ីបងណាគូស៊ី2កំប៉ុងនេះគូស៊ី2កំប៉ុង86បងប្អូនណា2កំប៉ុង86ចុះ10ដុល្លារជូននៅសល់76ថែមម៉ាសារ៉ាយជាបាជ្រួញមួយបងប្អូនណានេះគូស៊ី2កំប៉ុង86ចុះ10ដុល្លារសល់76ថែមម៉ាសារ៉ាយជាបាជ្រួញមួយឥឡូវបងយក4កំប៉ុងចាស់នេះ4កំប៉ុង4កំប៉ុងមកណា4កំប៉ុង172បង4កំប៉ុង172ចុះ20ដុល្លារចុះ20ដុល្លារសល់152 152ហូបបាន4ខែទៅ8ខែណាបងណាថែមរាជនីស្បៃសកាត់ស្បៃសជូន1សាប៊ូអូលីវថែមជូន2ដុំប្រេងបល័យអាប់ស្បៃសឲ្យស្អាតជូនបង1ដបណាសម្រាប់ខ្លាញ់ក្បាលពោះជូនបង1ដបចាអញ្ចឹងនេះគឺការថែមឈុត4កំប៉ុងបងសំឡាញ់ណាបងណារឿងដុំគីសមិនវិញបងដុំគីសជួយបាត់តាអូនល្អណាស់បងឥឡូវខ្ញុំអត់រងុយយ៉ាងណាក៏មិនដែរអីដែរអូហូចាននីលើបលីអរគុណសំណប់ចិត្តពីមុនខ្ញុំមករដូវចុកពោះពេលញ៉ាំគូស៊ីបាត់ចុកពោះហើយដល់សាច់ច្មោះខ្ញុំក៏បានធូរដែរអរគុណសុភាពសូនអរគុណសំណប់ចិត្តថតមួយគូស៊ីចូលស្តុកបងខ្ញុំឡាយបងអូនហើយចូលបានតន្តិចទេបងខ្ញុំឡាយគូស៊ីអត់មានស្តុកទេបងអូនតោះថតហ្វីតបេសិនសំណប់ចិត្តនេះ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 ពីមុនខ្ញុំមករដូវចុកពោះពេលញ៉ាំគូស៊ីបាត់ចុកពោះហើយច្រមុះខ្ញុំក៏បានធូរដែរចាបងសុភាពសូនអរគុណបងសំឡាញ់អរគុណបងមាន feedback ទៀតអត់ណតោះនេះនេះនេះចានេះ feedback នេះចាល្អណាស់បងឥឡូវខ្ញុំអត់ល្ងួយយ៉ាងណាក៏មិនដែរអីដែរចាអរគុណចានេះ lovely អញ្ចឹងវាជួយសុខភាពបងប្អូនរឹងមាំហើយណាចាបងប្អូនឲ្យមើល feedback បានបងសំឡាញ់អាចចង់ក្រងអាឡប៊ុំមួយបងប្អូនមើលសម្រាប់បងប្អូនដែលមិនជឿចាក៏អាចមើលបានបងប្អូនណាចាអានិចបកកែណាអានិចបកកែបកកែសំណប់ចិត្តលេមេជីកលេមេជីកប្រម៉ូសិនឈុត65មាន4មុខសំណប់ចិត្តប្រម៉ូសិនហ្នឹងមួយអាទិត្យទៀតចប់ណាសំណាងខ្ញុំញ៉ាំមិនសូវតមទេចូលកំប៉ុងទី2ហើយធូរបានបន្តិចណាលឺជាតិស្ករSorry ដាបងជួយតមទីបងសម្លាញ់បងតមទៅដើម្បីឲ្យបានផលលឿនបងណាចាម៉ាក់មីងធីតាចាត់ញុសួរម៉ាក់មីងថ្ងៃ10ចូលស្តុកម៉ាក់មីងថ្ងៃ10ចូលស្តុកហើយម៉ាក់មីងសំណប់ចិត្តអូក្មួយតោះអូខេបងប្អូនចឹងខ្ញុំសូមញ៉ាំរាជនីកំមុំសិនបងប្អូនណាតោះរាជនីកំមុំថ្ងៃ10ចូលស្តុកសំណប់ចិត្តថ្ងៃ10ចូលស្តុកហើយបងសម្លាញ់ថ្ងៃ10ចូលស្តុកហើយតោះgood luck
ចាំចាំពេលចូលស្តុកគ្រប់ចាំរើសសមាជិកណាហើយចាំចូលណាគាត់លាក់ណាឥឡូវវាមានស្តុកតោះតោះឥឡូវដល់វគ្គកក់រាជនីកម្មងបងប្អូនណាដល់វគ្គកក់រាជនីកម្មងម្ដងសម្រាប់បងប្អូនហើយចង់កម្មងម្ដងទៀតតោះចូលមកបងចង់កម្មងម្ដងទៀតចូលមកបងសំឡាញ់ណាតោះបងប្អូនធ្នាក់សនេះរាជនីកម្មងណាបងបងស្រីស្រីដែលមានបញ្ហាធ្នាក់សធំខ្លាំងល្មមបងប្អូនណាវតៃស្ដេចវតៃហៅម៉ាច់ចាំតិចវតៃណាចាំតិចតោះកៅតអបងកៅតអហូបឲ្យកិនលៀបបងបកកែតាតោះឥឡូវដល់វគ្គកក់រាជនីកម្មងបងប្អូនណាថ្ងៃ10ចូលស្តុកបច្ចាក់ជូនបងប្អូនណាហើយរាជនីកម្មងថ្ងៃ10ចូលស្តុកហើយតែខ្ញុំផ្សាយតែបន្តិចទេព្រោះអីអត់មានច្រើនអញ្ចឹងខ្ញុំផ្សាយរាជនីកម្មងតែម្ដងទេព្រោះអីអត់មានស្តុកច្រើនដូចគ្នាតោះអញ្ចឹងសម្រាប់បងប្អូនស្ត្រីដែលចង់ឲ្យវើទៅរកភេកកម្មងម្ដងទៀតចម្រើនឆាតចុះភេកសុកចំណានសំណាក់ចិត្តឆាតចុះភេកទៅសំណាងចែកចែកនៅថៃណាតោះអញ្ចឹងសម្រាប់បងបងស្ត្រីដែលចង់ឲ្យវើទៅរកភេកក្រមុំម្ដងទៀតណាចង់ទៅវើទៅរកភេកក្រមុំម្ដងទៀតបំបត្តិបញ្ហាធ្លាក់សោធំក្លិនល្មោះធ្លាក់សោធំក្លិនល្មោះណាហើយចង់ឲ្យដើមទ្រុងតឹងណែនមូក្ដោមអត់យាធ្លាក់ហើយសម្រាប់ម៉ាអ៊ំដែលចាស់ចាស់អស់រដូវហើយស្ពុតស្ពុតឆ្អឹងឈឺឆ្អឹងឈឺឆ្អែកនឹងសារារាជនីក្រមុំពូកែណាញ៉ាំទៅជាប្រចាំគឺវាជួយជំនួយសាច់ស្អាតភ្លឺថ្លាជាងមុនកាត់បន្ថយមុនអកមុននឹងជួមឈាមបានទៀតការពារមហារីកមាត់ស្បូនរាជនីកម្មងពូកាលី1មាន2ពណ៌មានបៃតងមានពណ៌ស្វាយសួរថា2000នោះដូចគ្នាមិនខុសគ្នាមិនអត់ខុសគ្នាទេដូចតែគ្នាប៉ុន្តែបើសិនជាបងប្អូនហូបរាជនីកម្មងឧទាហរណ៍ហូបអស់6ប្រអប់ឧទាហរណ៍ហូបអស់6ប្រអប់អត់ទាន់ឃើញផលបងប្អូនត្រូវដូរមកហូបអពណ៌ផ្សេងឧទាហរណ៍បងហូបពណ៌បៃតង6ប្រអប់អត់ទាន់ឃើញផលបងដូរទៅហូបពណ៌ស្វាយវិញឃើញផលលឿនឧទាហរណ៍បងហូបពណ៌ស្វាយ6ប្រអប់អត់ទាន់ឃើញផលជាធម្មតាស្តង់ដាហ្មង6ប្រអប់6ប្រអប់គឺត្រូវតែឃើញផលហើយប៉ុន្តែបើសិនជា6ប្រអប់អត់ទាន់ឃើញផលត្រូវដូរទៅហូបពណ៌ផ្សេងទៀតណាអញ្ចឹងរាជនីកម្មុំគឺខ្ញុំដាក់2ពណ៌ដើម្បីបងប្អូនមានជម្រើសជួយពលឿននឹងការឲ្យឃើញផលលឿនណាអត់អីទេអេឡាអេឡាញ៉ាំស្រ័យសមុទ្រគូស៊ីញ៉ាំឆ្នាំវិជាកណាត់បានមកស្រឡាញ់អេឡាតោះអញ្ចឹងរាជនីកម្មុំបងប្អូនចង់កម្មុំម្ដងទៀតណាចង់បានតម្លៃទូថ្លៃម៉ាក់ស៊ីមីឆាតចូលផ្ទៃសំណាក់ចិត្តសម្រាប់បងប្អូនដែលចង់វើទៅរកភាពកម្មុំម្ដងទៀតសូមបងប្អូនឆាតចូលផ្ទៃដើម្បីកក់មានប្រម៉ូសិនបញ្ចុះតម្លៃរាជនីកម្មុំមកឈុតតូច35ដុល្លារបានពីមុខណាបានរាជនីកម្មុំមកប្រអប់បានប្រេងប្រឡេរំលែកខ្លាញ់ក្បាលពោះអបស្បាយស្អាតជូនបងមកដបណាអញ្ចឹងឈុត35ដុល្លារបាន2មុខឈុត65ដុល្លារបាន4មុខណា65ដុល្លារបាន4មុខអញ្ចឹងប្រម៉ូសិននេះបងប្អូនកក់ឲ្យហើយណាបងប្អូនកក់យករាជនីកម្មុំមកហើយណាព្រោះឯពេលដែលមានស្តុកគ្រប់វិញពេលដែលចូលស្តុកគ្រប់គឺអត់មានប្រម៉ូសិននឹងទៀតទេណាអញ្ចឹងបងប្អូនចង់ចំណេញចង់បានការបញ្ចុះតម្លៃចង់បានការថែមរាជនីកម្មុំឈុតតូច35ឈុតធំ65ណាឈុតតូច35ឈុតធំ65សូមបងប្អូនចូលក្នុងប្រអប់សារកក់ចូលក្នុងប្រអប់សារតម្លាក់លេខ2ខ្សែទីតាំងចូលក្នុងប្រអប់សារតម្លាក់លេខ2ខ្សែទីតាំងដើម្បីកក់យករាជនីកម្មុំចង់វើទៅរកភាកម្មុំម្ដងទៀតណាចង់វើទៅរកភាកម្មុំសាយថ្មីចង់កម្មុំម្ដងទៀតចូលបងកក់បងណាចង់កម្មុំម្ដងទៀតកក់បងសម្លាញ់ខ្ញុំញ៉ាំបងប្អូនមើលណាកុំថាអ្នកលក់ញ៉ាំណាគឺអ្នកលក់ញ៉ាំរាល់ថ្ងៃបញ្ជាក់ម្ដងទៀតបងណាកុំថាអ្នកលក់ញ៉ាំរាជនីកម្មុំអ្នកលក់ញ៉ាំរាល់ថ្ងៃណាអញ្ចឹងផលិតផលនេះគឺបងប្អូនអាចញ៉ាំបានមួយជីវិតជាផលិតផលដែលបងប្អូនអាចញ៉ាំបានមួយជីវិតជំនួយសុខភាពបងប្អូនបានល្អបើសិនតែបងប្អូនញ៉ាំរាជនីកម្មុំរាល់ថ្ងៃណាជាប្រចាំខែប្រចាំឆ្នាំគឺបងប្អូនអត់មានបញ្ហាស្ពតឆ្អឹងទេស្រីស្រីណាស្រីស្រីមានបញ្ហាស្ពតឆ្អឹងទេស្រីស្រីដឹងទេពេលអស់រដូវឆ្អឹងបងប្អូនអត់បង្កើតកាស្យូមទេអញ្ចឹងវាធ្វើឆ្អឹងបងប្អូននោះគឺចាប់ដើមស្ពត
ចាពុកចាអញ្ចឹងគេតែងតែមានបញ្ហាឈឺតាមឆ្អឹងហើយបើថាដួលតិចតួចឲ្យបាក់ឆ្អឹងណាអញ្ចឹងសម្រាប់បងប្អូនដែលញ៉ាំរាជនីក្រមុំជាប្រចាំទោះជាបងប្អូនជាពិសេសម៉ាក់អ៊ំម៉ាក់មីងហ៎និយាយនឹងតឡានម្លេះម៉ាក់អ៊ំម៉ាក់មីងដែលអស់រដូវហើយឆ្អឹងម៉ាក់មីងអត់បកកើតកាស្យូមទេធ្វើឲ្យឆ្អឹងម៉ាក់មីងនឹងចាប់ដើមពុកផុយស្ពតម៉ាក់មីងប្រសារាជនីក្រមុំល្អណាស់ម៉ាក់មីងបំបត្តិបញ្ហាឈឺឆ្អឹងស្ពតឆ្អឹងគូពូកែមែនតើចាម៉ាក់មីងប្រសាចាប់ពីកន្លះខែឬក៏មួយខែឡើងទៅឃើញទទួលបានលទ្ធផលជាទីគាប់ចិត្តហើយណាចាហើយសម្រាប់អ្នកដែលកំពុងមានស្វាមីវាជួយឲ្យវិលទៅរកភាពក្រមុំម្ដងទៀតបំបត្តិបញ្ហាធ្លាក់សោធំខ្លាន់ដូចគ្នាអ្នកនៅក្រមុំនៅលីវបំបត្តិបញ្ហាធ្លាក់សោធំខ្លាន់រាំងរដូវប្រកែណាឲ្យរដូវមកទៀងទាត់ចាឲ្យរដូវបងប្អូនមកទៀងទាត់មកអស់អស់អញ្ចឹងណាចាអានេះគឺអត្ថប្រយោជន៍របស់រាជនីក្រមុំអញ្ចឹងបងចង់បានរាជនីក្រមុំប្រម៉ូសិនជាតម្លៃណាសូមបងប្អូនកក់ចូលក្នុងប្រអប់សារតម្លៃលេខ2ខ្សែចូលក្នុងប្រអប់សារតម្លៃលេខ2ខ្សែដើម្បីកក់យករាជនីក្រមុំណាចូលក្នុងប្រអប់សារតម្លៃលេខ2ខ្សែទីតាំងដើម្បីទទួលបានរាជនីក្រមុំប្រម៉ូសិនមកចុះតម្លៃឈុតតូច35ឈុតធំ65ឈុតតូច35ឈុតធំ65មកសម្លាញ់អូចង់ចូលជាម្ដងចែកចាយសំណត់ចិត្តឬអត់ទទួលទេសំណត់ចិត្តអត់ទទួលទេសំណត់ចិត្តចាយដែលសាក់មានស្តុកទេបើរ៉េណាអូនណៃនៅកូរ៉េបងណៃនៅកូរ៉េណៃឆាតទៅផេកសុំតំណែងចែកចាយនៅកូរ៉េសិនទៅបើរាសាជំនិតសួរបងសំណត់ទៀតស្ដីអូនចាអញ្ចឹងរាជនីក្រមុំបងប្អូនណាហាយអូនស្អីអូនស្ដីបងគឺចំណេញញ៉ាំបានតែអ្នកនៅលាវញ៉ាំបានតែអ្នកមានប្ដីញ៉ាំបានទាំងចាស់ចាស់ដែលអស់រដូវហើយចាស់ចាស់វ័យប៉ុណ្ណាវ័យកណ្ដាលចាស់មកគឺពិសាបានដូចខ្ញុំនិយាយយើងចាស់ចាស់ដែលអស់រដូវហើយវ័យប៉ុណ្ណា40 50 60 70ហូបរាជនីក្រមុំពិសារាជនីក្រមុំល្អណាស់ម៉ាក់អ៊ំម៉ាក់យាយណាម៉ាក់អ៊ំម៉ាក់យាយ80បជន80ក៏ពិសារាជនីក្រមុំល្អដែរគឺជួយបំបត្តិបញ្ហាឈឺឆ្អឹងឈឺឆ្អែងស្ពតឆ្អឹងឈឺសន្លាក់គឺល្អមែនតើអ្នកដែលមានប្តីជួយឲ្យវិលទៅរកភាពក្រមុំម្ដងទៀតក្រមុំសាច់ថ្មីណាអ្នកដែលនៅលីវបំបត្តិបញ្ហាធ្លាក់សោធំផ្លែល្មោះអារដូវមកទៀងទាត់បំបត្តិនិយាយចាំទៅបំបត្តិបញ្ហារាំងរដូវហើយជួយស្បែកស្អាតបំបត្តិបញ្ហាកាត់បន្ថយមុនអកមូនហើយជួមឈាមការពារមហារីកមកស្បូនអានេះជាអ្វីដែលបងប្អូនស្រីស្រីត្រូវការចាអញ្ចឹងចង់បានប្រម៉ូសិនសូមកក់ថ្ងៃ10ចូលស្ទង់បងប្អូនណានៅព្រំចង់បានសំណត់ចិត្តឆាតចូលផេកបងនៅផ្សារព្រំនៅខាងប៉ៃលិនជំរាបសួរបងប្អូននៅខាងប៉ៃលិនចាអញ្ចឹងសូមបងប្អូនឆាតចូលផេកឈុត35ដុល្លារមាន2មុខឈុត35ដុល្លារមាន2មុខឈុត65ដុល្លារមាន4មុខអញ្ចឹងតម្លៃធូរថ្លៃមែនតើខ្ញុំធានាជូនណាតម្លៃនេះគឺធូរថ្លៃខ្លាំងធូរថ្លៃខ្លាំងបងសំឡាញ់កូនឆ្មាថ្ងៃ10ចូលស្តុកបើថ្ងៃ10ចូលស្តុកអញ្ចឹងខ្ញុំបញ្ជាក់ជូនរាជនីក្រមុំរបស់សំឡាញ់ធម្មជាតិណាគឺតម្លៃធូរថ្លៃណាស់អត់ថ្លៃទេបញ្ជាក់ហើយបញ្ជាក់ទេបងណារាជនីក្រមុំរបស់ក្រុមហ៊ុនសំឡាញ់ធម្មជាតិគឺមានតម្លៃធូរថ្លៃណាស់អត់ថ្លៃទេណាអត់ថ្លៃទេ35ដុល្លារបាន2មុខ65ដុល្លារបាន4មុខណាបងណាអត់ថ្លៃទេសំណប់ចិត្តបញ្ជាក់ហើយបញ្ជាក់ទៀតអត់ថ្លៃទេបងសុកបានល្អប្រាណាស់គ្រូសាបងប្រាទាំងអស់គ្នាចាអរគុណបងសម្ដែងបងសុកបានឆុងញ៉ាំសំណប់ចិត្តម្ដាយខ្ញុំញ៉ាំគូស៊ីធ្វើទុកឈឺពេញខ្លួនសំណប់ចិត្តធ្វើទុកបើមីធ្វើទុកឲ្យសំណប់ចិត្តធ្វើទុកហើយអាសវណ្ណីស្អែកបុគ្គលិកតាក់តងទៅណាបងណាស្អែកបុគ្គលិកតាក់តងទៅហើយអរជាភេទឆុងញ៉ាំបងខ្ញុំជឿជាក់គ្រប់ប្រផាសម្បត្តិធម្មជាតិខ្លាំងណាស់ហើយចង់ខ្លាចជាសមាជិកមករយៈពេលទៀតបងសម្លាញ់សំលុយសិនណាបង
ណាបងណាសំមិនសិនបងសំឡាញ់កាក់រួយហើយបងចារាជនីខ្មោតធ្វើទុកឲ្យអូនរាជនីខ្មោតធ្វើទុកទេតោះអញ្ចឹងបច្ចៈម្ដងទៀតបងប្អូនណារាជនីកំមុំរបស់សម្រាប់ធម្មជាតិគឺមានតម្លៃធូរថ្លៃណាស់អត់ថ្លៃទេអត់ថ្លៃបងសម្លាញ់អត់ថ្លៃទេញ៉ាំហើយសบายស្អាតញ៉ាំហើយកាត់បន្ថយជួមឈាមមុនអរម៉ូនញ៉ាំហើយកំមុំម្ដងទៀតញ៉ាំហើយបាត់បញ្ហាឈឺឆ្អឹងស្ពតឆ្អឹងឈឺឆ្អឹងជាចាយជាជង្គង់ជាចង្កេះញ៉ាំហើយរដូវមកទៀងទាត់ណាញ៉ាំហើយការពារមហារីកមកស្បូនញ៉ាំជាប្រចាំថ្ងៃសុខភាពកាន់តែល្អ35ដុល្លារបាន2មុខ65ដុល្លារបាន4មុខបងណា35ដុល្លារបាន2មុខ65ដុល្លារបាន4មុខបងសំឡាញ់បងសំឡាញ់ចិត្តណាអញ្ចឹងបងប្អូនរួនណាចាខ្ញុំឲ្យបងប្អូនកក់ប្រហែលនាទីទៀតព្រោះអត់មានស្តុកច្រើនទេស្តុកអត់មានច្រើនទេអញ្ចឹងខ្ញុំអត់ទូកក់ច្រើនទេម៉ោង 10:20 នាទីខ្ញុំបិទការទទួលកក់រាជនីកំមុំបងប្អូនណាចាអត់មានច្រើនទេបងប្អូនណាអញ្ចឹងអត់ហ៊ានឡាយច្រើនពីរាជនីកំមុំទេអត់ហ៊ាននិយាយច្រើនពីរាជនីកំមុំទេចាំមានស្តុកគ្រប់គ្រាន់ចាំមានស្តុកគ្រប់គ្រាន់អេក៏បេតឡាន់ចាអ្នកពូធំងួយហៅអូយអ្នកពូធំសម្រាប់ទៅកំនៅយូពេកកូនមាសគេងទៅស្ងប់ចិត្តអសម្បត្តិសម្បត្តិសុដីបងខ្ញុំកាពះវិញ្ញាណរាយបកាយតាអូនកាពះវិញ្ញាណរាយបកាយពុំមាសខ្ញុំដោះសាច់អបាទិញបួនកំប៉ុងថាចាំតិចណានិរតចាំតិចណាចាយប្រម៉ូសិនជូនរត់លក់មកចាអូនចាំតិចសំណប់ចាត់អូនកក់ពីឈុតហើយម៉ាក់ចាន់លើបលីម៉ាក់ចាន់នេះលើបលីអរគុណសំណប់ចាត់ចាអរគុណអូនភីមេកអាប់ខ្ញុំប្រើបាន5ថ្ងៃហើយបងបានធូរចានណាហើយលឿនម្លេះបើមាសអូនភីមេកអាប់ប្រាគូស៊ីបាន5ថ្ងៃធូរបញ្ហាយបើបងបើក្បងនៅបទីមានជ័យក៏ប្រាដែរល្អណាស់ទិញឈុតធំហើយអរគុណបងសំណាញ់បងសំណប់ចិត្តអរគុណបងអូនភីមេកអាប់ខ្ញុំប្រាបាន5ថ្ងៃហើយបានធូរចានណាបងអូយលឿនម្លេះបើមាសហើយក៏លឿនម្លេះបើមាសសំណប់ចិត្តលឿនខ្លាំងហ្មងណាចាបងសុកបានបងបើបងនៅបន្ទីមានជ័យក៏ប្រើដែរបងទិញឈុតធំឲ្យប្រើល្អណាអរគុណបងសំឡាញ់ស្រ័យសម្រាប់គូស៊ីបកាយអញ្ចឹងហេះហ្មងគូស៊ីបកាយអញ្ចឹងបងណាតោះញ៉ាំរាជនីកំមុំតទៀតបងណាតោះកក់មួយផ្លែទៀតបងកក់រាជនីកំមុំមួយផ្លែទៀតបានបងព្រោះអត់មានស្តុកច្រើនទេបងបញ្ជាក់ណាបងណាស្តុករាជនីកំមុំមានច្រើនទេបងសំឡាញ់ស្តុករាជនីកំមុំមានច្រើនទេអញ្ចឹងបងចូលក្នុងប្រអប់សារកក់បងណាមកចូលក្នុងប្រអប់សារតំណាក់លេខ2ខ្សែទីតាំងដើម្បីកក់យករាជនីកំមុំចង់ទៅវើរយេចង់វើទៅរកភៀវក្រមុំម្ដងទៀតរាជនីកំមុំជួយបានមកណាចង់វើទៅរកភៀវក្រមុំម្ដងទៀតរាជនីកំមុំជួយបានដាវ៉ាន់ស្នប់ចិត្តចាយឆាតចុះផេសស្នប់ចិត្តណាកំមុំសារជាថ្មីដើមទ្រូងតឹងណាស់អាយាធ្នាក់អ្នកបំបៅដោះកូនហូបរាជនីកំមុំតានីថាល្អណាស់អ្នកបំបៅដោះកូនហូបរាជនីកំមុំល្អណាស់បងឲ្យដើមទ្រូងបងតឹងណែនអត់យាធ្នាក់ទេណាបំបត្តិបញ្ហាធ្លាក់សោធំក្លិនរាំរៃល្មោះអារដូវមកទៀងទាត់ឡើងវិញកុំឲ្យរាំងរដូវឲ្យសាច់ស្អាតក្មេងជាងវ័យណាបងណាសាច់ចាំក្មេងជាងវ័យការពៀមហារិកមកស្បូនជាពិសេសឈឺឆ្អឹងជាឆ្អែស្ពតឆ្អឹងហ្នឹងម៉ាអ៊ំអើយបកកែណាម៉ាអ៊ំម៉ាអ៊ំដែលអស់រដូវហើយហូបរាជនីកំមុំពិសារាជនីកំមុំល្អខ្លាំងចាអរគុណសម្បត្តិឆាទៅបើហូបឲ្យទៀងទាត់ហូបតមទៅបាត់ហើយកាពះអវៀនដាំរៃហ្នឹងហ៎ជំរាបសួរបងសុផាន់ជំរាបសួរបងសុផាន់បុគ្គលអត់តនរើសបើមករយៈមុនរើសឥឡូវពេញអស់ហើយបើ
បេះដូងជាប់នៃកូនល្អប្រាណរបស់អកូនសំណប់ចិត្តអកូនតោះរាជនីកំងវល់ទៅរកភីកំងម្ដងទៀតបងចង់កំងចូលបងចង់កំងចូលឆាតចង់កំងចូលឆាតចង់កំងចូលឆាតបងអើយហូចជាតិវិជូអែមជូអែមជូអែមហូចជាតិវិជូអែមជូអែមបងប្អូនណានេះជានីកំងជីណាអូដាក់ដាក់ SK សំណប់ចិត្តស្អែកបងគេតបទៅណាអភ័យទោសបងប្រាប់បានពីកំប៉ុងឬដងបាទបងធូបានចានណាអូបងសុបានធូឬដងបាទដោយសារស្រាយសមគូស៊ីតោះថតមួយបងសំឡាញ់គាត់ធូឬដងបាទហូបស្រាយសមគូស៊ីនេះបងសុបានគាត់ថាបងប្រាប់បានពីកំប៉ុងឬដងបាទបងធូច្រើនណាស់ចាអញ្ចឹងបងប្អូនឬដងបាទជឿជាក់នេះអេច្រឡំខស្រាយសមគូស៊ីគូស៊ីជួយបានណាសម្រាប់បងប្អូនឬដងបាទចាច្រឡំទៅរាជនីកំមតឡានតរាជនីកំមអស់ហើយហ្នឹងច្រឡំចាតោះអញ្ចឹងសូមកករាជនីកំមបងប្អូនណាចង់ក្រមុំម្ដងទៀតចង់វល់ទៅរកភិកកំមម្ដងទៀតចង់វល់ទៅរកភិកកំមសាយថ្មីអ្នកដែលមានប្តីមានស្វាមីមានកូនហើយកូនមួយកូនពីរកូន3ណាអត់តឹងអត់ណែនអត់កំមអត់ដូចកំមដើមទ្រូងយាធ្លាក់អាសាអំបៅដល់កូនរាជនីកំមក្រាន់តែញ៉ាំបងប្អូនណាក្រាន់តែញ៉ាំចូលណាធ្វើបងវល់ទៅរកភិកកំមម្ដងទៀតដើមទ្រូងតឹងណានជាពិសេសបំបត្តិបញ្ហាធ្លាក់សោធំក្លិនរមាស់រ៉ាំរៃពូកែណាមួយទៀតគឺជួយសាច់ស្អាតទៀតជួយបងប្អូនសាច់ភ្លឺរលោងស្អាតពីខាងក្នុងកាត់បន្ថយជួមឈាមមុនអកមូនណាបំបត្តិបញ្ហាស្ពតឆ្អឹងឈឺឆ្អឹងឈឺឆ្អែនិយាយចាំទៅឈឺជង្គង់ឈឺចង្កេះសម្រាប់ម៉ាក់អ៊ំដែលអត់ដូវហើយអញ្ចឹងបច្ចៈជួនរាជនីកំមរបស់សំណងធម្មជាតិញ៉ាំបាន3វ័យញ៉ាំអ្នកនៅលាវអ្នកមានស្វាមីនិងចាស់ចាស់ដែលអត់ដូវពិសាល្អណាស់អញ្ចឹងបងប្អូនណាអញ្ចឹងតក់រាជនីកំមចូលក្នុងប្រអប់សាបងចូលក្នុងប្រអប់សាតម្លាក់លេខ2ខ្សែទីតាំងកក់យករាជនីកំមបងចង់បានឈុតតូចឈុតធំឈុតតូច35ដុល្លារបាន2មុខឈុតធំ65ដុល្លារបាន4មុខណាឈុតតូច35ដុល្លារបាន2មុខឈុតធំ65ដុល្លារបាន4មុខបងប្អូនណារាជនីកំមចាអញ្ចឹងចូលក្នុងប្រអប់សាកក់បងប្អូនណាចូលក្នុងប្រអប់សាកក់បងសំឡាញ់ទីទៀតញ៉ាំទៀតពួកអីតែញ៉ាំច្រើនជប់ទុបទឹកឡើយអត់មានអ្នកឡាយជាមួយផងតោះឥឡូវដល់វគ្គសរាយសមុទ្រគូស៊ីម្ដងបងប្អូនណាដល់វគ្គសរាយសមុទ្រគូស៊ីសម្រាប់បងប្អូនពុកម៉ែតោះអ្នករឹតដងបាទចូលមកបងចង់ដឹងគូស៊ីលោកម៉េចបងចាំទីសេហាចាំទីសេហាគីនផាលីនចាំទីបើតោះបងខ្ញុំបើដាក់កូនណូណូអ្នកបើដាក់កូនហូបដូចនេះកម្ពបានណាគឺរួមទាំងម៉ែរួមទាំងកូនហ្មងកូនមាសតិចទៀតបានរើបើដោយសារតែមានស្តុកអឺសន្យាចាំបងរាជនីកំមឈុតតូចប្រើបានកន្លះខែទៅមួយខែឈុតធំប្រើបានអឺឈុតធំប្រើបានមួយខែទៅ2ខែបងសំណាញ់ណាបញ្ជាក់បងណារាជនីកំមឈុតតូចប្រើបានមួយកន្លះខែទៅមួយខែអឺឈុតធំពីប្រអប់ហ្នឹងប្រើបានអឺមួយខែទៅ2ខែចាប្រើបានយូរបងរាជនីកំមប្រើបានយូរអត់ឆាប់អស់ហើយបងបើសិនជាបងប្អូនទទួលផលហើយណាឧទាហរណ៍អសំណាក់ក្រេមានតាចេះរាជនីកំងបងទិញទៅប្រើថ្ងៃដំបងលើកដំបងគឺបងចង់ឃើញផលលឿនបងហូបមួយកញ្ចប់មួយកញ្ចប់អញ្ចឹងមកប្រអប់5 10ប្រចាំគឺបងហូបបានកន្លះខែតែនៅពេលដែលបងទទួលបានផលហើយកំងហើយតឹងណែនហើយបងហូបមួយថ្ងៃកន្លះកញ្ចប់បានហើយអញ្ចឹងមកប្រអប់បងហូបបានមួយខែណាអញ្ចឹងអត់ថ្លៃទេតម្លៃធូរថ្លៃបងប្អូនណាចាខ្ញុំអត់លក់ថ្លៃខ្លាំងព្រោះអីខ្ញុំឲ្យបងប្អូនបានប្រើគ្រប់គ្នាបើសិនជាលក់ថ្លៃខ្លាំងបងប្អូនអត់ងាយបានប្រើឧទាហរណ៍ថា
ឈុតមួយខែមួយខែលេងចំណាយដល់100ជាងពិបាកប្រើហ៎បងប្អូនពិបាកប្រើអញ្ចឹងមួយខែបងប្អូនចំណាយថវិកាបន្តិចបានហើយណានៅពេលដែលបងប្អូនហូបរាជនីកំងឃើញផលហើយមកប្រអប់ហ្នឹងណាមកប្រអប់ពេញ45បងប្អូនប្រើបានមួយខែរាជនីកំងមកប្រអប់45បងប្អូនណាបងប្រើបានមួយខែប៉ុន្តែនៅពេលបងពើបងទិញឥឡូវហ្នឹងណាបើចុះតម្លៃនៅសល់តែ35ទេ35ថែមប្រេងបល័យជូនម្ដងទៀតថែមប្រេងបល័យម្ដងទៀតតែ35ទេណាបើបងទិញឈុតធំមកពីឈុតតែ65ទេអត់ថ្លៃបងប្អូនអត់ថ្លៃទេតម្លៃសមរម្យឲ្យបងប្អូនបានប្រើខ្ញុំអត់លក់ថ្លៃទេតែខ្ញុំលក់ថ្លៃបងប្អូនពិបាកប្រើព្រោះអីរាជនីកំមុំខ្ញុំតម្រូវបងប្អូនហូបជាប្រចាំណាដូចខ្ញុំញ៉ាំរាល់ថ្ងៃរាជនីកំមុំបងប្អូនត្រូវហូបរាល់ថ្ងៃបានឃើញផលល្អសុខភាពបងល្អអញ្ចឹងបងខ្ញុំលក់ថ្លៃបងប្អូនពិបាកប្រើណាណូអត់លក់ថ្លៃទេលក់តម្លៃសមរម្យសមរម្យល្មមឲ្យបងប្អូនទទួលយកបានតាមបែបបងប្អូនហូបបានរាល់ថ្ងៃជីណាសសួរម្ដងទៀតខមមិនច្រើនសំណាប់ចិត្តឡាយទូសាប់2ឡាយទូសាប់2អញ្ចឹងបានតបខមមិនបងប្អូនអស់អញ្ចឹងណាចាតោះចាំបងប្អូនមើលសារាយសម្បត្តិគូស៊ីវិញណារាជនីកំមុំគឺខ្ញុំផ្សាយតែប៉ុណ្្នឹងព្រោះអត់មានស្តុកច្រើននេះរាជនីកំមុំអត់មានស្តុកច្រើនទេអញ្ចឹងបងប្អូនចង់កក់កក់បងប្អូនណាចាចូលក្នុងប្រអប់សារដាក់លេខ2ខ្សែទីតាំងដើម្បីកក់យករាជនីកំមុំឥឡូវនេះខ្ញុំមកផ្សាយសារាយសម្បត្តិគូស៊ីវិញអេឈប់ឈុតមុខបងប្អូនណាឈុតមុខ65ដុល្លារបងប្អូនបញ្ជាក់ជូនបងប្អូនមួយឈុតមុខ65ដុល្លារប្រម៉ូសិនឲ្យសមអាទិត្យទៀតចាំបងប្អូនណាឈុតមុខ65ដុល្លារប្រម៉ូសិនឲ្យសតាមអាទិត្យទៀតចាំបញ្ជាក់ជូនបងប្អូនមួយឈុត125ឲ្យស5ដប់ថ្ងៃទៀតចាំហេហេម៉ូរីតាមដានមើលចាយឡាដូចតាមដានរឿងថៃឈុតមុខ65ដុល្លារបងប្អូនណាឈុតមុខ65ដុល្លារប្រម៉ូសិននៅសមអាទិត្យទៀតចាំបងប្អូនណានេះឈុតមុខបញ្ជាក់ជូនឈុតមុខរបស់សម្ដៅធម្មជាតិអត់ព្យាបាលលឿនបងប្អូនណារៀងធ្វើទុកបញ្ជាក់ជូនបងមុនសម្រាប់ចិត្តទិញនេះមុននឹងបងសម្រាប់ចិត្តទិញបងគិតឲ្យច្បាស់សិនថាបងទទួលយកការធ្វើទុកបានអត់បងទទួលបានទាំងទេបងទទួលមិនបានទាំងទេបងប្អូនណាចាលេមេជីកហាមលៀបច្រើនបងប្អូនណាគឺលៀបបានតិចតិចទេបញ្ជាក់ជូនបងប្អូនហាមលៀបមេលេមេជីកច្រើនគឺលៀបបានតិចផុតឈុតមុខ65ដុល្លារ65ដុល្លារបាន4មុខបងប្អូនណា65ដុល្លារបាន4មុខលក់តាមអាទិត្យទៀតនេះចាប់ប្រម៉ូសិនបងប្អូនណា65ដុល្លារលៀបរាប់បានច្រើនខែបងប្អូនណាលក់ជូនបងប្អូនតែ7ថ្ងៃទៀតទេអញ្ចឹងលេមេជីកលៀបតិចៗបានបងប្អូនណាហាមលៀបច្រើននេះអញ្ចឹងលៀបសរុបហើយលៀបលេមេជីកតាមតិចៗទៅបានហើយណាបញ្ជាក់ជូនបងប្អូនឲ្យមានមុនកាប់បងទិញលេមេជីកទៅគឺបងទទួលបានការចេញមុនច្រើនជាងមុនបញ្ជាក់ជូនបងណាយោស្រ័យគូស៊ី3ប្រអប់ចាសំណប់ចិត្តស្អីគេតាក់តងទៅណាសំណប់ចិត្តណាឧត្តមមានជ័យស្អីគេតាក់តងទៅសំណប់ចិត្តតោះបញ្ជាក់ជូនឈុតមុខណាអាចរុយពីកំណាត់ចេះបងអូនខ្ញុំបញ្ជាក់ជូនបងអូនមួយរឿងអាចរុយរឿងជួមអាចបាត់ 100% ជួមណាជួមអាចបាត់ 100% តែអាចរត់បាត់អត់បាត់ 100% ឯងព្រៀលសនៅពេលបងអូនសគឺមើលអាចរុយនឹងសូវឃើញឯងប៉ុន្តែបងប្អូនខ្ញុំដឹងថាបងប្អូនប្រកាសជិះដឹងហើយថាអាចរុយមិនងាយបាត់ទេមិនងាយបាត់ 100% ប៉ុន្តែអាចជួយបានត្រឹម 70% អាចរុយណាអាចរុយអាចជួយបាន 70% ដែរតែបើជួមវិញគឺមានអ្នកបាត់ស្ទើរ 90% 100% ឯងអាចរុយពីកំណត់អត់ហ៊ានធានាទេស្នប់ចិត្តណា
អញ្ចឹងឈុតមុខ65ដុល្លារបាន4មុខគឺបានលេមេជីក1សរុងទឹកចាំ1សាប៊ូអូលីវ1ម៉ាសការ៉ាមួយ65ដុល្លារណាប្រម៉ូសិននេះលក់តែ7ថ្ងៃទៀតទេសម្រាប់ចិត្តណាតែសម្រាប់បងប្អូនចាដែលមានមុនកប់ខ្ញុំសូមបញ្ជាក់ជូនបងប្អូនមួយទិញលេមេជីកខ្ញុំទៅគឺចេញមុនលើដើមណាអ្នកដែលមានមុនកប់ទិញលេមេជីកទៅលៀបគឺចេញមុនលើដើមនិយាយធំប្រាក់ធំណាអូយបងសាមគ្គីរយៈបាត់យូរណាស់បងបិទចុះណៃស្ដីបើបញ្ជាក់ជូនបងប្អូនម្ដងទៀតកុំម្ដងទៀតឈុតតូច35ឈុតធំ65បងនេះលេមេជីក1សរុំសាច់ចាំ1សាប៊ូអូលីវ1ម៉ាសការ៉ាព្យាបាលជ្រួញ1អាហ្នឹងឈុតមុខណាឈុតមុខព្យាបាលជ្រួញបំបត្តិស្នាមខ្មោតបដោសាច់មុខសម្រាប់បងប្អូននៅខ្មោតណាឈុតនឹងបកកែណាអ្នកខ្មោតមុខឈុតនឹងបកកែណាតែសូមបញ្ជាក់ជូនបងប្អូនដែលមានមុនកប់អ្នកដែលមានមុនកប់ណាបងប្អូនលៀបឈុតហ្នឹងគឺចេញមុនកប់ចេញមកអក្រក់ណាប្រាប់ជូនប្រាប់ធំចេញមុនកប់មកពេញនឹងវិញហ្មងបងប្អូនណាចាធំបានកំទេចបងធំបានកំទេចបងខ្ញុំនិយាយធំឥឡូវខ្ញុំឲ្យបងប្អូនមើលមុខអ្នកមានមុនមួយគាត់នេះមានមុនកប់ទេគឺមានមុនអាឡិកស៊ីចាមុនអាឡិកស៊ីដែលលៀបប្រផលខុសមុនអាឡិកស៊ីដែលលៀបប្រផលខុសនេះមុខគាត់ណាមុខគាត់មុនអាឡិកស៊ីលៀបប្រផលខុសគាត់លៀបមេជីកតាមមួយអាទិត្យទេគឺបាត់អស់លេងនេះបងណាគាត់លៀបមេជីកតាមមួយអាទិត្យទេបងគាត់លៀបមេជីកតាមមួយអាទិត្យទេគឺបាត់អស់ហ្មងនេះគាត់មិនមែនមុនកប់ទេណាបញ្ជាក់ជូនបងប្អូនមិនមែនមុនកប់ទេគាត់លៀបតាមមួយអាទិត្យគឺបាត់អស់ហ្មងអញ្ចឹងខ្ញុំបញ្ជាក់ជូនបងប្អូនបើសិនជាមុខបងប្អូនមានមុនកប់គឺទីមុនកប់ចេញឡើងពេញមុខហ្មងតែបបមានមុនកាប់ទេស្អាតលឿនតែបងដែរប្រើប្រផាពីមុនមកខុសអូវេទនីណាស់ធ្វើទុកអាក្រក់ណាស់បងអញ្ចឹងបងកំទេញអីបញ្ជាក់ជូនបងខនរថាអាចារ្យាស្រាលហើយប្រើបានមួយខែបានប្រហែល 20% ព្យាយាមមិនបោះបងបងប្រាក់ធ្វើទុកទេធម្មតាអត់រូលបងរត់ថាប្រហែលជាមុខបងឯងដែរប្រើជាតិកាត់បានមុខបងឯងស្អាតលឿនបងណាចាអត់ធ្វើទុកចាគាត់ថាអាចារ្យាប្រើស្រាលស្រាលហើយប្រើបានមួយខែប្រហែល 20% ព្យាយាមបន្តមិនបោះបងបងប្រាក់ធ្វើទុកទេធម្មតាអត់រូលអរគុណបងខនថាបានន័យថាមុខបងអត់ដែរប្រើជាតិកាត់ពីមុនបានបងស្អាតលឿនណោះនិយាយមែនបើសិនជាបងគ្រាប់ប្រើជាកាត់ពីមុនមកមិនងាយទេបងសម្ដែងចិត្តអូនអើយអរគុណបងអរគុណមរថាអរគុណបងសម្ដែងចាអញ្ចឹងបញ្ជាក់ជូនណាបើសិនជាមុខបងប្អូនប្រើជាកាត់គឺធ្វើទុកណាបើសិនជាមុខបងប្អូនដែរប្រើជាកាត់អត់ធ្វើទុកទេស្អាតលឿនណាបញ្ជាក់ជូនបងប្អូនប្រាប់បងប្អូនត្រង់តែបើមុខបងមានមុនកប់ណាមុខបងសបោមុនកប់បងលៀតឈុតមេជីកទៅណាបងលៀបឈុតមេជីកទៅគឺវាទីងមុនកប់ឲ្យចេញឡើងពេញមុខមកអញ្ចឹងបងឡើងមុនឡើងពេញមុខកទឹកកទឹកពេញមុខមកនិយាយចាំបងប្រើអស់3ខ្លងទៅ6ខ្លងមកបាត់មុនកប់ប្រើយូរណា3ទៅ6ខ្លងបានស្អាតនឹងបញ្ជាក់ជូនខ្ញុំប្រាប់ធំខ្ញុំប្រាប់បងប្អូនត្រង់ឲ្យឈុតនេះ65ដុល្លារនេះប្រម៉ូសិនលក់តាមអាទិត្យទៀតទេណា65ដុល្លារបានទៀតបានខ្លះបានសេរ៉ូមសាច់ចាំ1
បានលេមេជីក1សាប៊ូអូលីម្ដងម៉ាស់សារាយ1 4មុខនេះតម្លៃតែ65ដុល្លារឯបងណា4មុខតែ65ឯបង4មុខតម្លៃតែ65ដុល្លារបងធូរថ្លៃខ្លាំងណាអើប្រើម៉ាស់សារាយចេញមុនបងផ្អាកសិនមកបងផ្អាកម៉ាត្រេសចាំបិទម្ដងទៀតបងណាផលិតផលខ្ញុំសុំបីតលេខ្លួនបងណាសុំបីតលេខ្លួនបងប្រើដំបងបើសិនជាបងធ្លាប់លេធ្លាប់លៀបលេលាយណាបើបងធ្លាប់លៀបលេលាយបងមកលៀបលេខ្ញុំគឺបងផ្អាកលេលាយម៉ាត្រេសផ្អាកលៀបលេម៉ាត្រេសណាកូនល្អបងម៉ាក់ស្ដីបើបងផ្អាកលៀបម៉ាត្រេសចាំមកលៀបម៉ាត្រេសឬពីអាទិត្យចាំបងមកលៀបលេវិញណាចាំបងមកលៀបលេរបស់ខ្ញុំតែបងលៀបហើយធ្វើទឹកអូខេបងផ្អាកកន្លះខែសិនចាំលៀបម្ដងទៀតណាទាំងម៉ាស់សារាយទាំងលេលៀបខ្លួនទាំងលេលៀបមុខគឺបងប្អូនត្រូវផ្អាកទាំងអស់បងណាចាផលិតផលរបស់ខ្ញុំគឺកង់មួយគេទាំងអស់បងចង់មកប្រើរបស់ខ្ញុំគឺបងផ្អាកទាំងអស់បងសម្លាញ់ណាចាំមកប្រើម្ដងទៀតចាតែប្រើហើយធ្វើទឹកបងផ្អាកសិនចាំប្រើម្ដងទៀតផ្អាកមួយអាទិត្យឬពីរអាទិត្យសិនចាំប្រើម្ដងទៀតបងណាចានេះចាំដូចខ្ញុំបញ្ជាក់ជូនបងប្រើមានមុនកប់មកមានមុនកប់គឺប្រើទៅគឺចេញមុនមកលើដើមហ៎មុខខ្ញុំប្រើកន្លះខែបាត់មុនកប់តែឥឡូវមុខខ្ញុំឡើងសរលោងស្អាតជាងមុនណាអរគុណម៉ាក់អូននាងអរគុណសំណាប់ចិត្តអរគុណអរគុណចាសរោមដកខំមុនបងសំឡាញ់មុខខ្ញុំប្រើបានកន្លះខែបាត់មុនកប់អូលឿនម្លេះបើអើយបើលឿនម្លេះលោកមុខខ្ញុំប្រើតាកន្លះខែបាត់មុនកប់ឥឡូវមុខខ្ញុំឡើងសល់លងស្អាតជាងមុនអូយគេលឿនម្លេះណោះលឿនជាងខ្ញុំទៀតណាលឿនជាងខ្ញុំទៀតខ្ញុំទទួលស្គាល់លឿនជាងខ្ញុំទៀតប្រើកន្លះខែបាត់មុនកប់ថតបេកបូយលឿនជាងខ្ញុំទៀតចាអូនម៉ាក់នាងក៏ថាមុខខ្ញុំប្រាំងកន្លះខែបាត់មុនកប់តែមុខខ្ញុំឡើងសរលោងស្អាតជាងមុនគាត់ប្រើកន្លះខែបាត់មុនកប់លឿនខ្លាំងណាស់អូនម៉ាក់អូននាងគឺលឿនខ្លាំងមែនតើអ្នកខ្លះ6ខែបាត់មុនកប់អស់ហ៎តែគាត់ប្រើកន្លះខែបាត់មុនកប់គឺលឿនខ្លាំងចាហាក់ធ្វើទុកអីទេអ្នកខ្លះធ្វើទុកសាហាវណាស់តែបងសំណាញ់បងរដ្ឋាក៏អត់ធ្វើទុកដែរចាំតិចណាខ្ញុំនេះបងរដ្ឋាចរិយាចាអឺប្រាឲ្យបានមួយខែប្រហែលអឺនេះគាត់ថាចរិយាប្រើបានមួយខែស្រាលហើយនេះជុំជុំជុំអូរឿងអឺពលឺរឿងខ្លាំងកងពលឺតិចយ៉ាសូរីនេះគាត់ថាចរិយាប្រើបានមួយខែបានប្រហែល 20% អាចព្យាយាមបន្តមិនបោះបង់បងប្រាក់អត់ធ្វើទុកទេធម្មតារូលចាមកអញចាំទៅគឺសិតតែអ្នកដែលអត់ដែរប្រើជាតិកាត់អត់រូលបងប្អូនណាបើអ្នកប្រើជាតិកាត់គឺរូលបញ្ជាក់ជូនបងប្អូនណាលេមេជីកហ្នឹងប៉ុន្តែសម្រាប់បងប្អូនដែលប្រើឲ្យអស់ការធ្វើទុកព្យាយាមប្រើបន្តទៅគឺវាបណ្ដោះសាច់មុខឡើងវិញព្យាបាលខ្មោតខ្មោតប៉កែបងប្អូនណាមេជីកណាខ្មោតប៉កែមែនតែនរឿងខ្មោតនេះមួយបងប្អូនណាមេជីកគឺប៉កែណាចាប្រើដោយទុកចាប្រើដោយទុកចិត្តប្រើដោយទុកចិត្តមិនបារម្ភខូចមុខខូចសុខភាពទេអរគុណបងរដ្ឋាប៉កែណាបងសំឡាញ់ចាលេមេជីបងប្អូនប្រើតែគ្រាន់ថាបើបងប្អូនធ្លាប់ប្រើជីកាត់ពីមុនគឺធ្វើទុកណាស់ផាត់ពីធ្វើទុកបានស្អាតចាជួមគឺសឹងតែបាត់អាចបាត់ 100% បើអាចរុយបាត់ត្រឹម 70% បងប្អូនណាអត្តនីទេពួកអីអាចរុយមិនងាយបាត់ទេប្រាក់ធំ
មុនមុនអាឡាក់ស៊ីមុនអីហ្នឹងគឺប្រកាយខ្លាំងមុនអត់មុនអត់ហ៊ានទៅនេះទេតែបើមុនកប់គឺពេលបងប្អូនលៀបទៅណាមេជីណាមុនកប់បងប្អូនលៀបទៅគឺទាញមុនចេញលើដើមអញ្ចឹង3ខ្លងទៅ6ខ្លងគឺអាចបាត់អ្នកខ្លះចេញខ្លាំងមែនតើមុនកប់ណាចាហើយបដោះសាច់មុខជាបាជួយប្រកាយមែនតើមេជីណាបើចុះតម្លៃគឺនឹងសល់ប៉ុន្មានថ្ងៃទៀតចាំបងប្អូនណាប្រើដោយទុកចិត្តមិនបារម្ភខូចមុខទេចាមកសម្ដែងគុណបងចាបងចង់សួរតេតងសារាយសមុទ្រមិនបានចេញមុនអនីសាឈុនចាខ្ញុំបញ្ជាក់ជូនបងមុននឹងតាបងឲ្យផ្អាកមួយអាទិត្យហើយចាំមកបិទម្ដងទៀតលេងអីបងអផលិតផលរបស់ខ្ញុំអប្រើដំបងគឺនិយាយចាំទៅបើមានមុនកប់គឺទីមុនកប់បញ្ចេញបងណាបងនីសាឈុនបងផ្អាកសិនមួយរយៈក្រោយចាំប្រើទៀតបងណាព្រោះអីប្រើដំបងវាចេញមុនទីមុនកប់បញ្ចេញបងណាចាខ្ញុំប្រើសឹងគ្រប់មុខផលិតផលយូលីនអរគុណបងសំឡាញ់អរគុណបងចាបងនីសាប្រើដំបងទាញមុនកប់បញ្ចេញជាងបងសំឡាញ់ណាអរគុណបងរដ្ឋាក៏ប្រើសឹងគ្រប់មុខផលិតផលយូលីនចាអរគុណបងសំឡាញ់អរគុណបងអរគុណខ្លាំងមែនតែនបញ្ជាក់ជូនបងប្អូនណាប្រេផលិតផលយូលីនប្រហែលថ្ងៃទីចាប់ប្រម៉ូសិនឯងបងសំឡាញ់ជិតចាប់ហើយតោះសុភ័ណ្ឌបងសុភ័ណ្ឌជំរាបសួរបងអស់សេរ៉ូមចង់ទិញតែសេរ៉ូមហ្មងបងសុភ័ណ្ឌប្រហែលថ្ងៃទៀតបានចេញប្រម៉ូសិនថ្មីបងណាប្រហែលថ្ងៃទៀតចេញប្រម៉ូសិនតែសេរ៉ូមសិតបងសម្លាញ់ណាតោះបងបាយក្នុងមាត់ហូបស្រ័យបានតែអូនតែហូបដំបងហិញធ្វើទុកខ្លាំងតិចណាបញ្ជាក់ជូនកូនល្អបងម៉ាក់សុដីបើនិយាយម៉ែប្រើដំបងមុខឡាអាក្រក់អូនឯងសរសើរឬអួតអូនអូនម៉ាក់នាងក៏ថានិយាយម៉ែប្រើដំបងមុខឡាអាក្រក់បន្ទាប់ពីជាម្ដងតិចម្ដងតិចមុខឡើងស្អាតគួរឲ្យស្រឡាញ់ឈៀនហេមសុដីចានេះបងប្អូនស្ដាប់សុដីត្រង់របស់អតិជនណាចានិយាយត្រង់លផលនឹងប្រើដំបងគឺធ្វើទុកអាក្រក់ណានេះនេះបងប្អូនណាមើលទៅវាជាការប៉ិតបងប្អូនទ្រាំបានចាំទិញបងប្អូនទ្រាំបានកុំទិញអីនេះចាំខ្ញុំបញ្ជាក់ជូនបងប្អូនហើយប្រើទ្រាំបានចាំទិញទ្រាំបានកុំទិញអីផលិតផលនេះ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 អូនម៉ាក់នាងក៏ថានិយាយមែនប្រើដំបងមុខឡើងអាក្រក់បន្ទាប់មកជាបន្តិចម្ដងបន្តិចម្ដងមុខឡើងគូឲ្យស្រឡាញ់ចាផលិតផលយូលីនជាពិសេសឡេមេជីកគឺលៀបដំបងធ្វើទុកខ្លាំងបងណាចាដូចអូនមកនាងក៏និយាយអញ្ចឹងនិយាយមែនប្រើដំបងមុខឡាអាក្រក់បន្ទាប់មកជាម្ដងបន្តិចម្ដងបន្តិចហើយមុខឡើងគូឲ្យស្រឡាញ់ផលិតផលឡេមេជីកបញ្ជាក់ជូនបងប្អូនណាចាប្រើដំបងគឺធ្វើទុកខ្លាំងមែនតែនបើសិនជាបងប្អូនធ្លាប់ប្រើជាតិកាត់ពីមុនតែបើសិនជាបងប្អូនសម្រាប់បងប្អូនដែលដែរប្រើជាតិកាត់ទេប្រើតែកន្លះខែហ្នឹងគឺស្អាតម្ដងបន្តិចម្ដងបន្តិចហីតែអ្នកដែលធ្លាប់ប្រើជាកាត់ចា3ខែទៅ6ខែបានស្អាតចាបងសំឡាញ់ណាចាគឺវេទនាខ្លាំងពួកអីផលិតផលនេះគឺបណ្ដឹងជាតិពុលហើយព្យាបាលស្បែកមុខដែលខូចឡើងវិញហើយវាត្រូវទេជាមួយអាជាតិកាត់ហ្នឹងដាក់ទៅគឺបង្កាច់ប្រកិនពេញណាបងប្អូនណាចាធ្វើឲ្យបងប្អូនឡើងមុខឡើងខ្មៅជាងមុនរោលឡើងមុនជ្រៅជាងមុនឡើងជួមជាងមុនឡើងអាចរួយជាងមុនឡើងក្រហមឡើងល្មោះឡើងហើមធ្វើទុកខ្លាំងមែនតើបងណាចាឬគាត់និយាយចឹងនិយាយដំបងគាត់ប្រើដំបងមុខគាត់អាក្រក់ខ្លាំងណាបន្ទាប់មកបានស្អាតម្ដងតិចឡើងគួរឲ្យស្រឡាញ់វិញណាឡេមេជីកផលិតផលសម្រាប់ធម្មជាតិគឺអញ្ចឹងបងប្អូនណាចាជាប្រភេទព្យាបាលស្បែកមុខដែលខូចដែលធ្លាប់ប្រើជាកាត់ពីមុនចាអញ្ចឹងសម្រាប់បងប្អូនដែលជួមអាចរុយមុនការស្បូនមុនខ្ទុំមុនដបមុនធំធំមុនកប់រោល
ក្មូលប្រហោងជ្រួញឈុតសម្រាប់ធម្មជាតិគឺជួយបានតែគ្រាន់ថាធ្វើទុកតែប៉ុណ្្នឹងឯងហើយអ្នកដែលមានមុនកប់វិញដាក់ទៅចេញមុនលើដើមចេញមុនឡើងពេញមុខហ្មងអ្នកមិនដឹងវិញថាផលិតផលហ្នឹងប្រើទៅខូចមុខតាមពិតមិនមែនខូចវាព្យាបាលបញ្ជាក់ណាបងប្អូនដែលមានមុនកប់លាបឡេមេជីកទៅគឺចេញមុនលើដើម3ខ្លោទៅ6ខ្លោមិនអស់តែមានបងប្អូនឌីអូនម៉ាក់នៀនហ្នឹងគាត់មុនហ្នឹងគឺគាត់ប្រើតែកន្លះខែអស់មុនកប់អ្នកខ្លះលឿនអ្នកខ្លះយូរអញ្ចឹងបងប្អូនណាចាអញ្ចឹងបងប្អូនរួនណាប្រម៉ូសិនមិនចុះតម្លៃចិត្តចាប់បងប្អូនលឿនលឿនបងប្អូនមកដឹងហ៎គាត់ប្រើដំបងមុខគាត់អាក្រក់ខ្លាំងណាហើយយូរទៅស្រឡាញ់មុខទៅស្រឡាញ់មុខទៅបងប្អូនណាចាកូនខ្ញុំកូនបងខ្ញុំកូនខ្ជិលញ៉ាំស្រឡាគូស៊ីបាត់រងាច្រើនហើយបងខ្ញុំកូនខ្ជិលញ៉ាំស្រឡាគូស៊ីទៅបាត់រងាច្រើនហើយហើយឡាក់ស៊ីចំោះ1ចំោះ1បាត់ឈឺក្បាលច្រើនហើយអរគុណលីណាអរគុណលីណាសំណាប់ចិត្តអរគុណលីណាចាអ្នកកូនខ្ជិលណានេះសម្រាប់អ្នកកូនខ្ជិលនេះ Toffee Basin ចាលីណាក៏ថាខ្ញុំកូនខ្ជិលចាបងខ្ញុំកូនខ្ជិលអាសាញ៉ាំស្រាគូស៊ីទៅបាត់រងាច្រើនហើយអាឡាក់ស៊ីចំោះហើយជិះក្បាលក៏បាត់ច្រើនហើយបងចានេះ Feedback ស្រាយសម្បត្តិគូស៊ីសម្រាប់អ្នកកូនខ្ជិលអ្នកកូនខ្ជិលមើលដល់កូនហូបស្រាយសម្បត្តិគូស៊ីល្អខ្លាំងមែនតើបងអូនណាគឺល្អខ្លាំងអត់ចេះទាស់ទេកុំភ័យថាជ្រុះសក់ជ្រុះអីអូយស្រាយគូស៊ីល្អខ្លាំងទាំងម្ដាយទាំងកូនណាហូបទៅបងប្អូនអ្នកមើលដល់កូនល្អខ្លាំងមែនតើសៃរងបងប្រផបងល្អណាស់ល្អណាស់អត់ឲ្យចាអស់ទេល្អឲ្យគេអូមួយណាគូស៊ីឬក៏លេយូលីនលេលៀបខ្លួនលៀបទៅបាត់មុនការស្អល់បងងួតបាត់ទេអូនតើថាលេមុខជួយបាទកាមេរ៉ាសុដីកាមេរ៉ាអរគុណកាមេរ៉ាអូយបងសវណ្ណផលិតផលយូលីនខ្ញុំប្រាគ្រប់មុខអត់ធ្វើទុកទេចាបងសវណ្ណ SD អញ្ចឹងបាននេះថាបងដែរប្រើជីកាត់ពីមុនល្អខ្លាំងមកណាដល់ពេលបងប្អូនដែរប្រើជីកាត់លាបលេយូលីនគឺអត់ធ្វើទុកទេស្អាតលឿនតែបងប្អូនដែលប្រើជីកាត់ហ្នឹងគឺធ្វើទុកណាស់បច្ចេកជួយបងប្អូននេះគឺប្រាត់ត្រង់អ្នកលក់និយាយធ្លាប់មានលក្ខមានពលឿនមានអីទេចាមិនមែនអត់ចង់លក់ដាច់ខ្ញុំកុហកបងប្អូនថាអូលាបទៅស្អាតលឿនបងមួយអាទិត្យ3ថ្ងៃស្អាតលឿនអត់ទេណាខ្ញុំមិនអាចប្រាប់បងប្អូនថាអូបងឲ្យលេខ្ញុំលាបទៅស្អាតលឿនអត់ទេធ្វើទុកបងប្អូនណាចាអូនបងអូនបងសុងពីសរាយសមុទ្រគូស៊ីមកបងប្រើមួយគ្រាប់ព្រឹកមួយគ្រាប់យប់តែវាធ្វើទុកទៅជាផ្ដាសាយស្លេះល្ងាយឥឡូវគាត់អូយនេះបងនីសាបងនីសាបងបងឯងឲ្យម៉ាក់ផ្អាមួយអាទិត្យបងបងនីសាឲ្យម៉ាក់ផ្អាឲ្យម៉ាក់អ៊ំផ្អាមួយអាទិត្យបន្ទាប់មកហូបឡើងវិញគឺហូបព្រឹកកន្លះគ្រាប់ល្ងាយកន្លះគ្រាប់មកសម្លាញ់ណាចាគឺធ្វើទុកអញ្ចឹងមកសម្លាញ់ណាឧទាហរណ៍បើសិនតែគាត់ធ្លាប់តែមានបញ្ហាផ្ដាសាយគាត់ហូបទៅគឺផ្ដាសាយលើដើមទ្រាំមកអស់ប៉ុណ្ណឹងហ៎បងម៉ាក់អ៊ំលែងផ្ដាសាយហើយណាម៉ាក់អ៊ំបងសម្លាញ់ណាប្រាប់ម៉ាក់អ៊ំអញ្ចឹងផ្អាកពីសាមួយអាទិត្យចាប់ពីសាឡើងវិញព្រឹកកន្លះគ្រាប់ល្ងាចកន្លះគ្រាប់បងសម្លាញ់ណាកុំឲ្យគាត់ផ្ដាច់អាហ្នឹងស្ដាយកុំឲ្យផ្ដាច់បងស្ដាយព្រោះអីអាហ្នឹងគឺជួយជំងឺបានប្រកែណាបងសម្លាញ់ណាចាអញ្ចឹងមកដល់ទៀតបងណាផ្អាកមួយអាទិត្យហូបវិញព្រឹកកន្លះគ្រាប់ល្ងាចកន្លះគ្រាប់តោះតោះតោះឥឡូវខ្ញុំប្រម៉ូសិនឈុត155ជួយបងប្អូនឈុត155មិនសល់កន្លះខែទៅចាប់ប្រម៉ូសិនបងណាអូយស៊ីណាមុតប្រាក់3ឈុតហើយតែដូចបងនិយាយអញ្ចឹងធ្វើទុកណាស់ស៊ីណាផ្អាកស្អាត
ដែរផ្អាកនៅស៊ីណាផ្អាកសិនណាខ្ញុំពិបាកខ្ញុំពិបាកខ្លាំងហងចាំថាបងម៉ាក់ខ្ញុំលេខគូស៊ីហើយបាត់ឈឺក្បាលហើយកន្ទុយខ្លាញ់បាត់ជាងមុនហើយបងអរគុណមៃលីអរគុណមៃលីម៉ាក់ហូបទៅបាត់កន្ទុយបាត់ឈឺក្បាលហើយកន្ទុយខ្លាញ់បាត់ច្រើនជាងមុនហើយអរគុណមៃលីអរគុណខ្លាំងថតមួយសិនមៃលីកន្ទុយខ្លាញ់ណាគូសាថ្មីឡាយលៀបឡេអូឡាយលៀបឡេមេជីកអញ្ចឹងបានដាក់មុខស៊ីនយើងលៀបឡេតតែយើងមុខស៊ីនបានលៀបឡេបានតឥឡូវឈុត125ប្រម៉ូសិននៅសល់តា15ថ្ងៃទៀតបងប្អូនណា15ថ្ងៃទៀតចាប់ឈុត125បងប្អូនណាចាហើយមួយអាទិត្យទៀតចាប់ឈុត65ឯងបងសំឡាញ់នេះឈុតនេះមួយអាទិត្យទៀតចាប់ប្រម៉ូសិនបងប្អូនណានេះសាប៊ូអូលីវសារ៉ុងសាច់ចាំឡេម៉ាជីកម៉ាស្ការ៉ាភាពបាតជ្រួញអូនម៉ាក់នាងអូនម៉ាក់នាងអូខេមករយៈទៀតចាំពេលចូលស្តុកចាំទទួលតំណែងចែកចាយណាអូនម៉ាក់នាងណាខ្ញុំចង់ចូលធ្វើតំណែងចែកចាយណាបងព្រោះអ្នកផ្ទះខ្ញុំប្រើទាំងអស់ហើយអ្នកភូមិខ្ញុំប្រើគ្រប់គ្នាប្រើទាំងអ្នកផ្ទះហើយប្រើទាំងអ្នកភូមិប្រើលក្ខណៈសាហាវហ្មងណាចានេះឈុតនេះលោកតាមាតទេបងប្អូនណានេះសរោមសាច់ចាំអតិជនចាស់ទិញទុកអាហារបងប្អូនណាសរោមសាច់ចាំលេមេជីកសាប៊ូអូលីវម៉ាស្ការ៉ាភាបាជ្រួញ4មុខនេះតម្លៃតែ65ដុល្លារឯងបង65ដុល្លារបាន4មុខណា65ដុល្លារបាន4មុខបងសំឡាញ់បងទិញទុកអាហារអតិជនចាស់ណាអតីតជនចាស់ទិញទុកអាហារបងសម្លាញ់ម៉ាសារាយជាបាជ្រួញចាចាលេខ្លួនបាត់ស្នាមថាស្នប់ចិត្តបាត់ស្នាមលេខចង់បាត់ស្នាមលេខ្លួនលីជាមួយរាជនីស្បៃសពីមុខនេះបាត់ស្នាមបាត់សង្វាសង្វាកូនខ្ចីសង្វាថ្មីថ្មីបកែណាពីមុខនេះរាជនីស្បៃសលេខ្លួនអានឹងបាត់ស្នាមបាត់សង្វាហើយស្បៃសអមារ៉ាអូលីវបាត់មុនខ្នងអូម្ដុំ10ដុល្លារទៅតោះម៉ាសារាយជាបាជ្រួយមកប្រអប់សរោមសាច់ចាំ1លេមេជីក1សាប៊ូអូលីវ1 4មុខនឹងតម្លៃតែ65បងណា4មុខនេះតម្លៃតែ65ដុល្លារតែលក់មួយអាទិត្យទៀតចាប់ប្រម៉ូសិនណាប្រម៉ូសិនមួយអាទិត្យទៀតចាប់ប្រម៉ូសិនណា4មុខ65ដុល្លារឥឡូវបងមើលឈុតធំ125កន្លះខែទៀតចាប់ប្រម៉ូសិននេះនេះបងសំឡាញ់លេលឺខ្លួនស្បាយសលេទាំងអស់លេទឹកអស់ស្បាយសមកដល់50ដុល្លារជួយបងប្អូន1ម៉ាសារាយគីបាជួយជួយបងប្អូន1លេមេជួយបងប្អូន1សរោមសាច់ចាំជួយបងប្អូន1សាប៊ូអូលីជួយបងប្អូន1ហ្វូមកាកឡាជួយបងប្អូន1ប្រេងបលៃអស់ស្បាយស្អាតសម្រាប់ខ្លាញ់ក្បាលពោះម៉ាត់ស្វាជួយបងប្អូន1លេពេលព្រឹកលេការពេលបាយថ្ងៃជួយបងប្អូន1ក្រែមអស់កណិតក្រែមជាបាវមាត់ជួយបងប្អូន1រាជនីស្បៃសខាត់ស្បៃអសជួយបងប្អូន1 1 2 3 4 5 6 7 8 9 10 10មុខនេះតម្លៃ125ឯងបងណា10មុខតម្លៃតែ125ដុល្លារគិតទៅមកមុខតម្លៃ215កាក់អត់ថ្លៃបងប្អូនណាអត់ថ្លៃទេបងប្អូន10មុខ125ដុល្លារឯងបងណាបើគិតទៅមកមុខស្មើនឹង12ដុល្លារ5កាក់
បងខ្ញុំមានបញ្ហាបង្ហួរនោមតាញ៉ាំសាឡាគូស៊ីអូសៃលាក់បោះដុំគ្រឿងក្អូបសំណប់ចិត្តសាកសិនទៅបើសាកល្បងសិនព្រោះអីអឺជំងឺផ្លាយផ្លាយខ្លះដែលគាត់ហូបគូស៊ីបាត់ច្រើនដែរតែសៃលាក់ហូបតិចបំផុតណាសាកល្បងបងនិយាយពីគូស៊ីតិចមកអូខ្វីតលើចាំទីសំណប់ចិត្តបញ្ជាក់ជូនបងប្អូនណាមុនពេលបងប្អូនចូលគេងមុនពេលបងប្អូនចូលគេងសូមបងប្អូនលាបក្រែមអอร์ガនិកលាបពេញមាត់អញ្ចឹងណាលាបដើម្បីអីលាបឲ្យគេងព្យាបាលបបោមាត់ឲ្យខូចណាបបោមាត់ឲ្យខ្មៅឲ្យខូចម៉ាក់ក្លូមានតែបងសំណាញ់នេះបងលាបអញ្ចឹងមកណាបងលាបឲ្យបងគេងហើយបងលាបឲ្យគេងអញ្ចឹងដើម្បីអីព្យាបាលបបោមាត់ឲ្យខូចបានណាចាលាបឲ្យគេងចាមកដើម30ប៉ុន្តែបងទិញឈុត125គិតទៅតែ215កៃបងណាញ៉ាំ10មុខតម្លៃតែ125ដុល្លារទេគិតទៅមួយមុខតម្លៃ12ដុល្លារ5កាក់អានេះក៏12ដុល្លារ5កាក់លេទៅអត់12ដុល្លារ5កាក់ខាត់ស្បែកក៏12ដុល្លារ5កាក់សេរ៉ូមសាច់ចាំក៏12ដុល្លារ5កាក់ហូណាធូរថ្លៃខ្លាំងបងសៃហាក់បងម៉ាក់ខ្ញុំក៏ទឹកនោមផ្អែមលើឈាមចេះតែកាហាយក្តៅបាត់ជាងហូបបានតើសៃហាក់បកែសៃហាក់បកែអឺបងហេងបូរ៉ាចាំតិចបងសំឡាញ់បងប្រម៉ូសិនគូស៊ីជូតបងណាចាំតិចបងប្រម៉ូសិនឈុត125សិនព្រោះអីឈុត125នេះលក់តែ15ថ្ងៃទៀតទេបញ្ជាក់ជូនណាឈុត125លក់តែ15ថ្ងៃទៀតទេគឺចាប់ប្រម៉ូសិនហើយបងណាគឹមឆាយចាំតិចស្នប់ចិត្តបញ្ជាក់ជូនឈុត125លក់តែ15ថ្ងៃទៀតទេបញ្ជាក់ប្រាប់សមាជិកតំណាងចែកចែកឲ្យដឹងណា15ថ្ងៃទៀតចាប់ប្រម៉ូសិន125ដុល្លារហើយឈុត125ជិតចាប់ប្រម៉ូសិនហើយណាបញ្ជាក់ជូនបងប្អូនណាឈុត65ដុល្លារលក់មួយអាទិត្យទៀតរាជនីស្បាយសខាត់ស្បាយសសម្រាប់បងប្អូនដែលប្រើអីម្ល៉េះសណាស្បាយបងខ្មៅខ្លាំងណាបងប្រើអីម្ល៉េះសរាជនីស្បាយសណាមួយឈុត25 3ឈុតតា50ហីបងបាត់មួយបាត់មួយចិត្តណាបាត់ហើយឈុត125លក់មួយលក់កន្លះខែទៀតរាជនីស្បាយសមួយឈុត25ដុល្លារ350ណាឈុតរាជនីស្បាយស350លោករាល់អ្នកនាងបងប្អូនឲ្យចង់បានស្បាយមុខសបាត់ជ្រួយម៉ាសរ៉ៃជាបាត់ជ្រួយបកាលីមួយម៉ាសរ៉ៃមួយអូលីមួយលក់តែ3000រៀលទេបងអូសៃលាក់ហូបទៅសៃលាក់និយាយទៅខ្ញុំទិញបងរហូតដែរទិញឲ្យម្ដាយខ្ញុំគាត់កើតជំងឺរាគដងបាក់នឹងលើឈាមគាត់ហូបទៅល្អតែបងខ្ញុំមានជំងឺផ្លែអញ្ចឹងទៅអឺជាហើមប៉ែតថាញ៉ាំអត់តន់អូសៃលាក់កុំតន់អត់សង្ឃឹមសាក់ហូបឲ្យតិចបំផុតមកគ្រាប់ពុះជា4ញ៉ាំមួយថ្ងៃមួយឆ្នាំបានហើយសាក់ល្បងសូមសៃលាក់បងមានគេបាត់ច្រើននេះតាអូនគ្រូសាមានន័យអូនមានថាកាពះអត់មានបងសំឡាញ់មានគ្រូសាមានន័យចាំទីបងសំឡាញ់ណាតោះនេះម៉ាសរ៉ាជាបាជួយយ៉ាងណាសំដីនៅកំពង់សំបងឆាតចុះផេសស្នាប់ចិត្តម៉ាសរ៉ាជាបាជួយមួយអូលីម្ដងលក់តែ3000រៀលទេបងឈុត3000រៀលនេះគឺឈុតជាបាជួយបងណាអឺវត្តណាវិញជំរាបសួរបងស្ដីវត្តណាតោះនេះម៉ាសរ៉ាជាបាជួយមកប្រអប់40
សាប៊ូនេះម្ដង10ដុល្លារ2មុខ50រៀលតែ2មុខនេះឥឡូវនេះលក់តែ3 10រៀលបងណាម៉ាសរ៉ៃ1អូលីវ1 3 10រៀលម៉ាសរ៉ៃ1អូលីវ1 3 10រៀលណាម៉ាសរ៉ៃ10អូលីវ10តែ130បងម៉ាសរ៉ៃ10អូលីវ10តែ130ដុល្លារទេបងសំឡាញ់ណាបងសាក់បងសាក់បងបងសាក់បងទិញឈុតនេះបានធ្វើជាណាញ់ណាម៉ាសរ៉ៃ10អប់អូលីវ10ដុំលក់តែ130ទេមកឈុតហ្នឹងមកឈុត130ហ្នឹងគឺបងបាត់ជ្រួញឯងសម្រាប់បងប្អូនដែលចង់ជាបាស្បៃមុខជ្រួញចង់បាស្បៃមុខសបងបិទម៉ាសរ៉ៃរាល់ថ្ងៃណាម៉ាសរ៉ៃគឺបិទជារៀងរាល់ថ្ងៃបងសម្លាញ់ម៉ាសរ៉ៃបិទរាល់ថ្ងៃកុំឲ្យរំលងណាបងទិញម៉ាស10ម៉ាសរ៉ៃ10អូលី10តែ130ឯងបងបិទឲ្យជាប់គ្នាបងបិទបាន50ថ្ងៃ50ថ្ងៃនឹងមកបងសបាត់ជ្រួញបាត់ទៅហើយណា50ថ្ងៃមកបងសបាត់ជ្រួញបាត់ទៅហើយណាម៉ាសរ៉ៃ1អូលី1 3 10រៀលម៉ាសរ៉ៃ1អូលីវ1 3 10រៀលណាម៉ាសរ៉ៃ1អូលីវ1តែ3 10រៀលនេះម៉ាសរ៉ៃ10អូលី10ម៉ាសរ៉ៃ10អូលី10 130ម៉ាសរ៉ៃ10អូលី10 130ដុល្លារបងសំឡាញ់ចំណេញចំណេញម៉ែចំណេញចំណេញសាហាវបងសំឡាញ់ថោកណាបងថោកខ្លាំងធូរថ្លៃខ្លាំងតោះឥឡូវមកមើលប្រម៉ូសិនសម្រាប់សម្បត់គូស៊ីវិញបងសំឡាញ់តោះកៅអឿនស្ដីកៅអឿនតោះស្រ័យសម្បត់គូស៊ីដំឡើងក្របច្រើនមកច្រើនជាងមុនបញ្ចុះតម្លៃជួយបងប្អូននៅតម្លៃដដដែលនេះបងប្អូនឲ្យឈឺកាពះឬដងបាទណាឬដងបាទឈឺកាពះដោះសាច់ច្រមុះដោះសាច់ពងកសវាំងផ្នែកកន្ទុយខ្លែងផ្នែកទឹកនោមផ្អែមទឹកនោមប្រៃលើឈាមណារាជនីកមុំមែនបាទអញ្ចឹងខ្ញុំទិញហូបមួយថ្ងៃមួយគ្រាប់អឺចែកសិលាមួយសិលាស្ដាប់ចាយច្បាស់ណាស្នប់ចិត្តណាសិលាស្ដាប់ចាយច្បាស់ស្នប់ចិត្តហើយសិលាបន្ធូរអារម្មណ៍ត្រូវដឹងថាស្រ័យសម្បត្តិគូស៊ីយើងគឺមានអ្នកហូបជាច្រើនមុខហើយអញ្ចឹងសិលាមិនអស់សង្ឃឹមទេអានេះសិលាអតីតជនចាស់ដឹងឯណាថាមកហូបទៅបានធូរពីបញ្ហាអីសិលាដឹងឯថាមកហូបទៅបានជាបញ្ហាអីអញ្ចឹងសិលាដឹងឯមិនមែនសិលាដឹងឯណាអូខេសិលាស្ដាប់ចាយណាមួយគ្រាប់ពុះជា4ញ៉ាំមួយថ្ងៃមួយចំណិតបើញ៉ាំតើធ្វើទៅអីទេឡើងមួយថ្ងៃ2ចំណិតបើញ៉ាំតើធ្វើទៅអីទេញ៉ាំមួយថ្ងៃមួយគ្រាប់តឡើងគ្រាប់រហូតណាសិលាក់ពេលទិញសួរអ្នកលក់សិលាក់កុំអស់សង្ឃឹមណាព្រោះអីសិលាក់ដឹងហើយថាម៉ាក់ហូបស្រាសិលាក់ទិញស្រាសម្បត្តិគូស៊ីម៉ាក់ហូបបញ្ហាឬដោះបាក់ម៉ាក់សិលាក់បានធូរច្រើនហើយអញ្ចឹងសិលាក់កុំអស់សង្ឃឹមសិលាក់នៅមានសង្ឃឹមណាអូខេតោះអូខេឥឡូវខ្ញុំប្រម៉ូសិនសារាយសម្បត្តិគូស៊ីហើយខ្ញុំប្រម៉ូសិនរាជនីកមុំណាប្រម៉ូសិនសារាយសម្បត្តិគូស៊ីហើយប្រម៉ូសិនរាជនីកមុំសារាយសម្បត្តិគូស៊ីបងប្អូនមួយចំនួនបានដឹងហើយថាដោះស្រាយបញ្ហាជំងឺបងប្អូនក្នុងរាងកាយបងប្អូនពូកែណាស់រាំងរដូវចុកពោះពេលមករដូវឬដងបាទដោះសាច់ច្រមុះដងគិះឈឺក្បាលលហិតលហាយអស់កម្លាំងឧស្សាហ៍កុខ្ចល់រាំងរដូវចុកពោះពេលមករដូវតដែរពូកែចាបងស្រីបងខ្ញុំបង្កើតកតិញហូបដែរចាងឃើញអត់ឃើញអត់អញ្ចឹងសិលាក់ដឹងថាសារាយសម្បត្តិគូស៊ីប្រកែណាអញ្ចឹងសិលាក់កុំអស់សង្ឃឹមអីមានសង្ឃឹមឡើងវិញណាអូខេតោះអញ្ចឹងបងប្អូនម្ដងទៀតណាអ្នកជំងឺគីចូលមកបងបងប្អូនដែលមានបញ្ហាជំងឺគីដោះសាច់ច្រមុះដោះសាច់អំពង់កឈឺក្រពះវៀនសន្លាក់ដៃជើងស្ពឹកដៃស្ពឹកជើងចាបងនីសាម៉ាសរ៉ៃបាត់រួចលាងទឹកចាញ់ឯបងបាត់រួចលាងទឹកចាញ់ឯបងសំឡាញ់បើសិនជាបងលាបសេរ៉ូមហើយមេជីកបានលាងទឹកចាញ់បងណាតោះ
រាជនីកំងថ្ងៃ10ចូលស្តុកសំណប់ចិត្តរាជនីកំងថ្ងៃ10ចូលស្តុកសំណប់ចិត្តចាអរគុណបងខ្ញុំជួយម្ដងៗសង្ឃឹមណាស់សលាក់កំងសង្ឃឹមដឹងហើយឈប់ហើយរៀងហើយមនុស្សចិត្ត2ស្ដីបងតោះចាអូនទិញដល់ហាងម៉ូសិនដូចគ្នាសំណប់ចិត្តឈ្មោះសាឡាក់នេះបងបងសុផាន់ឆ្នាំឈ្មោះសាឡាក់ប៉ាកែមិនមែនឆ្នាំទេបងវីតាមីនវីតាមីនសារាយសមុទ្រវីតាមីនណាបំបត្តិបញ្ហាឈឺសន្លាក់ស្ពឹកដៃស្ពឹកជើងហើមហើមប្រកាយបងណាបងសាមគូស៊ីនឹងល្អខ្ញុំឈឺអីក៏បាត់ដែរជាពិសេសខ្ញុំយកទៅញ៉ាក់ខ្ញុំយកទៅទុកដែរជាពិសេសអត់ធ្វើទុកទេមួយមួយអរគុណសំណប់ចិត្តចាអូភីភីគូស៊ីធ្វើញ៉ាំម៉េចបងញ៉ាំព្រឹក2ថ្ងៃ2សំណប់ចិត្តញ៉ាំព្រឹក2ថ្ងៃ2អាទិត្យទី2ព្រឹក3ថ្ងៃ3បើធ្វើទុកបើថយគ្រាប់វិញសំណប់ចិត្តណាបើចាស់ចាស់ហូបព្រឹក1ថ្ងៃ1បើចាស់ខ្លាំងហូបមួយថ្ងៃមួយគ្រាប់បើចាស់ខ្លាំងមែនតើហូបមួយថ្ងៃកន្លះគ្រាប់ណាតោះគូស៊ីពីកំប៉ងសុដីណានស៊ីអត់តងគេងទេតោះប៊ីរីយ៉ាស្ដីរីយ៉ាអរដាលីបងខ្ញុំកាត់គីកំប៉ុងកនឹងឬនឹងដោះឬដងច្រមុះលេបបាន3ថ្ងៃធ្វើទុកទៅតឡាងគ្រាប់បានសម្រាប់ចិត្តណាតឡាងគ្រាប់បានតោះអ្នករឺដងបានចូលមកម្ដងបានចាំតិចបងសំណាញ់ឬដងបានដោះសាច់ច្រមុះដងគីអាឡាក់ស៊ីច្រមុះលេខច្រមុះស្រ័យសម្បត្តិគូស៊ីពូកែធ្លាក់សោសបោលោសបោស្រោតោះរីរីហូបស្រ័យសម្បត្តិគូស៊ីពូកែណាចាចាចាំពីសិលាក់តោះម៉ូសិនហ្មងចឹងអតីតជនចាស់ក៏ចាំម៉ូសិនហ្នឹងមកយាយច្រើនអតីតជនចាស់ក៏ចាំម៉ូសិនតោះគូស៊ីពីកំប៉ោងតម្លៃពេញ86បងណាប្រសម្បត្តិចាំតិចបងគូស៊ីពីកំប៉ោង86ដុល្លារចុះ10ដុល្លារសល់76ឯងបងណាពីកំប៉ោងនេះ86ដុល្លារចុះ10ដុល្លារជូននៅសល់76ថែមកំប៉ោងធំជាងមុនច្រើនជាងមុនបងណាថែមម៉ាសារ៉ាយព្យាបាលជូនជូនមួយម៉ាសារ៉ាយព្យាបាលជូនជូនមួយមីស្ដីបងម៉ាសារ៉ាយព្យាបាលជូនថែមជូនមកប្រអប់បងណាចាអបងគ្រូសាថ្មីអីបងបន្ថយគ្រាប់ហូបទឹកឲ្យច្រើនបងប្រហែលជាបងមានបញ្ហាលើជាខ្លាញ់ញ៉ាំតែក្តៅតិចបងណាចាញ៉ាំតែក្តៅអត់អីបងធ្វើទុកបងមីKTV ស្នាប់ចិត្តបងសំឡាញ់ឆាតចុះ20បងតោះអបងបិទម៉ាសារ៉ាហើយមិនបាច់លាបឡេទេបងមិនអាយមានឡេលាបបងអាយលាបឡេបងអាយលាងទឹកចេញណាលាបលាងទឹកចេញចាំលាបឡេបងសំឡាញ់ណាតោះនេះសិលាក់កុំអស់សង្ឃឹមសាលបងសិនតោះនេះអគឹមឆាយកូនប៉ាសំណប់ចិត្តឆាចុះផៃបងតោះនេះស្រ័យសំណគូស៊ី2កំប៉ុងធំណាកំប៉ុងធំ2កំប៉ុង86ចុះ10ដុល្លារនៅសល់76ហូបបាន2ខែទៅ4ខែហូបបាន2ខែទៅ4ខែតាមចាស់តាមក្មេងណាថែមម៉ាសារ៉ាយព្យាបាលជ្រួញជូនមួយប្រអប់អត់ថ្លៃទេព្រោះអីហូបបាន2ខែទៅ4ខែតម្លៃហ្នឹងណាតោះឥឡូវបងមើលឈុតធំនេះ4កំប៉ុងណានេះ4កំប៉ុងស្រ័យសំណគូស៊ី4កំប៉ុង4កំប៉ុង172ដុល្លារបងណា4កំប៉ុង172ដុល្លារចុះ20ដុល្លារជូនចុះតម្លៃ20ដុល្លារជូននៅសល់152 152ដុល្លារហូបបាន4ខែទៅ8ខែហូបបាន4ខែទៅ8ខែថែមតែនរាជនីស្បៃសខាត់ស្បៃសជូនមួយឈុត25ដុល្លារសាប៊ូអូលីវរីមូវមេអាប់កំចាត់មុនក្បាលខ្មៅដុសខ្នងបាត់មុនខ្នងកំចាត់ខ្លាំងខ្លួនណាកំចាត់ស្រែងកលមាស់2ដុំ20ដុល្លារថែមជូនបងប្អូន2ដុំតែនប្រេងបលៃរំលែកខ្លាញ់ក្បាលពោះប្រេងបលៃរំលែកខ្លាញ់ក្បាលពោះអប់ស្បែកអសអប់ស្បែកអសចាំណា1ដុំ30ដុល្លារថែមជូនបងប្អូន1អូហូ
ថែមជួយបងប្អូនច្រើនណាចាថែមជួយបងប្អូនច្រើនចាព្រេងបល័យហ្នឹងចាអញ្ចឹងបងប្អូនរន់ឲ្យហើយណាចារស់រន់ឲ្យហើយបងសំណាញ់រស់រន់ឲ្យហើយតើមានការប្រម៉ូសិនថែមច្រើនណាតើមានប្រម៉ូសិនថែមច្រើនយុគមិញឆាតហើយអូយបងមីមី KTV ស្នប់ចិត្តអូអភ័យទោសបងដែលសារអតិជនច្រើនពេកបងឆាតម្ដងទេណាបងមីមីណាលេខវេលុយ069ក្រេ399បងលេខវេលុយបងប្អូនណា069ក្រេ399ឬដកម៉ាក់ក្រៅក្នុងប័ណ្ណទាំងអស់ស្នប់ចិត្តណាលេខវេលុយរបស់ក្រុមហ៊ុន069ក្រេ399បងសម្លាញ់នៅថៃលោកមីស្នប់ចិត្តឆាតចុះផៃបើឬដកម៉ាក់ហូបទៅជាម៉ែពុតជាល្អណាម៉ាក់ប៉ាលីអរគុណបងសម្លាញ់គាត់ថារឺដងបាតហូបទៅពិតជាមែនពិតជាល្អរឺដងបាតប្រកាយណាបងសំឡាញ់ហើយចាអូនអើយម៉ាក់ខ្ញុំគាត់ញ៉ាំគាត់ឈឺកាពះរ៉ាំរ៉ៃដល់20ឆ្នាំហើយគាត់ហូបគូស៊ីមិនទាន់អស់មួយកំប៉ុងផងគាត់ថាបាត់ឈឺច្រើនណាគាត់ថាបាត់អន់ឈឺ 70% បងអរគុណអាដាមអរគុណអាដាមថតមួយម៉ាក់អាដាមម៉ាក់ប៉ាលីថតមួយបងនេះម៉ាក់ប៉ាលីគាត់ថារឺដងបាតហូបទៅជាមែនពិតជាល្អចាអរគុណបងសំឡាញ់អរគុណខ្លាំងហ្មងបងណាចានេះម៉ាក់ប៉ាលីគាត់ថារឺដងបាតហូបទៅពិតជាល្អណាអរគុណបងសំឡាញ់ឥឡូវមើល feedback ខាងនេះវិញបងអូនណានេះ feedback ខាងនេះវិញនេះចានេះបងណានេះអាដាមគាត់ថាចាអូនអើយម៉ាក់ខ្ញុំគាត់ឈឺកាពះរ៉ាំរ៉ៃដល់20ឆ្នាំហើយគាត់ហោសរាយសម្បត្តិគូស៊ីមិនតាន់អស់មួយកំប៉ុងផងគាត់ថាបាត់ឈឺច្រើនណាស់គាត់ថាអន់ឈឺ 70% ហើយបងអរគុណអាដាមអរគុណខ្លាំងណាស់អរគុណផ្សាយផ្ទាល់បងប្អូនណាផ្សាយផ្ទាល់តែម្ដងចាអរគុណអាដាមអរគុណចាអូខេបងប្អូនឃើញហើយ feedback ណាកាពះពវៀនចា feedback កាពះពវៀនស្នប់ចាត់ចាចង់មើលរាជនីកំមបងថ្ងៃដាប់ចូលស្តុកបងសម្លាញ់ណាថ្ងៃដាប់ចូលស្តុករាជនីកំមបងសម្លាញ់តោះថ្ងៃ10បានរាជនីកំមុំចូលស្តុកបងចង់បានឆ្នាំឈឺសន្លាក់បងចាសុផាន់ណាបងឆាតចូលភ័យបងសម្លាញ់ចង់បានឈឺសន្លាក់បាត់ឈឺសន្លាក់បាត់អីបងប៉ាកែណាបងណាចារាំងដល់ចំពោះពេលមកដល់ស្ពុកដៃស្ពុកជើងជាកាពះវិញ្ញបងប៉ាកែបងសម្លាញ់ណាប៉ាកែតោះលេខវេលុយ069ក្រេ399បងក្រាបលេខហ្នឹងមែនលេខក្រុមហ៊ុនបងណាបញ្ជាក់ជូនបងប្អូនឲ្យហើយចាអបងនីសាសបួលឬអាចយកលៀងមុខបានតើបងសបូអូលីវដោះមុខក៏បានដោះខ្លួនក៏បានបងណាដោះទាំងអស់បងសំឡាញ់ប្រេងបល័យម្ដង25ថែមអូលីវម្ដងបងណាអត់អីបងបងមូមូអ្នកខ្លះញ៉ាំ3 4កំប៉ុងបានធ្វើទុក5 6កំប៉ុងបានធ្វើទុកអត់អីបងសំឡាញ់ខ្ញុំហោគូស៊ីតាំងពី100គ្រាប់រហូតដល់150គ្រាប់ល្អណាស់បងអរគុណបងសន្យាហោគូស៊ីតាំងពីមួយកំប៉ុង100គ្រាប់ឡើងដល់120ឥឡូវឡើងដល់150ឡើងគ្រាប់ជូនមករហូតណែបងណោះនេះធ្វើបងគូស៊ីល្អខ្លាំងបងណោះនេះគូស៊ីល្អខ្លាំងបងណោះនេះនេះនេះគូស៊ីល្អខ្លាំងបងលក់តាំងពី100គ្រាប់ឡើងដល់120ឥឡូវឡើងដល់150ណាស្លាកអតិជនពេកស្លាកអតិជនពេកឡើងគ្រាប់ជួយបងប្អូនរហូតហ្មងឡើងរហូតហ្មងចាឲ្យបងប្អូនអតិជនចំណេញណាបងប្អូនណាចាំបងប្អូនដឹងថាគូស៊ីឡើងគ្រាប់ច្រើនជាងមុនជួយបងប្អូនចាខ្ញុំយកសារាយគូស៊ីឈុតធំចាសៀវអ៊ីងឡុងសំណប់ចិត្តឆាតចុះភ័យបងសំឡាញ់ខ្ញុំផឹកសារាយគូស៊ីឲ្យធ្វើទុកទេ
អាយ៉ាអាជីស្វីធីខ្ញុំញ៉ាំខូស៊ីអត់ធ្វើទុកទេហើយញ៉ាំចិត្តអស់មួយកំប៉ុងឬដងមកខ្ញុំស្វត់អស់ហើយបងអូហូអាជីស្វីធីអកូនស្ងប់ចិត្តនេះគាត់ថាគាត់រហូតខូស៊ីអត់ធ្វើទុកទេនេះខ្ញុំញ៉ាំខ្ញុំញ៉ាំសារាយខូស៊ីអត់ធ្វើទុកទេខ្ញុំញ៉ាំចិត្តអស់មួយកំប៉ុងឬដងមកខ្ញុំស្វត់អស់ហើយបងអរគុណអាជីអកូនស្ងប់ចិត្តចាបងប្អូនមើល feedback នេះចាវិញច្បាស់តិចណាចាគាត់ញ៉ាំគូសិះធ្វើទុកទេណាហើយឬដងបាគាត់ស្វត់អស់លេងហើយចាប៉ាកែខ្លាំងបងអូនណាប៉ាកែបងប្អូនអ្នកខ្លះអតិជនខ្លះញ៉ាំធ្វើទុកអតិជនខ្លះធ្វើទុកឲ្យបងប្អូនណាចាម៉ាសរាយគូលៀបពេលណាបានឃើញផលលឿនបងពេលយប់បងបងបတ်ពេលយប់បងណាបတ်ពេលយប់ឲ្យគេមកសំណាញ់ល្អបំផុតម៉ាសរាយបတ်ពេលយប់បងសំណាញ់អឺភិកចានអឺគ្រប់គ្នាគេបិទទៅពេលយប់ហើយបងអូនវាលុយចូលលេខ071ក្រែម3តែមិនទាន់ហៅលេខកូដឲ្យព្រោះមិនទុកអូបងបងមីមី071ក្រែម3271លេខក្រុមហ៊ុនបងត្រូវអត់អីបងបងមីមី071ក្រែម3271លេខក្រុមហ៊ុនបងសំឡាញ់បងមីមី KTV ត្រូវបងសុដីបូរ៉ាកូនខ្មែរឬដងបាពីកំប៉ុងបាត់របស់អត់ទៀងឯអូនសាសានេះលេខខ្ញុំបងលេខអូនឯងទិញអីវ៉ាន់មែន7តាញោមនិយាយគេភ្លេចបាត់ហើយនេះខ្ញុំញ៉ាំគូស៊ីឬដងបាត់អន់ហើយតែនៅតែក្រពះតំទីបងសំឡាញ់ណាតំតំទីបងសំឡាញ់ក្រពះវិញគឺពិបាកព្យាបាលយូរជាងគេបងហ្នឹងតំទីបងសំឡាញ់ណាកូនក្មេងមកខួប3ខែញ៉ាំម៉េចមកក្រពោះជា4ណាបងមកក្រពោះជា4កូនខ្ញុំមកខួប3ខែដែរហ្នឹងកូនខ្ញុំមកខួប3ខែញ៉ាំមួយថ្ងៃមកក្របបងសំឡាញ់ណាដារីកាឃើញណាអូនតោះប្រេងបលេងសម្រាប់ខ្លាញ់ក្បាលពោះអ្នកខ្លះស្រក់លឿនអ្នកខ្លះយូរស្រក់តាមការរឹតរបស់បងប្អូនចឹងខ្ញុំបញ្ជាក់បងប្អូនរឹតឲ្យល្មមបានប៉ាកែពេញបល័យណាប្រេងបល័យរឹតឲ្យល្មមស្រក់លឿនណាតែបើរឹតទៅអត់សូវល្មមអត់ងាយស្រួលឲ្យបងអញ្ចឹងសូមបញ្ជាក់ជូនបងប្អូនឲ្យចង់ស្រក់ក្បាលពោះសូមរឹតឲ្យបានល្មមរឹតមួយថ្ងៃពីរដងម្ដង20នាទីពេលយប់រឹតឲ្យគេពេលព្រឹករឹតឲ្យរឹតហ្គែនបងណាពេលព្រឹកបងប្អូនរឹតឲ្យពាក់ហ្គែនបញ្ជាក់ជូនបងប្អូនពេលព្រឹកបងប្អូនរត់ហ្គែនផងដើម្បីឲ្យស្រក់លឿនណាបងប្អូនណាដើម្បីឲ្យស្រក់ក្បាលពោះលឿនចាប្រេងបល័យម្ដង25ដុល្លារថែមអូលីវម្ដងមកសំឡាញ់ប្រេងបល័យម្ដង25ដុល្លារថែមអូលីវម្ដងបងសំឡាញ់ចិត្តចាប្រេងបល័យបងណាចាប្រេងបល័យសម្រាប់ខ្លាញ់ក្បាលពោះហើយសម្រាប់បងប្អូនដែលយកប្រេងបល័យទៅអប់ស្បែកគឺស្អាតស្អាតណាបងបញ្ជាក់ដល់ណាប្រេងបល័យនេះអប់ស្បែកស្អាតណាស់បងបញ្ជាក់ជូនណាខ្ញុំញ៉ាំគូស៊ីរាល់ថ្ងៃប្រមាណថ្ងៃមុនធ្លាក់សអកាន់តែខ្លាំងខ្ញុំអត់ភ័យទេព្រោះខ្ញុំដឹងថាស្រ័យខ្លួនគូស៊ីធ្លាក់ហើយស្រួលខ្លួនអរគុណសម្រាប់ការធ្វើទុកអញ្ចឹងណាធ្វើទុកអញ្ចឹងអឺគូស៊ីចូលស្តុកហើយអត់ផ្ញើអីវ៉ាន់ឲ្យមនុស្សថ្មីសម្រាប់ចិត្តអូននៅខាងណាអូនណែទិញខាងណាបើអូនឯងផ្ញើលុយគេថ្ងៃណាអូនមនុស្សថ្មីផ្ញើលុយគេថ្ងៃណាសម្រាប់ចិត្តអ
អឺញ៉ាំទៅធ្វើទុកតិចខ្លាំងឬក៏អត់ធ្វើទុកអត់ទៀងបងសំឡាញ់មនុស្សថ្មីគូស៊ីចូលស្តុកហើយអត់ផ្ញើអវ៉ាន់ឲ្យអូននៅខាងណាសំណប់ចិត្តមនុស្សថ្មីសុំលេខទូរស័ព្ទដល់ឯងទិញអវ៉ាន់លេខទូរស័ព្ទខ្លួនឯងណាតោះអូនកុំនិយាយថាគូស៊ីចូលស្តុកអត់ផ្ញើអវ៉ាន់ឲ្យអូនណាក្រុមហ៊ុនអត់មានថាទុកអវ៉ាន់ឲ្យឯងអត់មានលក់អវ៉ាន់ឲ្យឯងអត់មានអូនឯងផ្ញើលុយមកហើយកឹបអវ៉ាន់ឲ្យឯងអត់មានអញ្ចឹងអូនណាប៉ុន្តែក្រែងលោថាអូនឯងទៅផ្ញើអវ៉ាន់លុយងាយមិញឬក៏លុយម្សិលមិញជួនកាអូនឯងនៅឆ្ងាយអញ្ចឹង2ថ្ងៃទៅបានអវ៉ាន់អូនណាប៉ុន្តែអូនកុំភ័យអូនកុំនិយាយថាគូស៊ីចូលស្តុកហើយអត់ផ្ញើអវ៉ាន់ឲ្យអូនសំឡាញ់ណាអូនមើលមុខចែអូនមើលមុខបងណាឬក៏បងសំឡាញ់បងមើលមុខខ្ញុំបងខ្ញុំអត់ចេះបោកគេបងណាហើយបងកុំភ័យថាសម្រាប់ធម្មជាតិបោកអត់បោកឯងតែខ្ញុំខ្លាចតែងឯងទិញចោលណាខ្ញុំខ្លាចតែងឯងមិនមែនទិញខាងក្រុមហ៊ុនសម្រាប់ធម្មជាតិងឯងទិញផ្សេងឬក៏ទិញចំចោលអានេះខ្ញុំអត់ដឹងទេណាបងណាតែបងឯងទិញក្រុមហ៊ុនសម្រាប់ធម្មជាតិបងឯងមិនភ័យទេថាគេអត់ផ្ញើអវ៉ាន់ឲ្យណាបងណាចាអូយអូយអน้องติ๋งน้องติ๋งអីទេផ្អាកមកអាទិត្យកលាខែចាំលៀបម្ដងទៀតលែងអីហើយហើយម៉ែជីនេះកុំភ្លេចណាលៀបឲ្យតិចបំផុតលៀបឲ្យស្ដៅបំផុតហើយ2ថ្ងៃលៀបម្ដង2ថ្ងៃលៀបម្ដងកុំលៀបរងថ្ងៃព្រោះអីស្បែកមុខស្ដៅកុំលៀបរងថ្ងៃព្រោះអីអាហ្នឹងលេបភាពមកណាអ្នកដែលមានស្បែកមុខស្ដៅលៀបស្ដៅបំផុតហើយហាមលៀបរងថ្ងៃលៀប2ថ្ងៃម្លងមួយថ្ងៃ2ថ្ងៃលៀបម្ដង2ថ្ងៃលៀបម្ដងព្រោះអីលេនេះជាប្រភេទលេបភាពមកអញ្ចឹងស្បែកមុខបងប្អូនឲ្យស្ដៅហើយណាកុំលៀបរងថ្ងៃអីស្ពតឆ្អឹងប្រើសារាយគូស៊ីលេជាមួយលេអឺរាជនីស្បែកអារាជនីក្រមុំបកកែបងនងតេងបើសារាយវិញញ៉ាំរាល់ថ្ងៃមកអរគុណនងតេងនងតេងស្ដាប់តាមការណែនាំរបស់ខ្ញុំណាលាប2ថ្ងៃម្ដងហើយផ្អាកកាលាខែសិនមនុស្សថ្មីសុំលេខទូរស័ព្ទឲ្យតេងហើយសុំសួរថាផ្ញើលុយមកថ្ងៃណាមនុស្សថ្មីហើយមិនភ័យថាក្រុមហ៊ុនរបស់ធម្មជាតិបើទិញចំក្រុមហ៊ុនកុំភ័យថាគេបោកគេមិនបោកទេមិនភ័យទេតែបើថាគេលោទៅទិញខាងអ្នកផ្សេងឬទិញចំចោលអានេះមិនដឹងទេតែសុំលេខទូរស័ព្ទមនុស្សថ្មីដើម្បីឲ្យបុគ្គលិកឆែកថាមានបានទិញពីក្រុមហ៊ុនអត់ហើយទិញថ្ងៃណាតែបញ្ជាក់ហើយបញ្ជាក់ទៀតមិនភ័យថាគេបោកទេសុំលេខទូរស័ព្ទហើយបញ្ជាក់ថ្ងៃដែលវេលុយជូនខ្ញុំផងណាបញ្ជាក់ថ្ងៃដែលវេលុយផងមកខ្ញុំគ្រាន់តែខ្មៅអត់កើតអីទេលៀបបានលៀបបានតាតែបើថាធ្វើទុកមិនដឹងទេណាទួយតាកែតួយតួយតាកែអូយបងខ្ញុំគេងម៉ោង4ម៉ោង5ភ្លឺបងខ្ញុំគេងម៉ោង4ម៉ោង5ភ្លឺបងប្អូនអើយកុំតែលាក់លេខទូរស័ព្ទខ្ញុំខ្លាចចោលតាក់តងទៅនិយាយមែនបងប្អូនណាខ្ញុំខ្លាចចោលខ្ញុំខ្លាចតែចោលតាក់តងទៅចាប់ហើយសៃអូនបងញ៉ាំគូស៊ីអស់អស់4កំប៉ុងស្រាប់តែមកដល់វិញបងអស់ដល់3ឆ្នាំហើយចាបងសំណាញ់ថតមួយបងនេះបោះចាំបងរឿនស្រីគាត់ថាស្រីអូនបងញ៉ាំគូស៊ីអស់3អស់4កំប៉ុងស្រាប់តែមករដូវវិញបងអស់រដូវ3ឆ្នាំហើយអរគុណបងអរគុណមកសម្លាញ់អរគុណបងរះដល់គូស៊ីជួយបងប្អូនណាអឺសម្រាប់ហេហៀងសម្រាប់ស្ដីហៀងសម្រាប់សាធុសាធុតោះមនុស្សថ្មីសុំលេខទូរស័ព្ទដែលទិញអវ៉ាន់ផងបងខ្ញុំឲ្យបុគ្គលិកឆែកឲ្យបើឲ្យលេខទូរស័ព្ទជាងខ្ញុំឆែកតាមណាសុផាន់ណាបាភ្នំខ្ញុំឆ្លើយតបវិតាសំណប់ចិត្ត
គូស៊ីខ្ញុំបានបញ្ជាក់ហើយថាគូស៊ីបំបត្តិបញ្ហាសំណាក់ពូកែណាហើយមានប្រម៉ូសិនតែពីច្រើនអឺប្រហែលជាបងស្ដាប់អត់ទាន់តោះមនុស្សថ្មីសូមលេខទូរស័ព្ទផងបងណាសូមលេខទូរស័ព្ទដើម្បីបុគ្គលិកឆៃថ្ងៃស្អែកថាបងបងបានទិញអីវ៉ាន់ក្រុមហ៊ុនទេចានេះសាបងជួនកាលថ្ងៃខ្លះខ្ញុំគេងម៉ោង7ព្រឹកម៉ោង8ព្រឹកមកខ្ញុំគេងអមនុស្សថ្មីនៅនឹងទេមនុស្សថ្មីសូមលេខទូរស័ព្ទដែលបងទិញអីវ៉ាន់បបអត់បងអត់ឲ្យលេខទូរស័ព្ទទេខ្ញុំឆៃអីវ៉ាន់បងតាមណាព្រមិញបងនិយាយថាខ្ញុំអីវ៉ាន់ខ្ញុំចូលគូស៊ីចូលស្តុកមិនក៏ឲ្យអីវ៉ាន់បងចឹងសុំលេខទូរស័ព្ទបងដើម្បីបុគ្គលិកឆែកតើបងសម្លាញ់សុំលេខទូរស័ព្ទមួយថាបងទិញថ្ងៃណាខែណាហើយបងបញ្ជាក់ថ្ងៃវេលាលុយបងវេលាលុយមួយថ្ងៃណាបងណាសុំលេខទូរស័ព្ទបងហើយសុំបញ្ជាក់ថ្ងៃវេលាលុយផងបងគូស៊ីប្រផាសហរដ្ឋអាមេរិកបងសម្លាញ់អូយគូស៊ីអត់ធានារឿងសក់ក្លោទេស្នប់ចិត្តអើយចារឿងសក់ក្លោអត់ហ៊ានធានាទេស្នប់ចិត្តតោះអញ្ចឹងប្រេងបល័យម្ដង25ថែមអូលីម្ដងបងណាប្រេងបល័យម្ដង25ថែមអូលីម្ដងចាប្រេងបល័យម្ដង25ថែមអូលីមួយដុំសំណប់ចិត្តចាអូយហើយបងមនុស្សថ្មីនៅណានៅណីបងបងមិនក៏អត់មកវិញអញ្ចឹងអាខោនបងស្រីដែលមានឈ្មោះមនុស្សថ្មីមិញណាគាត់ថាខ្ញុំគូស៊ីចូលស្តុកមិនកម្ដៅអីវ៉ាន់ឯគាត់តែឥឡូវខ្ញុំសុំលេខទូរស័ព្ទគាត់ក៏នៅទេហើយខ្ញុំឆែកលេខបងឯងតាមណាខ្ញុំឆែកអីវ៉ាន់បងឯងតាមណាតោះចាំបងប្អូនណាប្រេងបល័យអប់ស្បែកឲ្យស្អាតសាច់ចាំបងប្អូនណាចាប្រេងបល័យអប់ស្បែកឲ្យស្អាតឲ្យសឲ្យចាំហើយសម្អកខ្លាញ់ក្បាលពោះការពារសង្វាសម្រាប់អ្នកទាំងនោះបាត់សង្វា1ដប20មកដប30ចុះ5ឡាស25ថែមអូលីម្ដងបងប្អូនណា25ឡាបានពីមុខបងសំឡាញ់25ឡាបានពីមុខបងសំឡាញ់ណាចាយកបងប្អូនរួនប្រម៉ូសិននេះគ្នាណាប្រម៉ូសិនរួនចាសុំលេខទូរស័ព្ទសុខក្នុងក្រេ391បងសំឡាញ់តោះអូខេអញ្ចឹងឥឡូវសុំប្រម៉ូសិនសម្រាប់សមាគមគូស៊ីម្ដងទៀតបងប្អូនណាសម្រាប់បងប្អូនដែលឈឺឬដងបាក់ចាឬដងបាក់ដោះសាច់កំពុងកោដោះសាច់ច្មោះឆ្នាំបងល្អណាស់ប្រើទៅសាច់ស្អាតចាគូស៊ីញ៉ាំទៅសាច់ស្អាតទេបងប្អូនណាបញ្ជាក់ជូនបងប្អូនឲ្យហើយខ្ញុំខ្លាចបងប្អូនឲ្យបានដឹងថាចាអរគុណបងតូចតាកែចាកូនខ្ជិញញ៉ាំគូស៊ីល្អណាស់បងប្អូនណានេះដូចគាត់និយាយអញ្ចឹងថាគូស៊ីល្អណាស់ញ៉ាំទៅសាច់ស្អាតចាបញ្ជាក់ជូនបងប្អូនណាគូស៊ីញ៉ាំទៅសាច់ស្អាតក្មេងជាងវាក់ងាយចាស់កាត់បន្ថយជួមឈាមបានទៀតណានេះអឺគាត់និយាយថាថ្នាំបងល្អណាស់ប្រើទៅសាច់ស្អាតចាបញ្ជាក់ជូនបងប្អូនណាគូស៊ីមិនត្រឹមតែបំបត្តិបញ្ហាជំងឺក្នុងរាងកាយទេគឺជួយឲ្យសាច់ស្អាតក្មេងជាងវាក់ងាយចាស់ជំនួយសក់ជំនួយកញ្ចក់ជួយឲ្យសក់ដុះវែងលឿនចាហើយកាត់បន្ថយជួមឈាមបានទៀតណាគូស៊ីចាបញ្ជាក់ជូនបងប្អូនឲ្យហើយញ៉ាំទៅបាត់បញ្ហាឬដងបាត់ដុសសាច់ច្មោះដុំគីឈឺក្បាលឈឺក្រពះឈឺវៀនស្ពុកដៃស្ពុកជើងឈឺសន្លាក់ណាហើមដៃហើមជើងសាច់ស្អាតក្មេងជើងវែងមិនងាយចាស់ជំងឺសក់ជំងឺកញ្ចក់ជួយសក់ដុសវែងលឿនកាត់បន្ថយការជ្រុះសក់មានញ៉ាំមានអ្នកញ៉ាំទៅសក់ដុសវែងទីក៏មានដែរតើហេតុនេះទាំងអស់ណាដឹងណាចាអញ្ចឹងគូស៊ីល្អខ្លាំងមែនតើបងប្អូនណាចាអូយថាវីសួស្តីថាវីអូរ៉ាវីអូ my god រ៉ាវីអរគុណរ៉ាវីម៉ាណាជួយសួរឃើញតើសំណប់ចិត្តគូស៊ីម្ដងប្រហែលសំណប់ចិត្តបង33
ីចុះសល់38បងខ្វះជាតិអរម៉ូនហូបបានតាភីប្រៃថ្បៃចាអបងខកបងខយឃើញតាបងសម្លាញ់អរគុណដាវីថ្លាំងអរគុណដាវីថ្លាំងអរគុណសិអូនឃើញតាបងគូស៊ីលៀមមួយថ្ងៃប្រហែលដងប្រហែលគ្របចាចាមានកណ្ដាស់ណែនាំសំណប់ចិត្តអាលាក់ប្រេងបល័យលៀបអត់លំមបាននេះតាអូនឯងរត់ដល់អូមិនក៏រត់អត់លំមចាលាក់ចាស់រត់លំមខ្លាំងណាលាក់រត់ថ្ងៃដំបងលំមខ្លាំងលំមឡើងចាំងយំណាចុងមិនក៏រត់អត់លំមអូនឯងរត់ដល់មែនដល់ពេលបងប្អូនរត់ប្រេងបល័យអត់លំមខ្ញុំឈ្ងល់ញីមែនណាខ្ញុំញីមែនហើយចាំចំណាំមើលអ្នកដែលរត់លំមណាស្រក់លឿនណាតែបើរត់អត់លំមអត់ងាយស្រួលអីប្រេងបល័យណាចាំចំណាំមើលអ្នករត់លំមស្រក់លឿនណានេះអូអាហួយសាច់ស្អាតហើយអស់មុនពីលើមុខទៀតអាហួយអារឿងមុននឹងចាក់ហៀននិយាយណាព្រោះអីមានអ្នកខ្លះបាត់អ្នកខ្លះបាត់ណាហើយមានអ្នកញ៉ាំគូស៊ីបាត់មុនអស់មុនទៀតតែខ្ញុំហៀននិយាយឯងព្រោះអីអ្នកខ្លះបាត់អ្នកខ្លះបាត់អញ្ចឹងកុំឲ្យគាត់រហឿងខ្ញុំអាហួយអរគុណអាហួយសាច់ស្អាតហើយអស់មុនពីលើមុខទៀតអរគុណសំណាប់ចិត្តថតមួយសិនថតមួយនេះរត់យូរចុកដៃអលាក់អូនឯងមានគ្រូសាននៅអូនឯងមានគ្រូសានឯងឲ្យគ្រូសានឯងតែចារត់ខ្លួនឯងចារត់ខ្លួនឯងចុកដៃមែនតែទ្រាំមើលសិននេះអាហួយក៏ថាសាច់ស្អាតហើយអស់មុនពីលើមុខទៀតបងចាអរគុណអាហួយហ្នឹងឯងមានបងប្អូនខ្លះហូបទៅបាត់មុនអកម៉ូនណាមុនអកម៉ូនហើយជួមឈាមណាគ្រូស៊ីជួយបានច្រើនចំពោះសម្រងបងប្អូនណាចំពោះសម្រាប់បិទមុខកិនបិទមុខរងថ្ងៃស្អាតណាកិនដាក់ចូលថ្មិញឈឺថ្មិញក៏បាត់ដែរប៉ាកាយណាបងប្អូនណាប៉ាកាយខ្លាំងរឿមកលមងកិនទលៀបក៏បាត់ដែរចាគឺជួយបានច្រើនណាអរគុណបងគូស៊ីជួយបានច្រើនមែនតើអសីណាក់ឆាតបសំណប់ចិត្តស្អែកបានគេតបសំណប់ចិត្ត5កំប៉ុងប្រហែល5កំប៉ុងដូចជា190សំណប់ចិត្តហើយមានការថែមច្រើនទៀតសីពៅអញ្ចឹងខ្ញុំនិយាយពេញបល័យខ្ញុំរត់រមាស់ណាខ្ញុំរត់លមាស់ណាស់រមាស់ខ្លាំងហើយអ្នកដែលរត់ព្រៃលមៃអេព្រៃលមៃអ្នកដែលរត់ព្រៃបល័យលមាស់ខ្លាំងហ្នឹងគឺស្រក់លឿនណាបងប្អូនស្រក់លឿនខ្លាំងចាអញ្ចឹងបងប្អូនកុំភ្លេចណាព្យាយាមរត់យ៉ាងណាក៏ដោយរត់ឲ្យមកតំហឹងកុំបង្អង់ដៃហើយពេលព្រឹកកុំភ្លេចពាក់ហ្គែនបាន3ទៅ5ម៉ោងបន្ថែមទៀតអាហ្នឹងស្រក់លឿនណាព្រៃបល័យហ្នឹងបងប្អូនណាជែកជូនបងប្អូនតោះឥឡូវមកមើលប្រម៉ូសិនសារាយសមុទ្រគូស៊ីសិនបងប្អូនណានេះប្រម៉ូសិនសារាយសមុទ្រគូស៊ី2កំប៉ុង86ចុះសល់ជិត6ហើមជើងហូបប្រមាណកំប៉ុងបាត់អបងសូរងបាត់មកតែដឹងប្រមាណកំប៉ុងបាត់មកណាអត់ហ៊ានធានាបងសំឡាញ់ជែកជូនណាហើមជើងប្រមាណកំប៉ុងបាត់អត់ហ៊ានធានាបងសំឡាញ់ដុំសាច់ក្រោម10បាត់តាអូនបាត់ប៉ៅបាត់ចាបងគូស៊ីនេះហៅម៉ាក់ម៉ាណាអូហូយម៉ាណាពិតជាអ្នកគ្រប់គ្រងមែនទឹកដឹងគូស៊ីនេះម៉ាណាចាដែរនិយាយឈ្មោះគូស៊ីនេះណាណៃដឹងម៉ាណាតែណៃតាមដានណាស់ម៉ាណាគូស៊ីនារីឈុតតូច35បាន2មុខសំណប់ចិត្តឈុតធំ65បាន4មុខសំណប់ចិត្តម៉ាណាអរគុណសំណប់ចិត្តគូស៊ីនារីតោះឈុតកំមុំលោកមិចដែរចាយចានារា35ម្លាបាន2មុខ65ម្លាបាន4មុខសំណប់ចិត្តតោះគូស៊ី2កំប៉ុង86សំណប់ចិត្តណា2កំប៉ុង86ចុះ10ម្លាសល់ចិត្ត6ចុះ10ម្លាសល់ចិត្ត6ថែមម៉ាសារ៉ាជាបាជួយជូន1ប្រអប់ម៉ាសារ៉ាជាបាជួយថែមជូន1ប្រអប់ចាតោះឥឡូវបងមើលឈុតធំ
ចង់ឲ្យបងមនុស្សថ្មីមិនអត់នៅអត់មកតបអញ្ចឹងឲ្យជ្រកអវ៉ាន់គាត់មិនទៅលោកតោះកូនងាទៅកាក់ខ្សោយអ3ខែណាហូបបានបងតែខ្លាចបងនេះស្រាងបន្តគាត់ហូបអីខ្ញុំខ្លាចគាត់ធ្វើទុកបងបើកូនខ្ញុំកូនខ្ញុំញ៉ាំតាំងពី3ខែខ្ញុំកិនអីមកឲ្យញ៉ាំសារាយស្មុតតាំង3ខែតែគាត់អត់ខ្សោយអញ្ចឹងគាត់ហូបអត់អីណាអត់ធ្វើទុកណាបើក្មេងៗធ្វើទុកខ្សាក់ខ្សោយខ្លាចធ្វើទុកគាត់ទ្រាំបានអញ្ចឹងមិនតាន់ឲ្យគាត់ហូបទេបងតោះបងខេចាបងសំឡាញ់ឆាតចុះភ័យបងសំឡាញ់តោះនេះអឺខូស៊ី1 2 3 4 4កំប៉ុងណា4កំប៉ុង172ខ្ញុំរឹករមាស់ដែរយ៉ាសុបកូនភ្លោះរឹករមាស់ឲ្យបងសក់សក់នៅបងឃើញលទ្ធផលនៅបងឯងរឹករមាស់បានអ្នកគ្នាត្រូវមិញខ្ញុំរឹករមាស់ខ្លាំងណាវ៉ាន់មានអ្នកហូបបាត់តែបាត់មុនរហូតមិនបងអាចដឹងទេអូនមកនៅតែមានអ្នកហូបទៅបាត់មុនគាត់ឲ្យ feedback តោះនេះខូស៊ី4កំប៉ុង1 2 3 4 4កំប៉ុង172 172ដុល្លារហូបបាន4ខែទៅ8ខែចុះតម្លៃនៅសម152ឯងចាំ4កំប៉ុង152ថែមសួរយូហាអត់ចោលជាងអូនសម្លាញ់អូយបងសូនីបងសម្លាញ់ចិត្ត comment ច្រើនខ្ញុំ like ទូរស័ព្ទពីរបងណានេះ4កំប៉ុង152តម្លៃពេញ172 172ចុះនៅសម152 152ថែមថែមរាជនីស្បៃសមួយរាជនីស្បៃសថែមជូនមួយសប៊ូអូលីថែម2សប៊ូអូលីថែម2ប្រេងប្រឡៃសម្រាប់ខ្លាញ់ក្បាលពោះថែម1នេះឈុត100 152បានច្រើនមកណានេះតម្លៃពេញ172ចុះនៅសម152ហើយថែមអញ្ចឹងថែមបានច្រើនមុខអញ្ចឹងណានេះ1 2 3 4 5 6 7 8បាន8មុខណាតែ152ហូបបានយូរបងសំឡាញ់ហូបបានយូរចាហេបូរ៉ាឈុតបងកំប៉ុងថែមមេជីបានអត់បងសំឡាញ់ឆាតចូលផេសិនបងសំឡាញ់ចាដារីកាបងសំឡាញ់ចិត្តអូនឆាតចូលផេវិកបងសំឡាញ់ឆាតចូលផេវិកបងសំឡាញ់ចិត្តណាតម្រងនោមអាលិកស្បូនហូបបាត់តាសំណប់ចិត្តវឌ្ឍនាមានអ្នកបាត់ច្រើនតាភិរុនវឌ្ឍនាមានអ្នកបាត់ច្រើនតាអូជីលីវៃខ្ញុំយកមកពីផ្ទះចាក់មានកដាស់មើលទេអូនអូនឯងញ៉ាំខ្លួនឯងមែនញ៉ាំព្រឹក2ល្ងាច2អូនជីលីញ៉ាំព្រឹក2ល្ងាច2ចានៅកំពតបងសំឡាញ់ឆាតចូលផេ1បងសំឡាញ់អើជិលីអូនឯងញ៉ាំព្រឹក2ល្ងាច2បើធ្វើទុកបថយនៅសព្រឹកនៅសារព្រឹក1ល្ងាច1បាត់ធ្វើទុកទេឡើងព្រឹក3ល្ងាច3អូនណាចាវារៀងពិបាកផងធ្វើទុកតាពិបាកខ្លាំងផងធ្វើទុកតោះអូខេបងប្អូនចាខ្ញុំរឹករមាស់ខ្ញុំរឹករមាស់អដឹងខ្ញុំឈប់អើយបងអើយសុខកូនភ្លោះបងសំឡាញ់ហើយអ្នករឹករមាស់ហ្នឹងអានឹងគេស្រក់លឿនបងណាតែបងរឹករបាន20នាទីបងណាខ្ញុំរឹករមាស់អដឹងខ្ញុំឈប់រឹកសុបកងភ្លោះបងម៉ែរឹតឲ្យលមាស់តែធ្វើម៉ែបាន15ទៅ20នាទីចង់សួរថារឹតមិនបានលមាស់អូបងខ្ញុំហ่ะខ្ញុំរត់មិនចេះរត់នៅមកអស់ចិត្តហើយខ្ញុំរត់ដៃនេះទៀតរត់អានេះអស់ចិត្តរត់នៅទៀតរត់ឲ្យបាន15ទៅ20នាទីឲ្យលមាស់លមាស់ហ่ะអូខេឲ្យតែលមាស់ហ่ะអូខេឯងឲ្យតែលមាស់គឺអូខេលមាស់ឡើងឈឺហើយលមាស់ពិបាកនិយាយលមាស់អារឹតដំបងគឺលមាស់ខ្លាំងណាលមាស់ឲ្យតែលមាស់គឺជោគជ័យឯងពេលយប់អូខេគេងទៅពេលព្រឹករមាស់រឹតរមាស់ឲ្យអូខេបងពាក់ gain ពាក់ gain 3ទៅ5ម៉ោងណា3ទៅ5បងសួរជំរាបសួរបងអ៊ុំសួរបងសួរបងសួរបងចាអើអញ្ចឹងបងរឹតអញ្ចឹងទៅឲ្យរមាស់15ទៅ20នាទីពេលយប់បងគេងពេលព្រឹកបងពាក់ gain ពាក់ gain បាន3ទៅ5ម៉ោងណាបងធ្វើអញ្ចឹងកាលាខែទៅមួយខែគឺបងអាចទទួលបានលទ្ធផលហើយចាសក់តិចសក់ច្រើនអញ្ចឹងណាចា
អអាមួយតមបងអា4មុខហ្នឹងគឺតមជីចំបងហើយបងមានជឿអីគឺតមផ្សេងតាមតិចតួចតិចតួចតាមហ្នឹងទេបងណាតោះអាស្រីអាស្រីឃូស៊ីនៅចុះតម្លៃដដែលតោះអស្រីគឺតម្លៃដដែលអត់ឡើងទេនៅតែបន្តការចុះតម្លៃដដែលអស្រីចាចឹងព្រៃណាឃូស៊ីនៅតែបន្តការចុះតម្លៃជូនបងប្អូនដដែលចាអឌីរ៉ានីបងឌីណារីបងសំឡាញ់ហូបឃូស៊ីគឺធ្វើទុកកុំផ្អាកបងណាហូបបន្តទៀតទៅបថយគ្រាប់បងបថយគ្រាប់ហូបតិចតិចវិញមកបងណាចាអបងលេបអស់4កំប៉ុងហើយនៅតែហើមទៀតបថយគ្រាប់បងផ្អាកមួយអាទិត្យបងសួររងផ្អាកមួយអាទិត្យហើយចាប់ដើមហូបឡើងវិញឲ្យតិចបំផុតចាអូអូខេខ្ញុំអេសឡាអូយបងសំឡាញ់ហើយខ្ញុំដំបងលមោះខ្លាំងតែខ្ញុំត្រង់អត់អេសខ្លាំងទេបងតែអេសទៅស្នាមពោះបងណាបងសួររងបងផ្អាកហូបមួយអាទិត្យហើយចាប់ដើមហូបឡើងវិញឲ្យតិចបំផុតហូបទឹកឲ្យបានច្រើនបងអូនណាបងណាបងឲ្យបងលមោះវាយលមោះខ្លាំងដូចខ្ញុំដែរញោមលមោះខ្លាំងណាលមោះខ្លាំងអឺបងញ៉ាំស្រាមពេលបងហូបស្រាហើយមុននឹងហូបស្រាបងហូបសណ្ដែកសម្បត្តិគូស៊ីសិនបងហូបអត់ងាយស្វឹងទេបញ្ជាក់ណាសណ្ដែកសម្បត្តិគូស៊ីបងហូប3ទៅ5គ្រាប់ហើយបងទៅញ៉ាំបាយអត់ងាយស្វឹងទេបងអត់ងាយស្វឹងទេណាវាប្រសាជឿស្វឹងបានខែបងប្អូនអញ្ចឹងកុំភ្លេចណាប្រម៉ូសិនសណ្ដែកសម្បត្តិគូស៊ីបញ្ចុះតម្លៃជូនបងប្អូននៅតែបន្តការចុះតម្លៃជូនបងប្អូនដែរព្រោះអីទើបចូលស្តុកស្អែកចូលស្តុកបងប្អូនណាស្អែកសណ្ដែកសម្បត្តិគូស៊ីចូលស្តុកស្អែកសារាយសម្បត្តិគូស៊ីចូលស្តុកអញ្ចឹងខ្ញុំប្រម៉ូសិនយកនេះឲ្យហើយនៅតែបន្តការចុះតម្លៃជួយបងប្អូនដដែលអូនញ៉ាំគូស៊ីតមខ្លះតមតែកាហ្វេស្រាប្រៃបងឲ្យតមតាមជំងឺទៀតបងជំងឺអីគឺតមតាមនឹងមុខ2មុខឬ3មុខទៀតបងណាចាអូខេបងប្អូនអញ្ចឹងបងប្អូនយកផាយសម្រាប់សម្បានទៅបងប្អូនណាចាបើយើងផ្អាកលៀបមុខអញ្ចឹងអូអត់មានបញ្ហាអីណងទីងណងអូនឯងកុំភ្លេចណាអូនឯងផ្អាកលៀបមួយអាទិត្យហើយអូនឯងលៀបវិញម្ដងទៀតអូនឯងលៀបឲ្យស្ដើងបំផុតស្ដើងផុតហើយអូនឯងលាប2ថ្ងៃម្ដង2ថ្ងៃម្ដង2ថ្ងៃម្ដងហាមលាបរាល់ថ្ងៃអ្នកមុខស្ដើងមិនអាចលាបច្រើនបានទេសំណប់ចិត្តណាព្រោះអីវាជាប្រភេទព្យាបាលសំណប់ចិត្តណាน้องណាน้องទីងជាប្រភេទព្យាបាលសំណប់ចិត្តនេះជាប្រភេទព្យាបាលសំណប់ចិត្តណាចាបញ្ជាក់ជូនបងប្អូនណាអមេជីបងប្អូនទីងឲ្យហើយទៅវគ្គក្រោយលែងមានទៀតហើយគឺមានខ្លងទូចទូចវិញហើយសារតែបងប្អូនសំណពោឲ្យមានលេខ្លងទូចទូចអញ្ចឹងខ្ញុំបញ្ជាក់ជូនអាខ្លងធំនេះបងប្អូនទិញឲ្យមួយរយៈទៀតលែងមានហើយអតិជនចាស់ណាអតិជនចាស់ដែលរៀបលែងនេះស្អាតណាបញ្ជាក់ជូនទិញទុកឲ្យហើយទៅមួយរយៈពេលទៀតអស់លែងមានអាហ្នឹងទៀតហើយគឺមានខ្លងទូចទូចវិញចង់ចំណៃបងទិញអានេះហើយដឹងមកទេបងប្អូនលែងខ្ញុំ30ក្រាម30ក្រាមហើយ4មុខណាលក់4មុខតែ65ដុល្លារទេមានអ្នកស្រីថាថ្លៃតែគាត់ដឹងទេថាលេដែលគាត់ទិញធូធូថ្លៃហ្នឹងគឺអត់ចំណោះអត់មានអត់មានចំណោះ30ក្រាមដូចរបស់ខ្ញុំទេលេរបស់ខ្ញុំ30ក្រាមណាបញ្ជាក់ជូនណា30ក្រាមគឺចំណោះច្រើនណាស់អត់ថ្លៃទេតែគាត់អត់ដឹងគាត់ច្រឡំហីថាលេថ្លៃណាបើទិញលេមួយអូលីវមួយតែ35ដុល្លារទេហើយ30ក្រាមតែគាត់អត់ដឹងណាភិកចាំងគឺគាត់អត់ដឹងហ្មងគាត់អត់បានយល់ត្រង់ហ្នឹងទេអញ្ចឹងអីទេខ្ញុំបញ្ជាក់ជូនណាអតិជនចាស់ទិញទុកឲ្យហើយទៅតិចទៀតខ្ញុំលែងចេញលេខ្លងធំឲ្យគាត់ហើយខ្ញុំចេញខ្លងទុយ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 គាត់វិញអានេះខ្ញុំដេញជើងភៀវ135ដុល្លារថែមអូលីម្ដងតែ35ដុល្លារហើយចំនួន30ក្រាមគាត់ថាថ្លៃ
តែគាត់មើលចំណុះឲ្យ30ក្រាមគាត់ថាលេគេលក់ថោកថោកបងមកឲ្យមើលលេគេចំណុះគេប្រមាណហើយលេខ្ញុំប្រមាណចាំអីទេលេហ្នឹងតិចទៀតខ្ញុំលេមានហើយខ្ញុំលេលក់ចំណុះធំអញ្ចឹងហើយខ្ញុំលេលក់ចំណុះច្រើនច្រើនខ្ញុំលក់អាចចំណុះទុយឲ្យគាត់វិញ5ក្រាម10ក្រាម15ក្រាមហ្នឹងខ្ញុំលក់អាហ្នឹងគាត់វិញអាហ្នឹងគាត់លេស្រែថ្លៃហើយអញ្ចឹងណាតាមឲ្យទាន់ភៀវអញ្ចឹងអតិជនចាស់ទិញទុកអាហារឲ្យស្នប់ចិត្តណាបញ្ជាក់ជូនភេសអូនបងធម្មជាតិមែនចាគាត់ញ៉ាំតែល្អចឹងសាក់មកពងចាបងដារីកាបងសម្លាញ់ភេសហ្នឹងបងសម្លាញ់ចាអូសុកកូនភ្លោះបងសម្លាញ់ញុំកំងរាជនីកំមបងសម្លាញ់បានតម្លាក់លេងនៅបងសម្លាញ់សុកកូនភ្លោះបើបានតម្លាក់លេងនៅក្នុងភេសនៅបងសម្លាញ់បើបានតម្លាក់លេងហើយប្រហែលជា10ថ្ងៃទៀតគេតាក់តងទៅបងណា10ថ្ងៃទៀតបានចូលស្តុកបងណារដ្ឋាតាក់ស៊ីកូនខ្ចីញ៉ាំប្រមាណខែអូកូនខ្ចីបានប្រមាណខែអាចញ៉ាំអាចកូនខ្ចីបានប្រមាណខែអាចញ៉ាំបានអូយបងគូស៊ីណាបងអ្នកកូនខ្ចីហូបល្អណាស់គូស៊ីអ្នកកូនខ្ចីហូបល្អណាស់បងសម្លាញ់ណាអត់មានកំណត់ថាប្រមាណខែបញ្ញាបានគឺហូបទៅល្អណាស់កូនខ្ចីតម្រូវច្រើនមែនតាបងច្រើនមែនតាបងនងទីងហ្នឹងឯងច្រើនមែនតាបងលៀបសរោបអស់ពីដបហើយនៅមេជាតាន់អស់ផងហ្នឹងឯងនងអូនឯងអូនឯងអតិជនអូនឯងដឹងឯងថាចំណោះវាច្រើនតែបងប្អូនខ្លះក៏អត់យល់អញ្ចឹងឯងក៏ថាលេថ្លៃជាងគេអឺ30ក្រាម35ដុល្លារថែមអូលីម្ដងក៏ថាថ្លៃអត់អីទេបងតិចទៀតខ្ញុំដាក់5ក្រាមឯងនេះសូនីបងអាយតេជុនតែមកថាថ្លៃឯងបងសូនីក៏ថាអត់ថ្លៃទេអូនសម្លាញ់បងសូនីចេះបងថាបងឡងហួតមេជីកលៀបបានយូរណាស់បងដាក់តិចតិចលៀបបានពេញមុខហ្នឹងឯងអូមកសុបកូនភ្លោះមក10ថ្ងៃទៀតបើមានតិចរួចហើយតិចថ្ងៃមិញបងបូរិនអើអតិជនចាស់គឺតិចឲ្យហើយតែខ្ញុំប្រកាសជូនអតិជនចាស់ឲ្យហើយអតិជនចាស់បងតិញមេជីកទុកឲ្យហើយទៅបងសម្លាញ់តិចទៀតលេងមានអាហ្នឹងហើយមានខ្លងទូចវិញមានខ្លងទូចវិញបងសម្លាញ់ណាចាចាអតិជនចាស់បងតិញទុកឲ្យហើយណាបងសម្លាញ់ណាតិញទុកឲ្យហើយបងសម្លាញ់តិចទៀតលេងមានហើយចាមីមីកូនប៉ាស្ដីមីមីបងសម្លាញ់ពិបាកបត់ជើងធំសាលបងបងគូស៊ីជួយបានបងសម្លាញ់បងសេអូនយកគូស៊ី210បងសម្លាញ់ឆាតចូលភ័យបងសម្លាញ់ឆាតចូលភ័យបងសម្លាញ់ចាអកូនទូចបងមិនខ្ញុំប្រាអត់ត្រូវអញ្ចឹងបងអូនឯងប្រើម៉ាដបឲ្យស្នប់ចិត្តប្រើម៉ាដបឲ្យស្នប់ចិត្តបញ្ជាក់ជូនអ្នកខ្លះស្រក់លឿនអ្នកខ្លះយូរឃើញស្រក់អញ្ចឹងអត់ទៀងដូចគ្នាណាស្នប់ចិត្តណានិយាយចំប្រយោជន៍ផលអីក៏ដោយអ្នកខ្លះឃើញផលលឿនអ្នកខ្លះយូរឃើញផលណាអត់ដូចទេស្នប់ចិត្តអត់ដូចគ្នាណាប្រេងបល័យមែនបើប្រើម៉ាដបឯងបើអូនឯងរឹតរមាស់អត់ភីជ្រើបងប្អូនរឹតអត់រមាស់មានអ្នកខ្លះរឹតរមាស់អ្នកខ្លះរឹតអត់រមាស់អ្នកខ្លះរឹតដល់អ្នកខ្លះរឹតដល់ឯងស្នប់ចិត្តចាអរគុណបងឆាតទៅពេកបងមានឆ្នាំលើអសអត់ only ឆ្នាំលើអសមានឯអូនតែតិចតិចមាន collagen លើអសតិចតិចមាន collagen វីតាមីនញ៉ាំអសតែធ្វើតេស្តសិនធ្វើតេស្តសបានលក់បើធ្វើតេស្តអសលក់ឯងស្នប់ចិត្តអើភីរមខ្ញុំផឹកអស់មួយកំប៉ុងស្រួលខ្លួនច្រើនណាស់ឥឡូវល្ងាចនឹងកំងពីរកំប៉ុងទៀតហើយអរគុណភីរមអរគុណបងសម្លាញ់ស្រួលខ្លួនបានធូរបញ្ហាគេបងបានធូរបញ្ហាជាអីបងជួយប្រាប់ផងបងណាមិនមិនឆ្នាំលក់មិនបងពីរកំប៉ុង76ស្នប់ចិត្តពីរកំប៉ុងតម្លៃពេញ86ពីរកំប៉ុង86ចុះ10ដុល្លារសល់76ថែមម៉ាសរ៉ាជាបានជួយជូនម្ដងអាមកប្រអប់ម៉ាសរ៉ាជាបានជួយថែមជូនមួយប្រអប់ចា4កំប៉ុង172
4កំប៉ុង172ចុះ20ដុល្លារជូននៅសម152 152ថែមសាប៊ូអូលីវ2ដុំប្រេងបល័យថែមជូនមួយដបរាជិនីស្បៃសថែមជូនមួយឈុតនេះបងប្អូនណាចាចាអូនឯងល្មមអត់អេល្មមអត់រត់អូនឯងរត់អត់ល្មមមែនអូនរត់អីល្មមបើបានសក់លឿនបើនេះ2កំប៉ុង86ចុះសល់76ថែមម៉ាស់សារាយព្យាបាលជួយមួយ4កំប៉ុង172ចុះនៅសល់152ថែមសាប៊ូលីវ2ដុំភេងបល័យ1រាជិនីស្បៃសមួយបងណាចាខ្ញុំប្រើទាំងមេជីកទាំងឃូស៊ីល្អប្រើខាងណាអរគុណអូនពិសិដ្ឋអរគុណបងសំឡាញ់មេជីកទិញទុកឲ្យហើយបងណាទីទីលែងមានកន្លងធំមួយបងអតីតជនចាស់បងសំឡាញ់លៃលៃអរគុណលៃលៃចាហើយបងសូនីបងសំណប់ចិត្តអូនអើយបងសំណប់ចិត្តបងសូនីឲ្យតែបងប្អូនពងឆ្នាំញ៉ាំឆ្នាំសមុទ្រខ្ញុំអត់ចង់ញ៉ាំខ្ញុំអត់ចង់អីខ្ញុំអត់ចង់លុកខូស៊ីអោសោះហ្មងហើយថតមួយសិនខ្ញុំប្រើទាំងមេជីកនិងខូស៊ីល្អប្រើខ្លាំងណាស់អរគុណបងសំឡាញ់ចាអញ្ចឹងបងប្អូនចាមេជីកនេះតិចទៀតឡើងមានអាខ្លងធំហ្នឹងណាអញ្ចឹងបងប្អូនអតិជនចាស់ទិញទុកឲ្យហើយបញ្ជាក់ជូនណាទិញមេជីកនេះទុកឲ្យហើយទីទៀតលែងមានអាធំនឹងហើយមានតែទុយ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 វិញអញ្ចឹងបងប្អូនចង់ចំណេញបងទិញឲ្យហើយណាអានេះគឺចំណេញណាចំណោះវាច្រើនដល់30ក្រាមហើយធូរថ្លៃមែនតែនបងប្អូនទិញទុកឲ្យហើយបញ្ជាក់ជូនបងប្អូនណាខ្ញុំប្រាប់អតីតជនចាស់ខ្ញុំមកហើយអតីតជនចាស់អើយទិញគូទិញមេជីកទុកឲ្យហើយទៅបងចាមុខខ្ញុំមានមុនសាច់ហើយមុខជ្រួយមុខជ្រួយអឺម៉ាស់សារាយព្យាបាលជ្រួយបងចាបងឌីបងដារីកាសំណក់ចិត្តឆានចូល Facebook សំណក់ចិត្តអូនអឺមេជីករើសស្បៃមុខបងប្រើត្រូវទឹកទាំងអស់ហ្នឹងតែគាត់ថាធ្វើទុកបងស្អប់ប្រើជីកកាត់ពីមុនមកធ្វើទុកហ៎បងសម្លាញ់ធ្វើទុកខ្លាំងអញ្ចឹងបញ្ជាក់ជូនណាអតិជនចាស់ទិញមេជីកទុកអាហារបងណាទិញមេជីកទុកអាហារតិចទៀតឡើងមានហើយតិចទៀតឡើងមានអាហ្នឹងហើយទិញជាខ្លងទុយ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 វិញចាអាណា BMC ដល់សាច់ចំោបកាយតសំណក់ចិត្តបកាយអូនបកាយខ្លាំងតាអូខេបងប្អូនជួយពួកបងប្អូនរ៉ូស៊ីមានបានសម្បិនល្អទាំងអស់គ្នាបងសម្រាប់សម្បានទៅបងសម្លាញ់ណាចាជំរាបលាស្នាងល្អទាំងអស់គ្នាបងមកចឹងអូនបងសូនីមានមូលហេតុបងសម្លាញ់សម្បិនល្អទាំងអស់បងប្អូនណាចាជួយពួករ៉ូស៊ីមានបានទាំងអស់គ្នាចាជំរាបលាកុំភ្លេចណាគូស៊ីចូលស្តុកឲ្យបងរួចរាន់ទុកឲ្យហើយ